ព្រះធម៌ទេសនាដែលនឹងត្រូវលើកយកមកសម្ដែងក្នុងទីនេះមិនឲ្យខុសអំពីដំណើរទំនងនៃកម្មវិធីបុណ្យឡើយត្បិតថាកម្មវិធីបុណ្យនេះឲ្យឈ្មោះថាបុណ្យទក្ខិណានុបទានជាកិច្ចបងប្អូនកូនចៅផៅសន្តានរស់រានមានជីវិតនៅគោរពប្រតិបត្តិទំនុកបំរុងផ្ចង់ផ្ដើមតបស្នងសងគុណអស់លោកមេដាបៃតាគាត់រស់រានមានជីវិតនៅកូនចៅតែងទំនុកបំរុងផ្ចង់ផ្ដើមទៅដោយតួនាទីរបស់កូនទាំង5យ៉ាងដែលគេហៅថាកូនចៅតែងទំនុកបំរុងផ្ចង់ផ្ដើមថាតោនេសង្ឃរសាមិគាត់ធ្លាប់ចិញ្ចឹមទំនុកបំរុងយើងយើងចិញ្ចឹមបីបាច់ថែរក្សាគាត់វិញកិច្ចចាំងនេសង្ឃរសាមិបើគាត់មានកិច្ចរវល់ឯណានីមួយកូនចៅមកជួយធ្វើកិច្ចការនោះក៏លវាងសង្ឃបេសាមិគោរពប្រតិបត្តិឲ្យល្អត្រឹមត្រូវក្នុងនាមជាអ្នកថែរក្សាវពូជពងវងត្រកូលរបស់គាត់កុំឲ្យខ្ចាត់បាត់បង់ទៅទាយាជាងបដិបជាមិប្រតិបត្តិឲ្យល្អជាអ្នកទទួលយកទ្រព្យសម្បត្តិគេអកពីម៉ែពីឪកុំយកមកបំផ្លិចបំផ្លាញទក្ខិណងអនុបទសាមិបើគាត់បាក់បែកចែកឋានទៅហើយកូនចៅត្រូវបំពេញតួនាទីទី5ចុងក្រោយដែលហៅថាទក្ខិណងអនុបទសាមិគឺត្រូវធ្វើទក្ខិណានុបទានឧទ្ទិសផលជូនទៅតួនាទីរបស់កូនទាំង5យ៉ាងនេះបើលោករួមដោយខ្លីមាន3យ៉ាងទី1គេហៅថាជាកិច្ចគឺអាយុវឌ្ឍនកិច្ចឬក៏ហៅថាជីវិតមហកិច្ចកូនចៅចិញ្ចឹមបីបាច់ថែរក្សាជីវិតគាត់ឲ្យរស់អាយុវឌ្ឍនកិច្ចនាំគ្នាធ្វើកិច្ចធ្វើបុណ្យជូនគាត់ដើម្បីចម្រើនបច្ចុប្បន្នជាកិច្ចកតញ្ញូទក្ខិណានុបទានកិច្ចពេលគាត់ស្លាប់ហើយក៏នាំគ្នាធ្វើជាទក្ខិណានុបទានឧទ្ទិសផលកុសលផលបុណ្យនេះជូនទៅទៀតបើសម្ដែងអំពីកតញ្ញូទៅវិញកូនចៅមានធម៌កតញ្ញូគេថាកតញ្ញូមាន3និច្ចកតញ្ញូ1កាលកតញ្ញូ1បកាសនៈកតញ្ញូ1និច្ចកតញ្ញូដឹងគុណជានិច្ចនៅជាមួយឪពុកនៅជាមួយម្ដាយបាយទឹកព្រឹកល្ងាចទំនុកបំរុងផ្ចង់ផ្ដើមអានឹងជានិច្ចកាលឯកាលកតញ្ញូកូនចៅទៅនៅឆ្ងាយឆ្ងាយយូរយូរមកជួបមកជុំពុកម៉ែម្ដងដូចជាខែចូលឆ្នាំខែភ្ជុំបិណ្ឌដែលគេហៅថាហេមន្តវសន្តរដូវឯបកាសនៈកតញ្ញូគឺកូនចៅជួបជុំបងប្អូនកូនចៅនាំគ្នាធ្វើបុណ្យជូនឪពុកជូនម្ដាយដូចជាបុណ្យចម្រើនបច្ចុប្បន្នដូចជាបុណ្យបច្ច័យ4ជាដើមដាក់មេក្រូប្រកបប្រកាសផ្សព្វផ្សាយឲ្យទេវតាដឹងឮថាកូនចៅសុំខមាទោសពីឪពុកពីម្ដាយក្រែងឆ្គាំក្រែងឆ្គងមិនតំណងរំលងដោយកាយវិចារចិត្តត្បិតកូននៅមានសេចក្តីងងឹតងន់ល្ងងខ្លៅមិនតាន់ដឹងដល់យល់កិច្ចការងាររាក់ជ្រៅដោយគេហៅថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសម្លោះហើយមានតមាត់តកកាយវិការប៉ះពីមិនតំណងឆ្កនឆ្កងក្រែងជាប់កម្មក្រែងជាប់ពីជាប់វិរិយកូនចៅសូមស្មាលាទោសទាំងនោះឲ្យបានផុតស្រឡះចាប់ពីពេលនេះតទៅអញ្ចឹងកូនចៅដែលមានធម៌កតញ្ញូនឹកថាបើគាត់នៅរស់រានមានជីវិតទៅយើងនឹងជូនបាយជូនទឹកជូននំចំណីត្រីសាច់ឲ្យគាត់បរិភោគប្រើប្រាស់ជូនគ្រឿងបច្ច័យ4របស់របរភស្តុភារបនាការទាំងនេះដល់គាត់មាត់នៅចំហភ្នែកនៅមើលឃើញកំពុងកនៅឈរដៃនៅទ្រទទួលកាន់កើតប៉ុន្តែពេលនេះណាឪពុកម្ដាយស្លាប់បាត់បង់ជីវិតទៅហើយកូនចៅអ្នកស្រឡាញ់ឪពុកស្រឡាញ់ម្ដាយមែននោះក៏បីនឹករលឹកថាកាលពីគាត់នៅរស់រានមានជីវិតនឹងគាត់ត្រូវការហូបបាយហូបទឹកបង្អែមចំអាបចំណីត្រីសាច់ធម្មតាដល់តែពេលស្លាប់ទៅគាត់ចាប់ជាតិកំណើតណាក៏គាត់ត្រូវអាហារបរិភោគដែរត្រូវការអាហារបរិភោគចុះបើយើងស្រឡាញ់រាប់អានគាត់ប៉ុន្តែមិនបាននឹកនាទៅដល់គាត់ទេនោះឈ្មោះថាជាអ្នកមានធម៌កតញ្ញូដែរឬក៏យ៉ាងណាកំណើតក្នុងលោកនេះក្រោយទៅពីស្លាប់ទៅមិនថាម្ដាយគេមិនថាម្ដាយយើងតែងទទួលអធិពលនៃការកើតឡើងជាថ្មីទៀតរងទទួលដោយកំណើត4យ៉ាងជាលាពុជៈកំណើតកំណើតកើតក្នុងកបានដល់មនុស្សប្រុសស្រីគូកបីតម្រៃសេះអន្តជាកំណើតកំណើតកើតក្នុងសុទ្ធដូចជាមន់ដូចជាទាដូចជាចាបដូចជាប្រពេចប្រពូរលកព្រៀបជាដើមសាំងសេតជាកំណើតកំណើតកើតពីញើសកើតពីក្អែលដូចជាចៃសកលសម័យសម័យសត្វល្អិតតូចតូចហើយមួយទៀតឲ្យឈ្មោះហៅថាឧបបាទិកកំណើតកំណើតដែលកើតឡើងដោយការឧបដឹកឡើងកំណើតទាំង4យ៉ាងនេះរងចាំទទួលឧបដឹកឡើងអ្នកមានបុណ្យក៏ទៅកើតជាទេវតាអ្នកមានបាបក៏មកកើតជាមនុស្សចុះឪពុកចុះម្ដាយយើងទៅឯណាថាមិនដឹងជាទៅឯណាជួនកាលទៅកើតក្នុងកំណើតបេតវិស័យក្នុងកំណើតប្រែតក្នុងកំណើតអមនុស្សផ្សេងផ្សេងអត់ចំណីអាហារដើរត្រាច់រង្គត់ស្វែងរកកូនគ្រប់ទីកន្លែងដូចមានថ្លាថ្លែងចែងសម្ដែងក្នុងបីដកខ្មែរយើងភាគ56កម្ពីបេតវត្ថុរួចស្រេចហើយឪពុកម្ដាយដែលស្លាប់ទៅយូនយកកំណើតកើតក្នុងបេតវិស័យសេចក្តីឃ្លាននោះក្រេកក្របដណ្ដប់ពេកក្រែកដុតរលកាពះអត់ឧបមាធ្វើឲ្យកំណើតនោះឯងដើរស្វែងរកចំណីអាហារគ្រប់ច្រកល្ហករហូតដល់ទៅលោកថាបើសិនជាអាចតែដើមលោកនឹងឆាន់បានលោកក៏ឆាន់មិនទាន់ដែរបំណាច់នឹងសេចក្តីស្រេកឃ្លាន ឃើញគេហូបបាយជុំជុំរត់មកឃើញលោកឆាន់ជុំជុំរត់ទៅក្រែងលោកកូនឯងគេធ្វើបុណ្យឲ្យទៅឯនេះមិនឃើញឯនោះមិនឃើញបានតែយំទឹកភ្នែកឥតឧបមាម្ល៉េះហើយទៅយករបស់គេប៉ះទៅទៅជារបស់ក្តៅទៅជាខ្ទុះឈាមទៅជាភ្លើងឆេះអញ្ចឹងគាត់នឹងមានតែយំទឹកភ្នែកត្អូញត្អែរៀបរាប់ពីការកំសត់របស់ខ្លួនកាលពីនៅរស់ខិតខំរកទ្រព្យរកសម្បត្តិរីកថាមិនហ៊ានចាយវាយសោះទុកដាក់ឲ្យកូនឲ្យចៅផៅសន្តានបែងចែកគេដីមួយក្បាលពីរក្បាលឲ្យឯងស្លាប់មកគ្មានបានយកទ្រព្យមកកាក់មកសេនមកទេទ្រព្យមានប្រមាណនៅលើដៃកូននៅទាំងអស់ឥឡូវមករកកូនក្រែងលោកគេឲ្យមួយម៉ាត់គេអត់សោះរកស៊ីមានបានធូធាអាឡ័យតែគ្នាគេជប់លៀងប៉ាវលិចប៉ាវឯកាត់សបាយឯងនេះអត់ទៅទេអញ្ចឹងក្នុងកម្ពីថាដើរលិតខ្ទុះលិតឈាមកម្រងសាក់សពមូលលិមួកកំហាក់ទឹកមាត់ទឹកសបោទឹកស្លេះហើយយើងស្រឡាញ់ឪពុកស្រឡាញ់ម្ដាយណាស់ហ្នឹងទៅឲ្យគាត់ទៅលិតទៅហាត់ទៅស្រូបរបស់អញ្ចឹងបើឲ្យគាត់ទៅហាត់ទៅលិតទៅស្រូបទឹកមាត់ទឹកសបោមូលលិមួកអីចឹងឈ្មោះថាស្រឡាញ់ម៉ែដែរទេអត់សោះអត់ស្រឡាញ់សោះហើយចុះបើស្រឡាញ់ម៉ែមែនធ្វើម៉េចធ្វើបុណ្យតេខិណានុបទានដូចពេលនឹងអញ្ចឹងទៅណាញោមណានេះបានឈ្មោះថាអ្នកស្រឡាញ់ឪពុកអ្នកស្រឡាញ់ម្ដាយដោយពិតប្រាកដមែនញោមញាតិជាពុទ្ធបរិស័ទទាំងឡាយឥឡូវយើងឃើញថាស្រឡាញ់ឪពុកស្រឡាញ់ម្ដាយហើយកាលពីគាត់ស្លាប់ទៅសត្វតែយំយែកស្រែកទួញត្អូញធ្ងោរៀបរាប់ពីការកំសត់ម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនសោះហើយដល់តែពេលស្លាប់ទៅស្ដាយយំសោកបោកខ្លួនឃើញគេសែងគេហែសពម្ដាយយកទៅបញ្ចុះទៅបូជាឯងនឹងត្អូញត្អែរៀបរាប់រហូតដល់ដួលសន្លប់ក៏សឹងតែមានស្ដាយណាស់ស្ដាយពុកស្ដាយម៉ែមិនចង់ឲ្យបែកព្រាត់ប្រាសនិរាចាក់ចោលខ្លួនទៅប៉ុន្តែដល់ស្វាងយំមួយខែពីរខែមួយឆ្នាំពីរឆ្នាំលែងនឹកលែងនីដល់គាត់ក៏មិនកើតដែរហើយចឹងតតែនឹកដល់គាត់រឿយរឿយដូច្នេះគេហៅថាកូនមានធម៌កតញ្ញូសន្តោសអាណិតអាសូរដល់មេដាបៃតាដែលបាក់បែកចែកឋានទៅហើយឥឡូវយើងមានការសន្តោសធ្វើជាបុណ្យតេខិណានុបទាននឹងត្រឹមត្រូវតាមទំនងកន្លងនៃអ្នកកាន់ពុទ្ធសាសនាសម័យកាលដើមឡើយនោះគេមិនទាន់ចេះដឹងក្នុងការធ្វើបុណ្យតេខិណានុបទាននេះឡើយណាញោមឪពុកម្ដាយស្លាប់ទៅអ្នកខ្លះក៏ធ្វើអញ្ចេះទៅអ្នកខ្លះក៏ធ្វើអញ្ចោះទៅធ្វើទៅតាមដំណើរទំនងរៀងខ្លួនចឹងហើយបានជាមានបរិសម្នាក់នោះផ្ដាំកូនកូនហើយកូនពេលឪស្លាប់ទៅកូនឯងថ្វាយបង្គំទិសទាំង6ណាកូនកូននឹងក៏ចាំទុកឪពុកនឹងផ្ដាំឲ្យថ្វាយបង្គំទិសទាំង6ដល់តែឪពុកស្លាប់ទៅមែនទៅថ្វាយបង្គំទិសទាំង6មែនសំដែងនៅក្នុងសេគាលោវិតសោតឬយើងហៅថាសេគាលកៈសោតនោះតែថ្វាយអង្គមទិសនឹងរាល់ថ្ងៃមានមុខមានខោអាវសក់តទឹកជោគសម័យថ្ងៃមួយព្រលឹមឡើងព្រះអង្គក៏យាងយាយាត្រាដោយបាតទៅដល់ប្រទេសឃើញបរោះនោះកំពុងតែថ្វាយបង្គំទិសទាំង6ដែលមានសក់មុខមាត់ខោអាវសម្លៀកបំពាក់តទឹកជោគដូច្នោះព្រះអង្គក៏ទ្រង់សួរមនាលមាននុបណែឯងកំពុងធ្វើអីហ្នឹងមាននុបនោះឆ្លើយថាខ្ញុំព្រះអង្គកំពុងតែធ្វើតាមពីឪពុកខ្ញុំឪពុកខ្ញុំព្រះអង្គនឹងថ្វាយអង្គមទិសឲ្យខ្ញុំនឹងថ្វាយអង្គមទិសទាំង6ស្លាប់ទៅថាកូនឯងកុំភ្លេចឲ្យថ្វាយអង្គមទិសទាំង6ឥឡូវខ្ញុំនឹងមកថ្វាយអង្គមទិសទាំង6នឹងគោរពទៅតាមពីឪពុកខ្ញុំហ្នឹងណាឮតែថាអញ្ចឹងទៅបានព្រះអង្គទ្រង់ផ្ដាប់ណែទ្រង់ផ្ដាំប្រាប់ថាមនាលមាននុបនៅក្នុងសាសនាតថាគតទិសទាំង6គេមិនមែនរាប់ដូច្នេះទេការថ្វាយបង្គំទិសទាំង6នេះបានសេចក្តីថាកុំឲ្យកូនប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងត្បិតថាឪពុកម្ដាយណាដែលខំរកទ្រព្យសម្បត្តិគេអាកមាសប្រាក់លុយកាក់ទុកឲ្យកូនបានប៉ុណ្ណេះបង្កលក្ខណៈឲ្យកូនរៀនសូត្រមានសញ្ញាបត្រចំណេះដឹងរស់រៀនក្នុងសង្គមបានប៉ុណ្ណេះឪពុកម្ដាយមិនអាចនៅថែកូនរហូតតទៅទៀតបានទេដូច្នេះហើយចូលកូនថែរក្សាខ្លួនដោយគោរពទៅតាមធម៌គឺមិនប្រព្រឹត្តអបាយមុខទាំង6យ៉ាងនឹងទៅប្រៀបដូចជាឪពុកប្រៀបដូចជាម្ដាយនៅថែអាសាជាមួយជានិច្ចព្រះអង្គសម្ដែងថាអញ្ចឹងទៅបានសម្ដែងបញ្យលប្រាប់ពីអបាយមុខទាំង6កុំឲ្យប្រព្រឹត្តលបែងស្រីមួយលបែងស្រាលបែងពីលាភ្នាល់គ្នាមួយសែតគប់បាតប្រមិតមួយដើរលេងជ្រុលហួសពេលវេលាមួយនិងសេចក្តីខ្ជិលច្អូសមួយព្រះអង្គសម្ដែងពីទោសការប្រព្រឹត្តខុសនឹងមានទោស6 6គ្រប់មុខរួចស្រេចព្រះអង្គក៏បញ្ជាក់ទៀតថានេះមនាលមាននុបទិសទាំង6ក្នុងសាសនាតថាគតម្យ៉ាងទៀតគេរាប់បច្ចេះទិសខាងកើតគេទុកជាទិសមេត្តាបិតាទិសខាងត្បូងគេចាត់ទុកជាគ្រូអាចារ្យទិសខាងលិចគេចាត់ទុកជាបុត្រភរិយាទិសខាងជើងគេចាត់ទុកជាមិត្តសម្លាញ់ទិសខាងលើចាត់ទុកជាសមណៈព្រាហ្មណ៍ទិសខាងក្រោមចាត់ទុកជាទិសកម្មករបើថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងចង់ផ្ដាំបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅឯបើគាត់ស្លាប់ទៅហើយនាំបងនាំប្អូនកូនចៅផៅសន្តានព្រៀងលៀនធ្វើទានធ្វើបុណ្យធ្វើសិលផ្ទះកណានុបទានទិសផលជូនទៅនេះទិសខាងកើតហើយបើថ្វាយបង្គំទិសខាងត្បូងរៀនមានចំណេះចេះចំណានចាំពីគ្រូណាមកកុំភ្លេចគុណគ្រូនោះឧស្សាហ៍គោរពប្រតិបត្តិទំនុកបំរុងចង់ផ្ដើមដល់គាត់ទៅបើគាត់ស្លាប់ទៅនាំគ្នាធ្វើបុណ្យឧទ្ទិសជូនគាត់ទៅនេះថ្វាយបង្គំទិសខាងត្បូងឯទិសខាងលិចប្តីស្លាប់នៅប្រពន្ធប្រពន្ធស្លាប់នៅប្តីសង្គ្រោះគ្នាទៅហើយបើសិនជានៅរស់តាមបែបរស់ស្លាប់ទៅជូនតាមបែបស្លាប់គេហៅថាថ្វាយបង្គំទិសខាងលិចឯទិសខាងជើងនឹងជាមិត្តជាភ័ក្រជាមរៈខ្លាភូមិពងរបងជាមួយធ្លាប់ពឹងពររយៈពឹងពាក់ស្នាក់អាស្រ័យជាមួយគ្នា គ្នាមានមោះមីភ័យអសន្នអន់ក្រជួយគ្នាទៅទោះបីបាយមកបីដណ្ដែកមួយគួរសាលាមួយចំណិតមួយលូមួយសន្លឹកទឹកមួយត្រឡោកហុចទៅហុចមកសណ្ដោគ្នាបើគ្នាស្លាប់ទៅហើយក៏ចូលចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាតាមមានតាមបានសមត្ថភាពចឹងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើសាមណៈព្រាហ្មណ៍គោរពលោកម្ចាស់អង្គណាភិក្ខុសាមណេរព្រឹទ្ធាចារ្យឬក៏សាមណៈព្រាហ្មណ៍ពុទ្ធជាដើមហ្នឹងដែលយើងចាត់ទុកជាសារណៈជាទីពឹងជាគ្រូយើងគោរពទៅទំនុកបំរុងទៅបើលោកនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ទៅហើយក៏ធ្វើតាមបែបសគត់ទៅឯទិសខាងក្រោមទីសកម្មករយើងក៏ដូចគ្នាអញ្ចឹងដែររស់ក៏ធ្វើតាមរស់ស្លាប់ក៏តាមស្លាប់ដែរព្រះអង្គសម្ដែងបំភ្លឺអញ្ចឹងសោះគាត់អត់ដែលដឹងសោះនឹកថាឪពុកឲ្យថ្វាយអង្គមទិសទាំង6ទៅថ្វាយមែនអញ្ចឹងមិនបានដែលធ្វើបុណ្យឲ្យឪពុកអីបានម្ដងទៅទេគិតតែពីទៅថ្វាយអង្គមតាមទៅសនំពរនឹងមែនបានប្រពុតសម្ដែងប្រាប់អញ្ចឹងឲ្យយើងដូរធ្វើបដិវត្តន៍បលាស់ចិត្តចេញអំពីការយល់ខុសនោះមកយល់ត្រូវបែរមកធ្វើបុណ្យអញ្ចឹងទៅវិញហើយមិនមែនមានតែប៉ុណ្្នឹងទេមានអ្នកខ្លះទៀតនោះមិនតន់ជ្រះថ្លារឿងបុណ្យរឿងកុសលហ្នឹងក៏ច្រើនអញ្ចឹងទៅដែរញោមញាតគិតមើលដូចជាកំណើតកំណើតទាំងឡាយដែលមានការសោកស្ដាយអាឡោះអាល័យកើតមកជាមនុស្សមិនទាន់បានធ្វើបុណ្យទានប្រមាណក៏នឹងស្លាប់ទៅវិញអញ្ចឹងទេយើងគិតមើលឲ្យមែនតែនថាទក្ខិណានុបទាននឹងពិតជាបានផលបានអានិសង្សសមតាមគេជឿដែរទេយាយម្នាក់ដែលកូនស្លាប់ទៅយំសោកស្ដាយកូនណាស់មិនហ៊ានយកទៅបូជាសោះដាក់នៅនឹងមាត់ស្ទឹងមាត់ទលេនឹង7ថ្ងៃហើយថ្ងៃទី7ហើយដាក់អស់រៀបបូជាមិនហ៊ានដុតសោះវាស្ដាយកូនកំពុងតែយំយំយំស្រាប់តែភិក្ខុមួយអង្គដែលជាចៅអធិការវត្តវេលវ័នពនាមសុជាតិលោកក៏និមន្តមកដល់ហើយលោកថាលោកម្ចាស់ហើយជួយខ្ញុំកណាផងមានកូនប្រុសតែមួយឥឡូវកូននឹងស្លាប់ចោលបាត់ទៅហើយជួយផងក៏តែយំអញ្ចឹងលោកបញ្យល់ថាញោមបើសិនជាញោមចង់ឲ្យអាត្មាជួយញោមឈប់សិនកុំអាចយំចាំអាត្មានិយាយរឿងមួយឲ្យស្ដាប់ញោមហ្នឹងក៏ឈប់ហើយលោកក៏និយាយរឿងហ្នឹងថាអាត្មាដើរមកមិញឃើញស្រីម្នាក់យំនៅក្បែរមាត់ទន្លេអាត្មាសួរថានាងយំថៃថាចង់ឲ្យទឹកទន្លេហ្នឹងវាហូរទៅឲ្យត្បូងវាហូរទៅតែជើងទៅតែជើងរហូតសោះវាមិនទៅត្បូងចង់ឲ្យវាហូរទៅត្បូងហ្នឹងហើយដល់វាមិនហូរតាមចិត្តហ្នឹងបានចេះតែយំអញ្ចឹងដល់តែនិយាយដល់អញ្ចឹងទៅនិយាយហ្នឹងដូចថាបាត់យំចាប់អារម្មណ៍លោកថាម៉េចញោមស្ដាប់មើលទៅនាងនឹងអាម៉េចដែរមានតែមនុស្សឈួតទេលោកម្ចាស់ទឹកទន្លេវាហូរទៅជើងវាទៅឲ្យឯងទៅយំឲ្យមកត្បូងតាមចិត្តនឹកឃើញមានមនុស្សនឹងឈួតទេស្រាប់តែលោកថាចុះញោមវិញអាម៉េចទៅដែរបើកូនស្លាប់ដល់7ថ្ងៃទៅហើយញោមគិតតែយំកូនវារស់ឡើងវិញក៏អីណោះបើគេនោះឈួតមានន័យថាញោមនោះឈួតជាងគេទៅទៀតអូចង់គិតអាម៉េចទៅចឹងអើញោមស្រឡាញ់កូនណាថាស្រឡាញ់បើកូនញោមនៅរស់មិនទាន់ស្លាប់គ្រប់7ថ្ងៃហ្នឹងកូនហូបបាយប្រហែលដងទៅហើយកូនត្រូវហូបបាយប្រហែលពេលទៅហើយហើយឥឡូវតាំងពីថ្ងៃស្លាប់មកគ្រប់ដល់ថ្ងៃនេះញោមមិនដែលធ្វើបុណ្យឲ្យគ្នាបើគ្នារកបាយហូបបានអីឲ្យហូបទៅអូបើចង់ធ្វើម៉េចអើគ្នាស្លាប់ទៅនឹងគ្នាកានក្នុងកំណើតថ្មីណាហើយកំណើតថ្មីនឹងអត់មានស្រូវអត់មានអង្គអត់មានបាយជួនកាលសង្ឃឹមពីម៉ែសង្ឃឹមពីអ្នកនៅរស់ទិសទៅហើយបើញោមអត់បានអត់ទិសទៅឲ្យគ្នាគ្នាបានអីទីពឹងបើចង់ធ្វើម៉េចថាធ្វើទក្ខិណានុបទានគាត់ថាមិនយល់ទក្ខិណានុបទានតែម៉េចបើសិនជាឲ្យហូបទៅឆ្អែតតែអ្នកនៅរស់ដោយអ្នកសាសនាដទៃគេថាសពថ្ងៃគេថាស្អីទក្ខិណានុបទានឲ្យម៉ែឲ្យឪជីដូនជីតាអីបើឃើញតែលោកអាចារ្យនឹងឆាន់ខ្ទេចលោកប្រសងឆាន់អស់លោកអាចារ្យយាយតានាំគ្នាហូបហើយហូបតែអ្នកនៅរស់នឹងអាដានហើយទៅផ្ទះអស់រាល់ថ្ងៃមិនដែលឃើញអ្នកស្លាប់នឹងឡើងមកទទួលផងអ្នកសាសនាដទៃខ្លះគេថាអូជីដូនជីតាមេតាបៃតាយើងនឹងនៅក្នុងពោះលោកឯងបានជាយើងធ្វើទក្ខិណានុបទានឃើញលោកឆាន់អស់លេបចូលពោះទៅអញ្ចឹងមានន័យថាជីដូនជីតាមេតាបៃតាយើងនឹងនៅក្នុងពោះលោកណាទៅទៅផ្លូវនឹងទៅវិញអញ្ចឹងបានលោកបញ្យល់ប្រាប់មិនមែនមានជីដូនជីតាណាមកនៅក្នុងពោះលោកក្នុងកាពះក្នុងពវៀនលោកទេមិនថាលោកគេមិនថាលោកអាត្មាអត់មានមកនៅក្នុងនឹងទេប៉ុន្តែការដែលអ្នកនៅរស់ឯនេះហូបនឹងវាកើតជាបុណ្យជាកុសលគេឧទ្ទិសនៅបុណ្យកុសលនឹងទៅឲ្យអ្នកស្លាប់អ្នកស្លាប់នោះទទួលត្រេកអររមែងបានអាហារទៅពីព្រោះគាត់ស្លាប់ទៅមិនដឹងថានៅឯណាមិនដឹងថានៅឯជើងនៅឯត្បូងនៅឯឡាច់ហើយបើអញ្ចឹងយើងជូនប្រគេនដល់អ្នកនៅរស់រៀនមានជីវិតឯនេះកើតជារបស់ទឹកកើតជាបុណ្យបុណ្យនឹងជារបស់ទឹកសម្រាប់ដល់គាត់អ្នកដែលស្លាប់ទៅនឹងត្រេកអរអានឹងបានហើយលោកឧបមាថាដូចញោមអញ្ចឹងមានកូនញោមឯងទៅរៀននៅស្រុកបតសិលាហើយញោមអត់ដែលដឹងតំណែងពីកូនសោះស្រាប់តែសម័យថ្ងៃមួយគេឲ្យតំណែងមកថាកូនញោមឯងនឹងរៀនប៉កែជាងគេប្រឡងជាប់បានតំណែងខ្ពស់ណាស់គេស្រឡាញ់គេចូលចិត្តគេលើកគេតម្កើងម៉ែនេះលឺតែអញ្ចឹងសឹងអណ្ដែតខ្លួនផុតពីដីឲ្យត្រេកអររំភើបថាកូនអញរៀនជាប់លេខ1ប៉កែជាងគេបានសម្រេចជោគជ័យបានរង្វាន់ច្រើនអញ្ចឹងអណាស់ហើយសួរថាអហ្នឹងមើលឃើញកូននឹងមកប្រាប់ហើយនៅបានកូនយកអំណោយមកចែកឯនៅថាអត់ទេគ្រាន់តែលឺតំណែងហ្នឹងអរហើយថាហ្នឹងយើងគ្រាន់តែលឺថាអហ្នឹងបាយឆ្ងាញ់ទៅហើយណាបាយឆ្ងាញ់ណាស់ឯអ្នកស្លាប់ទៅនឹងអញ្ចឹងបើយើងក៏ទិសកុសលជូនទៅគ្នានឹងទទួលបានស្ដាប់បានទៅត្រេកអរអនុមោទនាវាកើតជារបស់ទឹកនឹងឲ្យគ្នានឹងបានអាហារទឹកឆ្អែតស្កប់ស្កល់អញ្ចឹងទៅដែរនិយាយលឺអញ្ចឹងលោកកប៉ាវផ្លែតយកកៅមនីម្ដុំយកដុំពេជ្រម្ដុំហុចមកលោកអញ្ចឹងនេះខ្ញុំកណាធ្វើបុណ្យ លោកថាគេមិនមែនធ្វើអញ្ចឹងទេញោមយករបស់នឹងទៅលក់ទៅដូរទៅបានជាលុយជាកាក់ចាត់ចែងជាចង្ហាន់បណ្ឌបាតនិមន្តប្រសងមកប្រគេនចង្ហាន់ប្រគេនអីដល់ប្រសងអត់ទិសស្រួលពួរទៅអានឹងបានត្រឹមត្រូវនេះបាននិយាយនឹងអនុវត្តតាមមួយទៀតណាជាតម្រុយនៃការធ្វើបុណ្យទក្ខិណានុប្រទានពីសម័យពុទ្ធកាលមកមួយទៀតហើយអតិនបបកៈព្រាមមិនដែលធ្វើបុណ្យសោះមានកូនមួយឈ្មោះមត្តកណ្ដលីពីដើមគាត់មានដុំមាសដុំពេជ្រច្រើនគាត់យកមាសពេជ្រកណ្ដុលមកដុំយកមកវាយឲ្យមូលមើលតែក្របលិញក្របកស៊ូប្រប៉ុនមេជើងចោះប្រហោងឲ្យកូនពាក់គ្មានក្បាច់គ្មានក្បូរទេបើយកទៅឲ្យជាងធ្វើនាំតែគេទាលុយថ្លៃឈ្នួលមិនបាច់ធ្វើមិនអីទេចោះប្រហោងឲ្យវាពាក់ទៅគេហៅថាអ្នកមានកណ្ដុលរលីងមត្តកណ្ដលីភាសាបាលីលេងចោះលេងឡើងកូននឹងវាឈឺធ្ងន់ចិត្តស្លាប់ទៅហើយចាស់ទុំចិត្តឡើងសួរសពទុកអតិនបបកៈព្រាមប្រែថាអ្នកមិនដែលធ្វើទៀនពីមុនមកសោះហ្នឹងនឹកឃើញអេតអ្នកស្រុកឡើងមកលើផ្ទះនឹងញយញយឃើញទ្រព្យសម្បត្តិអញវាមកសុំអស់ហើយម្យ៉ាងទៀតកុំឲ្យប្របាក់គេខ្ចីគេសុំអីលើកកូននឹងទៅដាក់ហៅណាំងខាងក្រៅពីណាសួរសពទុកអីសួរទៅកុំឲ្យប្របាក់ទទួលភ្ញៀវអស់មលូស្លាបរិយអីលើកដាក់ទៅវេរងដាខាងក្រៅអាកូននឹងឯងវាឈូនផ្ទះតែមែនតែចិត្តស្លាប់នឹកឃើញប្រពុតព្រះអង្គហើយព្រះអង្គកើតតន់សាសនាព្រះអង្គល្អពេកប៉ុន្តែពុកខ្ញុំនឹងមិនឲ្យយកទៅវត្តយកទៅបុណ្យអីសោះឥឡូវចិត្តស្លាប់ទៅវិញហើយមើលទៅមិនបានទៅថ្វាយគុំព្រះអង្គទេព្រះអង្គចង់ធ្វើបុណ្យចង់ថ្វាយគុំព្រះអង្គណាជ្រាបដល់ព្រះអង្គព្រះអង្គបញ្ចេញជាប់ប៉ុនរាំងសីពីនោះមកផ្លែតឃើញដូចជាព្រះអង្គមកគង់នៅក្បែរអីនេះងើបមិនរួចសោះថ្វាយគុំព្រះអង្គងើបមិនរួចថ្វាយគុំទាំងដេកនឹងតែហ្មងទៅដេកថ្វាយគុំអញ្ចឹងទៅដាច់ខ្យល់ប៉ាត់ពេលហ្នឹងទៅកើតឋានសួគ៌ឯណោះចោលឪពុកបាត់ឪពុករិះធម្មដល់កូនស្លាប់មានអីយំសោកស្ដាយកូនដែរយំអូយំនៅតែយំអញ្ចឹងដល់តែយំយំទៅគេបូជាសពកូនរួចស្រេចហើយនឹកឃើញតែយំតែអាកន្លែងខ្ជុងគេបូជាខ្មោចហ្នឹងរាល់ថ្ងៃយំអោបតែខ្ជុងហ្នឹងចេះតែពីយំយំទៅដល់អាកូនហ្នឹងកើតជាទេវតាទៅហើយអង្គុយមើលពីលើមកយីឪពុកអញវរហើយបើប៉ុនធ្វើទិសឲ្យអញមិនទាំងបានធ្វើផងខ្លួនគាត់ក៏មិនបានធ្វើទៀតបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យសម្បត្តិនឹងទាំងអស់មុខក៏ទៅនរកទៅប្រែដែរហើយបើចឹងទៅជួយឪសិនចុះមកវិញប្រែកាឡាជាកូនក្មេងមួយពុកអង្គុយតំតានឹងយំដែរយំមកជានាងម្នាក់តានេះយំមកខាងកូននឹងយំមកខាងយំមកយំយូរងាកមើលមុខគ្នាភ្លឺភ្លឺចាស់ឯងក្មេងយំដាក់ទល់មុខគ្នាយំចុះយំឡើងងាកសួរហ្មងតានឹងសួរថាចឹងឯងនឹងមកពីណាមកយំថៃដែរឯនោះចុះអ៊ំឯងនឹងយំថៃដែរថាបានទីខ្ញុំយំណាព្រោះកូនខ្ញុំនឹងវាស្លាប់ទៅខ្ញុំយំស្ដាយកូនខ្ញុំបើឯងនឹងមកយំថៃកូននឹងថាបានទីខ្ញុំយំណាខ្ញុំចង់បានព្រះអាទិត្យមកខាងព្រះច័ន្ទមកខាងខ្ញុំមកធ្វើកង់អាទិត្យខ្ញុំហើយបើវាយំបានសោះនឹងបានខ្ញុំយំស្ដាយចង់បានមកគូនឹងយកមកធ្វើកង់អាទិត្យតានឹងស្ដីឲ្យថាឈួតយំទីរបស់ដែលមិនតំណងរបស់ដែលគេមិនគាត់បីយកបានឯងយំចង់យកមកធ្វើកង់អាទិត្យប្រាថ្នាដូចណាឯងអញ្ចឹងមានតែឈួតទេស្រាប់តែកូននឹងថាវិញអូរបស់ខ្ញុំមើលឃើញឲ្យតឡាំងប៉ុណ្ណឹងខ្ញុំចង់បានថាខ្ញុំឈួតហើយចុះរបស់លោកអ៊ំវិញកូនស្លាប់ទៅគេបូជានៅសន្លផេះហែងខ្ជុំប៉ុណ្ណឹងមើលកូនមិននឹងឃើញផងមិនឈួតជាងខ្ញុំទៀតទេអើបើគិតចឹងមែនបើចឹងទេអីចុះឯងមកពីណាឯងក៏ចេះម្ល៉េះថានឹងឯងខ្ញុំនឹងឯងជាកូននោះហីកូនខ្ញុំតែការជាទេវតាខ្ញុំចោះមកបញ្យល់ប្រាប់ទេខ្ញុំនឹងទេវតាណាហាទេវតាស្អីឮគេថាអ្នកទៅកើតឋានសួគ៌តោះតែធ្វើបុណ្យធ្វើទានហើយឯងដែលឃើញធ្វើបុណ្យផងឃើញតែរត់លេងរាល់ថ្ងៃស្លាប់ទៅទៅបានទេវតាឯណាកូនតែខ្ញុំធ្វើបុណ្យធ្វើឯណារៀបស្លាប់ទៅខ្ញុំមានគុណព្រះពុទ្ធជាអារម្មណ៍ខ្ញុំបាននមស្ការថ្វាយអង្គមព្រះពុទ្ធណានិយាយរឿងរ៉ាវប្រាប់ចប់សពគ្រប់ហើយទៅក៏លាឪត្រឡប់ទៅវិញឪនេះមិនទាន់ចូលចិត្តទេទៅសួរព្រះមើលសិនដើរទៅឯវត្តថ្វាយអង្គមបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់បានធ្វើបុណ្យអីផងចេះតែមានគុណព្រះពុទ្ធជាអារម្មណ៍រាល់ថ្ងៃចឹងស្លាប់ទៅបានទៅកើតឋានសួគ៌មែនទេព្រះអង្គបងថាយីអតិនបបកៈព្រាមក្រែងណាឯងជួបកូនណាឯងផ្ទាល់ហើយតើនិយាយគ្នាដឹងរឿងអស់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតហាព្រះអង្គនៅនេះសោះព្រះអង្គដឹងដែរអូបើចឹងមានតែព្រះអង្គត្រាស់ដឹងមែនទេចឹងអូត្រាស់ដឹងពិតប្រាកដមែនព្រះអង្គនៅនេះសោះដឹងដែរណែពីដើមមកនៅស្ទើរមិនទាន់ជឿថាព្រះអង្គត្រាស់ផងខ្ញុំណាហើយចឹងបានជ្រះថ្លាពីពេលនឹងមកប្រែคลายខ្លួនចេះធ្វើបុណ្យឧទ្ទិសជូនអ្នកស្លាប់អ្នកស្លាប់ពិតជាមានកំណើតថ្មីអញ្ចឹងណាញោមហើយឈ្មោះកូនតមីមួយនោះមិនរឿងកូនស្លាប់ទៅមិនទៅដើររកគ្រូឲ្យប្រុសកូនឲ្យរស់បីតកូនទៅដល់រកព្រះឲ្យជួយប្រុសកូនឲ្យរស់ព្រះអង្គថាអើទៅសុំគ្រាប់ស្ពៃគេមកផ្ទះណាដែលគ្មានមនុស្សស្លាប់សោះសុំឲ្យបានមកមិនសុំឲ្យបានមកទូកដៃឬមកក្តាប់យកមកព្រះអង្គយកមកផ្សំថ្នាំឲ្យរស់ដើរទៅសុំគ្រាប់ស្ពៃអាផ្ទះណាដែលគេគ្មានស្លាប់សួរផ្ទះហ្នឹងមានមនុស្សស្លាប់ដែរគេថាមានយាយខ្ញុំទៅស្លាប់ហើយមិនសមទេដើរទៅទៀតផ្ទះមួយទៀតផ្ទះហ្នឹងមានមនុស្សស្លាប់ដែរតាខ្ញុំទៅស្លាប់ទៅខែមុនអូមិនសមទេទៅផ្ទះមួយទៀតទៅផ្ទះនេះមានមនុស្សស្លាប់ដែរថាមានហើយគេសួរថាចុះនាងឯងទៅរកផ្ទះណាដែលមិនធ្លាប់ស្លាប់ថាទៅរកសុំគ្រាប់ស្ពៃផ្ទះហ្នឹងយកមកផ្សំធ្វើថ្នាំឲ្យកូនបានបងបានគេកញ្យល់ប្រាប់នាងយូរទៅនាងយល់ផ្ទះណាក៏កិច្ចមិនផុតពីស្លាប់ដែរហើយចឹងហើយពិចារណាមែនទែនទៅស្លាប់ហើយកើតហើយស្លាប់វាជារឿងធម្មតាបើចឹងទេជ្រះថ្លាយល់ច្បាស់ក្នុងធម៌លែងខ្វល់ខ្វាយរឿងជប់ប្រុសឲ្យកូនរស់ទៅថ្វាយគុំដកពាក្យពីព្រះអង្គវិញលែងឲ្យកូននឹងជប់លែងឲ្យកូននឹងប្រុសឲ្យរស់អីមិនបាច់ទេជ្រះថ្លាហើយកាលណាតកើតមកស្លាប់តួនាទីអ្នកនៅរស់មានតែធ្វើបុណ្យឧទ្ទិសជូនទៅអញ្ចឹងឯងណាញោមការធ្វើបុណ្យឧទ្ទិសជូនទៅនេះមានវិធីដែលត្រូវអាចទទួលបានពុទ្ធបរិស័ទកំណើតសត្វខ្លះអាចទទួលផលនឹងតាមផ ផលឧទ្ទិសកំណើតសត្វខ្លះអាចទទួលផលនឹងដើរហិតដើរលិតដើរស្រោបដើររើសបរិភោគបានអីចឹងបានជាមានវិធីក្នុងការធ្វើទក្ខិណានុបទាននឹងលោកអាចារ្យតែងមាននិមន្តប្រសង់មកផងមានវេមានឧទ្ទិសផងហើយមានអាកតងបាយដានោះមួយទៀតអាកតងបាយដាហ្នឹងបើសិនជារាប់បាតបាតខាងដើមគេដាក់តួអង្គពុទ្ធគេច្រើនដាក់ផ្តិលមួយដល់អាចុងកតុយគេមានអាកតងមួយដាក់ស្លឹកចេកអាកតងហ្នឹងគេឲ្យចាប់ដៃឆ្វេងដាក់ទៀតមិនឲ្យដួសដោយស្លាបព្រាទេហើយក៏មិនឲ្យចាប់ដៃស្ដាំទៀតឲ្យចាប់ដៃឆ្វេងព្រោះថាដៃឆ្វេងហ្នឹងជាដៃលាងរបស់មិនស្អាតដៃកាន់របស់មិនល្អហើយចឹងទេពួកប្រែតអមនុស្សអសុរកាយមួយចំនួនគ្នាមានកម្មមានពៀបើតែយើងដាក់ស្លាបព្រាកាន់ស្មើនឹងព្រះស្មើនឹងភិក្ខុសង្ឃគ្នាមានកម្មទទួលអត់បានរឿងរ៉ាវនេះមានបញ្ជាក់ក្នុងអត្ថកថាបញ្ជាក់ប្រាប់ពីមានកំណើតមួយចំនួនដែលត្រូវទទួលហັດទទួលលិតទទួលស្រូបរបស់ទាំងនឹងបានញោមណាអាត្មាសម្ដែងប្រាប់ពីកំណើតអមនុស្សនឹងបន្តិចប្រែត2នាក់3នាក់ម៉ែកូនត្រូវកើតជាកំណើតដោយរើសចំណីអាហារមូលិមួករបស់គេចោលកន្លែងសាកសពចឹងបានកន្លែងណាមានខ្មោចងាប់ដៃហោងគេល្បីថាអូខ្មោចលងប៉កែណាស់តែនឹងតាមពិតមិនខ្មោចណាមកលងទេគឺពួកអមនុស្សពួកប្រែតពួកព្រាយពួកបិសាចវាមកស៊ីរបស់ហ្នឹងមកហាត់មកលិតមកស្រូបទៅវាឃើញយើងទៅក្បែរខ្លាចយើងទៅដើមទៅក៏សម្ដែងរិទ្ធឲ្យយើងរត់អស់ទៅហើយយើងចេះតែប្អូនប្រាប់គេថាខ្មោចលងចឹងទៅជួនកាលប្រែតគ្នាគ្មានលងឯគ្នាបង្ហាញឲ្យឃើញមុខគ្នាវាអាក្រក់អញ្ចឹងឯងនេះរត់ចងងាប់ចឹងបានទីប្រែតមិននេះឲ្យយើងឃើញទេគ្នាមានលងអីគ្នាមុខគ្នាចឹងស្រាប់ហ្នឹងពុទ្ធបរិស័ទដើររើបដើកូនដើររើអីអីស៊ីស្រាប់តែរមតាន់បានមកដល់វត្តជាតិពុនឃើញមនុស្សជុំជុំនឹកថាគេមុខតែចែកអីគ្នាស៊ីយើងទៅក៏លោកបានអីជ្រុះរុះហូបបដើមក3នាក់ម៉ែកូនពុទ្ធកំពុងសម្ដែងធម៌ទេសនាប្រែមកដល់ចូលស្ដាប់ធម៌ស្ដាប់ជក់ធម៌ព្រះអង្គដូរធម៌ពីមនុស្សសម្ដែងឲ្យប្រែស្ដាប់ម្ដងប្រែម៉ែនឹងឈរស្ដាប់ឲ្យត្រឹមចឹងទៅស្រាប់តែកូននោះអាកូនពៅនោះវាយំហ្មងយំថាម៉ែម៉ែនៅឈរស្ងៀមធ្វើអីកូនឃ្លានណាអាភ្លើងធាតនឹងវាដុតរោលពោះនឹងឲ្យឃ្លានទៅទៅរកអីហូបដល់ចឹងទៅញោមឲ្យស្រាប់តែម៉ែនឹងលួងថាកូនឲ្យម៉ែស្ដាប់ធម៌សិនណាកូនដែលយើងនេះមកកើតជាប្រែតអត់ចំណីអាហារទាំងម៉ែទាំងកូនហ្នឹងពីព្រោះមិនកាលយើងនៅជាមនុស្សហ្នឹងមិនដែលអើពើធ្វើបុណ្យអីគេទេបុណ្យកុំធ្វើទានកុំធ្វើសិលកុំធ្វើធម៌អាក៏មិនស្ដាប់បានជាគេស្លាប់ទៅគេកើតជាទេវតាជាមនុស្សលន់ឯងមកកើតប្រែតទាំងម៉ែទាំងកូនអត់បាយអញ្ចឹងហើយអញ្ចឹងបើយើងអត់ជាតិហ្នឹងកុំឲ្យអនាគតទៅយើងនៅកើតប្រែតមកអាយុទៀតឲ្យម៉ែស្ដាប់ធម៌សិនទៅណាកូនកូនបងលឺអញ្ចឹងទៅជួយលួងអើអូនឯងកុំយំឲ្យម៉ែស្ដាប់ធម៌សិនទៅព្រោះតែយើងមិនបានស្ដាប់ធម៌បានជាយើងមកកើតក្នុងកំណើតប្រែតលំបាកវេទនាអញ្ចឹងលួងអញ្ចឹងទៅកូននោះស្ងៀមទ្រាំឲ្យម៉ែស្ដាប់ធម៌ម៉ែនឹងស្ដាប់ទៅព្រះអង្គដាក់ធម៌ឲ្យប្រែតស្ដាប់សម្រេចដល់សោតាប្រែតក៏បានដល់សោតាដែរណាញោមបានដល់សោតាហើយទៅចាប់ពីពេលនោះមកប្រែតនឹងក៏ចេញដំណើរទៅរកអីហូបបានអាហារហូបធម្មតាយើងនឹកឃើញពាក្យប្រែតនឹងនិយាយមួយម៉ាត់ដែលគួរឲ្យស្ដាយទេថាមកតែពីយើងកើតនៅជាមនុស្សមិនដែលបានស្ដាប់ធម៌មិនដែលបានធ្វើបុណ្យទានបានមកកើតជាប្រែតយើងឃើញទេនឹងឲ្យគួរនឹកសង្វេគណាអីចឹងយើងគិតឃើញពុទ្ធបរិស័ទទាំងអស់កំណើតនេះហើយដែលអាចមានជាអមនុស្សនៅលើផែនដីដែរនៅក្នុងអត្ថកថាមួយទៀតនិយាយពីប្រធេរៈមួយអង្គនិមន្តចូលទៅក្រុងអនុរាធៈដើរទៅតាមផ្លូវញោមស្រាប់តែកូនអមនុស្សស្រែកថាលោកម្ចាស់លោកម្ចាស់អើយឃើញម៉ែខ្ញុំកណាប្រាប់ផងថាខ្ញុំកណាហ្នឹងអាអូនវាយំខ្លាំងឃ្លានណាស់សូមឲ្យលោកម្ចាស់ប្រាប់ដល់ម្ដាយផងយកអីមកឲ្យអូនហូបឮស្នូក្មេងយំហើយអាបងនិយាយប្រាប់ប៉ុន្តែមើលមិនឃើញលោកថាអាត្មាមើលឯងយ៉ាងម៉េចមិនឃើញបើមើលឃើញផងប្រែតហ្នឹងយកប្រទាលប្រហោងមូឡាំងប្រែថារឹសឈើអីចម្លែកម្ដុំមកដាក់សងដៃលោកស្រាប់តែលោកមើលឃើញថាកំណត់នៅលើដីនេះមានកំណត់ផ្សេងពីមនុស្សនោះរាប់ម៉ឺនរាប់សែនញោមដើរព្រមព្រៀងខ្លះដើរហិតដើរលិតដើរស្រូបកន្លែងនេះកន្លែងនោះអូជាមិនឈ្នះទៅដល់ផ្លូវបំបែកមួយនោះកំពុងតែដើមគ្នាបញ្ញាយស៊ីអាដេញសុកសាកវាកើតវាកើតកូននៅតែនឹងជ្រុះសុកមកនាំគ្នាទៅរស់ទៅដើមគ្នាស៊ីលោកក៏ស្រែកប្រាប់ថាណែវើយអាណាមានកូននៅផ្លូវកែងខាងនោះណាកូននោះវាឃ្លានណាថាយកអីទៅឲ្យវាស៊ីផងប្រែតងាកមកស្រចុះលោកតាមិនក៏មើលគេឃើញនេះវាឲ្យមើមថ្នាំស្អីនេះមកអាត្មាពួកប្រែតរត់ព្រូមកទៅដើមយកពីដៃលោកវិញលោកក៏មើលលែងឃើញទៅចាអីចឹងបាននឹកឃើញថាកំណើតនៅលើលោកនេះណាមានច្រើនណាស់មិនដឹងម៉ែគេមិនដឹងម៉ែយើងទេដែលទៅកើតនោះញោមនឹកឃើញឲ្យមែនតែនទៅបើមានធម៌កតញ្ញូពិចារណាមើលទៅជួនកាលឪពុកម្ដាយទៅនរកទៅប្រែតដើមហេតុមកតែពីព្រោះកូនយើងនឹងជាខ្សែជាចំណងចងពុកចងម៉ែមណាស់ចំណងឥតខ្សែនឹងចងម៉ែតាំងពីតូចរហូតធំតាំងពីយើងនៅក្នុងផ្ទៃម្លេះចងគាត់ចង់ទៅសិលចង់ទៅទៀនធ្វើបុណ្យទៅឯណារួចព្រោះប្រប៉ិនកជើ ដល់តែប្រសូតបុតមកហើយគេបបួលទៀតទៅសិលទៅបនទៅទៀតទៅមិនរួចទេកូនខ្ចីបបួលខាងឪណាមកនោះសម្លាញ់យទៅបនវត្តនេះវត្តនោះទៅមិនកើតទេម៉ែវាកូនខ្ចីទៅឯណារួចហើយដល់តែកូននៅធំបន្តិចគេបបួលចូលសិលចូលល្មិចមកអីលហងអត់អីឲ្យវាស៊ីណាអាឡ័យទៅរកអីអីមកឲ្យវាស៊ីទំនុកបំរុងទាំងម៉ែទាំងឪខានរហូតឲ្យកូនរៀនកាន់តែខ្ពស់អស់លុយកាន់តែច្រើនដល់ទៅពេលកូននោះពេញកំមុំពេញកំឡោះចង់ឲ្យកូនរៀបការកូនខ្លះតម្រើសទៅទៀតខ្ញុំបើមិនបានអាចារ្យនេះបើមិនបានភ្នួងនោះបើមិនបានភ្លេងនេះខ្ញុំមិនការទេម៉ែនឹងរត់លាក់លាក់ខ្ចីលុយគេទៅរកភ្នួងនេះរកអ្នកថតនោះរកអាចារ្យនេះតាមកូននោះភ្លេងនោះទៀតហើយចឹងការឲ្យកូនសុខស្រួលម៉ែឪដើរទៅសងកំណត់គេអីក៏មិនថាដែរកូនខ្លះទៀម៉ែអើយខោអាវចុះគេមិនចុះទេសម័យថ្មីហួសសម័យហ្នឹងម៉ែម៉ែនឹងបាត្រូវចង្រុកលក់ទិញឲ្យកូនណាបាន2 3កាផ្លេឯងខ្លួនឯងហ្នឹងមកចកេះហ្នឹង2 3ឆ្នាំមកចកេះឆ្អែងខ្លួន2 3ឆ្នាំកូនហ្នឹងមួយឆ្នាំ2 3កាផ្លេទិញឲ្យទៀតកូនដូរម៉ូតម៉ែស្បែកជើងទិញស្បែកជើងចូលគេមិនចុះទេអាហ្នឹងអើយកអាស្បែកជើងម៉ូតស្ទៀវមកទៀតម៉ែនឹងទិញឲ្យកូនបានទៀតណាខ្លួនឯងនឹងពាក់មកគូចងខ្សែពាក់ឆ្កែពំប្រហែលដងហើយនៅតែមិនទាន់បោះចោលផងដាច់តខ្សែទៀតកូនខ្លះទៀតទិញកង់ទិញកង់ឲ្យកូនម៉ែដើរកូនខ្លះទៀតទិញម៉ូតូទៅរៀនអើម៉ែនេះបាចង្រុកបាស្រូវលក់ឲ្យគេសំសំលិចកាត់បិចបោចទិញម៉ូតូឲ្យកូនខ្លួនឯងជិះអាកង់កាចាស់ទៅវត្តតម្ដល់វត្តធ្លាក់ចង្វាក់ដាក់ប្រឡាក់ដៃខ្មៅងីងសពបែបយ៉ាងទាំងអស់ដើម្បីកូនម៉ែឪហ៊ានតស៊ូណាយោឲ្យកូនរៀនសូត្របានខ្ពស់លក់អស់ឲ្យបេះបោចជុំវិញដាំបន្លែដាំមនោងដាំត្រប់ម្ទេសខ្ទឹមអីលិចកាត់បេះបោចលក់ដូរបានកញ្ចេកញ្ចក់ផ្ញើទៅឲ្យកូនបានរៀនបានសូត្រកូននេះនោះបានតែបានលុយមកស្រួលស្រុតការទូរស័ព្ទមកយុគពីរសន្លឹកអីផងមិនដឹងជើងការទៅដើរលេងលបែងជាពាក់គេលិចកាលទៀតនឹងមកកោះរស់ឲ្យម៉ែនេះក៏អសងគេគេមកស្ដីឲ្យម៉ែច្រាតច្រាតទៅទៀតម៉ែក៏មកដឹងខ្លួនបានលុយកាក់បន្តិចបន្តួចរីថាមទុកឲ្យវារៀនសូត្រទីបំផុតវាប្រហិនលុយឯងឲ្យគេមកស្ដីឲ្យឯងទៅទៀតសពបែបយ៉ាងតស៊ូទៅទៅរកស៊ីឆ្ងាយលីរែកទូសែងឲ្យគេអោនក្បាលទៅត្រាប់គេស្ដីគេជាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលបង្ហូរញើសក្រោមកម្ដៅថ្ងៃដើម្បីយកលុយយកកាក់មកចិញ្ចឹមទំនុកបំរុងកូនបាន100រៀលមកកាក់មួយសេនបត់ទុកក្នុងកញ្ចប់ថ្នាំកត្រកស្លាជាយកាម៉ាស្រង់ខ្នើយអត់ហ៊ានចាយទេបើហ៊ានតែកូនយំទាណាខ្លួនឯងឃ្លានហូរទឹកមាត់ស្រស់ទឹកមាត់មិនហ៊ានទិញមិនហ៊ានដូរទេប៉ុន្តែបើកូនយំទានំទាការ៉េមកៃទុកមិនសក់ទេអង្គុយហូតចេញពីស្រង់ខ្នើយមកអង្គុយពុតពលានឹងយកទៅទិញការ៉េមកៃទិញនំឲ្យកូនទៅរកស៊ីខ្លះទៅរុករៀនទៅត្រៀមក្នុងព្រៃភ្នំក្រំថ្មបថុយជីវិតខ្លះទៀតនឹងទៅរកស៊ីទៅតាមទឹកតាមស្ទឹងបឹងបួជួរទលេសមុទ្រខ្លះទៅប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយទាំងអស់ឲ្យតែបានលុយចិញ្ចឹមកូនម៉ែខ្លះមួយម៉ាយមួយព្រៅទៅទៀតចិញ្ចឹមកូន4 5នាក់រស់ចេះតែរស់ដើរបេះតកួនបេះតគៀតផលិតជើងបកករៀតដើរដូរពហុដូរជ្រក់ដូរម៉ាំអំបិលប្រហុកជ្រាបជ្រប់លុយទឹកលុយពួកពីភូមិមួយទៅភូមិមួយយកអង្គយកបច្ច័យមកចិញ្ចឹមកូនរស់ឲ្យលហងចឹងតស៊ូណាស់ទាំងថ្ងៃទាំងយប់ធ្វើការដើម្បីកូនតើកូនមាននឹកដល់តំណែងដែរទេទាំងអស់គ្នាបើយើងនឹកឃើញថាម៉ែឪតស៊ូហ៊ានលក់ហ៊ានដូរបង្រត់បង្រាសសត្វទៀតទាំងរស់ដើម្បីយកលុយកាក់ចិញ្ចឹមកូនអ្នកខ្លះហ៊ានរកស៊ីកេងរកស៊ីកັບលឹបខងវាយបដកពូតកំប៉ុងបតោងពលឹះភ្នែកជីងពូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនយកលុយមកចិញ្ចឹមកូនកូនមានមួមីភ័យអសន្នបាក់បែកដៃជើងគេថានេះតឡាសត្វនេះបុកជាមួយអានោះបានវាត្រូវជាអើនរកប្រែតអីនៅម្ដុំសិនណាបុកបាត់ឲ្យតកូនអញជាកុំថាសមោចក្អែកខ្ទួយខ្យាតម្រៃបាក់ចកោមអស់ហើយមិនក៏ដោយតែវាលើខ្លួនកូនអញវែកខ្ទេចអត់ទុកទេនេះស្រឡាញ់ណាស់ជួនកាលនឹកអាណិតអាសូរកូនមកវត្តមកវ៉ាទៅវត្តទៅអីក៏មិនរួចចង់ទៅបន់គេកូនសួរម៉ែទៅណាអញទៅបន់គេស្រែអូនតិចម៉ែកុំនៅយូរទៅយប់នៅបាបាកូនចៅបារម្ភឆាប់មកមកចូលបន់ផ្លេផ្លាប់ផ្លេផ្លាប់ខ្ញុំបញ្ញាបលាបញ្ញាទៅវិញទៅនៅយូរខ្លាចកូនបន្ទោអត់បានស្ដាប់ធម៌អត់បានសូត្រមុនអីគេទេហ្នឹងហើយគេហៅថាចំណងអត់ខ្សែចងពុកចងម៉ែឥឡូវគួរតែស្រាយទៅអានគ្រោះឲ្យគាត់បានរកសិលរកទានរកបន់ខ្លួនគាត់ផងម៉ែឪនឹងកាត់គេកាត់ខ្មាស់ដើម្បីកូនច្រើនណាស់អ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដែលវាអាណិតកូននៅឯផ្ទះជួនកាលមកជួយបន់គេរៀបចំផ្លែឈើនំនេះចេញទៅចុះឡើងចុះឡើងសល់បាន1 2ដាក់កប៉ាល់ទៅដល់ផ្ទះទៀតមកចូលបន់គេនឹងឯង2000ក៏មួយចានហូបបាយគេ2ពេលហើយណោះឃើញបបរគេឆ្ងាញ់ពេកនឹកប្រូចទៅដល់កូននៅផ្ទះបច្ចេមួយចានតាមជាការជែកផ្លូវក្រោយឲ្យកូនផ្លិចអាយកចានមកវិញទល់ថ្ងៃនេះគ្មានចង់បានអីចានមួយហ្នឹងឯងប៉ុន្តែវាលើសថ្ងៃយូរទៅខ្មាស់គេអញ្ចឹងទុកបដ ாய் ទៅហើយជួនកាលទៀតទៅមកដើរតាមផ្លូវព្រៃចំការគេឃើញផ្លែឈើតំណាំតំណោចគេបេះដាក់កប៉ាល់យកទៅឲ្យកូនទៅដល់អាកូនឯងឆ្លោះជាមួយកូនគេកូនឯងខកសោះទៅវាយកូនគេបន្ថែមទៀតក៏មានដែរអាកូនខ្លួនឯងណាទៅបោធ្លាក់ហូបផុតមាត់ហើយលើកថោបទៅកោបទៀតណាញោមហេកំពុងតែហូបមលក់អីឆ្ងាញ់កូនបាញ់ប្រាច់មកលើកដាក់មកជាហៀងឯងនេះដៃច្បាមលក់សិនណាទឹកព្រឹកអីសិនណាម៉ែឪហ៊ានជាមួយកូនអញ្ចឹងប៉ុន្តែបើសិនជាហូបបាយជាមួយម៉ែកូនបើម៉ែបាញ់ប្រាច់មកស្រួលឡើងចោលចានមិនខ្ចីលៀងផងកូនមិនងាយសាពះមិនងាយថ្វាយអង្គមម៉ែទេថ្វាយអង្គមទុនណាជាមួយម៉ែក្មេកឪក្មេកម៉ែឪបកើតមិនសូវហ៊ានទេអីចឹងបានយើងនឹកឃើញថាម្ដាយឪពុកតស៊ូយ៉ាងហ្នឹងក្រែងលោកគាត់ស្លាប់ទៅទៅនរកទៅប្រែតបបប្រហែតមកពីចិញ្ចឹមកូនបានកូនចៅគេនឹកឃើញ ទ្រព្យសម្បត្តិគេអាកដីធ្លីប៉ុណ្ណេះជារបស់អ្នកណាថាជារបស់ពុករបស់ម៉ែទុកឲ្យហ្នឹងហើយបើអញ្ចឹងហើយយើងគួរតែនាំគ្នាធ្វើបុណ្យជូនគាត់សុំតួនាទីជាកូនល្អចឹងបានគេហៅថាកតញ្ញូនិច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូនៃខាងដើមមិញហ្នឹងជាតេកណានុបទានអាត្មាហ្នឹងនិទានប្រាប់កតញ្ញូជានិច្ចត្រូវមាត់ញឹកជាងគេកូនចៅនៅជាមួយនឹងប៉ុណ្ណាយាយខ្លះល្អអើយល្អហើយធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសប៉ុន្តែកូនកុំទៅចិត្តអីគេថាមនុស្សចាស់បេះដូងដើរញាត់តែល្អអញ្ចឹងយើងចាស់ទៅក៏ដូចតែគ្នាអញ្ចឹងដែរធ្វើអីក៏មិនសូវត្រូវចិត្តដែរតែចាស់ទៅបេះដូងដើរញាត់ជាងក្មេងល្អហើយហើយល្អច្រើនណាស់ហើយបើកូននៅឆ្ងាយមកយូរៗម្ដងជូនទៅ20000គេល្អណាស់ប៉ុន្តែកូននៅជាមួយនេះរាប់ម៉ឺនខំចិញ្ចឹមអាជីនិចនឹងបានបុណ្យច្រើនយោឯកាលកតញ្ញូមកម្ដងម្ដងកុំឲ្យខុសខុសខ្លះអញ្ចឹងអើយអញ្ចឹងកូនអញថ្ងៃកឋិនហ្នឹងមកថ្ងៃដាក់បិណ្ឌមកហើយថ្ងៃដាក់បិណ្ឌឃើញថ្ងៃភ្ជុំយ៉ាងយូរថ្ងៃភ្ជុំកូនអញមកឲ្យតែឃើញម៉ូតូបើកាត់មុខផ្ទះដកកមកមើលហើយអើកមើលក៏លោកកូនអញអត់ឃើញកូនគេមករត់ទៅសួរអត់ឃើញទៀតកូនអញនឹងកាលបានមកឲ្យតែធូបពួងសួងជើងការសម្រានទឹកភ្នែកហូរឲ្យចូលខ្នើយចង់ឲ្យតែកូនរកស៊ីមានបានសុខសប្បាយថ្ងៃភ្ជុំមិនឃើញយ៉ាងយូរកឋិនមកកឋិនអត់ឃើញទៀតចូលឆ្នាំប្រហែលមកលើកនេះចូលឆ្នាំមកមែនជូនម៉ែបាន40000ផ្លែឈើមួយថងអណាស់ម៉ែឲ្យពយហូរចង់ធ្លាក់តាក់ស្លាពីមាត់ដល់ទៅហើយទៅគេជួបជុំមិត្តភក្តិពួកម៉ាក់គេជប់លៀងមកប្រាវ200,000ម៉ែអត់មានចំណេះដីមិនតិចបដោយតាមទៅចុះឃើញកូនមកជុំគ្នាឯងនិមន្តលោកសូត្រមុនចេញបាំងស្គលឯណាណៃម្ដងស្រាប់បដល់មកសូត្រមុនបាំងស្គលហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយសូត្រមុនតែពីរនាក់យាយតាដដែលមួយថ្ងៃគេហៅទៅលេងឯនេះហើយរៀមចាក់ក្រៃមួយថ្ងៃគេហៅទៅលេងនោះវិញឆ្កែកូនវត្តឯកមួយថ្ងៃភ្នំសពៅភ្នំតូចទៅដងអរញ្ញដល់ទៅលេងឯនេះណោះបាត់ទៅមួយថ្ងៃទៅភ្នំថបដីមួយថ្ងៃទៅនេះទៅនោះស្រាប់ទៅចូលឆ្នាំ3ថ្ងៃក៏ឡងផុតបាត់ថ្ងៃនេះថ្ងៃត្រឡប់ទៅវិញអាបាំងស្គលឯផ្ទះក៏មិនបានបាំងបាំងស្គលឯវត្តក៏មិនបានបាំងលុយក៏អស់ហើយដល់ថ្ងៃត្រឡប់ទៅវិញហើយបើយ៉ាងហ្នឹងម៉ែឲ្យសង្ឃឹមអីណាញោមនឹងហើយដែលហៅថាខុសហែមន់វសន្តរដូវហែមន់រដូវត្រជាក់វសន្តរដូវរដូវភ្លៀងហែមន់រដូវប្រាំងរដូវរំហើយមានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌពីរដងហ្នឹងកុំភ្លេចមកបើគាត់ស្លាប់បាំងស្គលទៅបើគាត់ទៅរស់ដាំស្លជូនគាត់ទៅគេឲ្យម៉ែនឹងឲ្យពព្រះនៅរស់នឹងឲ្យពកូនប៉កែណាឲ្យរស់ស៊ីមានមានណាឲ្យរស់ស៊ីបានបានកុំឲ្យគាត់ឲ្យពកុំឲ្យគាត់ជេរបចោពីព្រោះមានរឿងគាត់ជេរបចោមានរឿងមួយឯងទៅរកស៊ីជំនួញហ្នឹងម៉ែគាត់ថាកូនកុំទៅកូនកុំទៅហេចង់ទៅថាកូនកុំទៅគាត់នឹងស្ដាប់ជេរមួយម៉ាត់អ្នកអាចោកបីវត្តឯងគាត់ប៉ុណ្ណឹងវាមិនតាមឯងសោះអាកបីនៅព្រៃទិញវត្តទៀតកូនរត់ទៅដល់តែមាត់សមុទ្រមានព្រៃកបីព្រៃស្ទុះផ្លោតចេញមកមកដេញវត្តកូនហ្នឹងមែនកូនហ្នឹងរត់លួតខ្លាញ់ខ្លាញ់យករួចខ្លួនស្រាប់លើកដៃទៅលើម៉ែម៉ែម៉ែឯងថៃក៏ត្រូវម៉េចជេរកូនម៉េចអាចោកបីវត្តឥឡូវកបីដេញវត្តកូនមែនលើកដៃពួងសួងទៅលើម៉ែឲ្យម៉ែបើម៉ែឯងជេរកូនចឹងចិត្តណែឯងឲ្យកូនពីនេះមែនកបីវត្តខ្ញុំឲ្យស្លាប់ដាច់ពូជបដ ாய் ទៅប៉ុន្តែបើគាត់ជេរអញ្ចឹងហើយគាត់នៅតែមានចិត្តអាណិតអាសូរកូនទេកបីអើយកុំអាចធ្វើអីកូនបានឡើយគ្រាន់តែប៉ុណ្ណេះកបីនឹងវាទុនកងងក់មកវិញទៅលែងដេញកូននឹងទៅបាននឹកឃើញថាអើមើលក៏ដែរសូម្បីគាត់ជេរគាត់ស្ដីក៏ចិត្តគាត់នៅចង់ឲ្យតែកូនសុខចម្រើនទៅដែរអញ្ចឹងពេលមានភ័យអាសន្នគេបន់ដល់ទឹកដោះម្ដាយថ្លៃប៉ុន្តែមិនមែនតែបច្ចេះនិយាយឲ្យទៅជេរកូនទេណាតែត្រឡប់ទៅវិញជេរកូនសឹកទៅអាចោកបីវត្តមិនចោកបីវត្តអីវបច្ចេះពីណាមកថាលោកទេបង្រៀនវទៀតកូនដល់អាត្មាទៀតអត់ទេគេមកជេរទេកាយទុច្ចរិតបច្ចេយទុច្ចរិតមនុស្សទុច្ចរិតប្រព្រឹត្តទៅដើម្បីបាបប៉ុន្តែលើកឡើងមិនទេចង់ថាយើងកុំឲ្យពុកម៉ែជេរចង់ឲ្យពុកម៉ែឲ្យពចូលឆ្នាំណាញោមណាចូលឆ្នាំទាំងភ្ជុំបិណ្ឌក្តីយើងត្រូវគិតព្រំគេថាចូលឆ្នាំកូនកបលមហាព្រំគេមកទាំងហែក្បាលព្រំជាឪពុកគេព្រំដ៏សំខាន់បំផុតមេត្តាបិតានឹងហើយជាព្រំរបស់កូននោះកូនកបលមហាព្រំមាន7នាក់តំណាងថ្ងៃទាំង7សុកសាអាទិត្យច័ន្ទអង្គារពុទ្ធពហុហ្នឹងហើយកូននឹងដាក់វេនគ្នាទៅកុំឲ្យភ្លេចឪពុកភ្លេចម្ដាយប្រហែលនិទានថាជាព្រំណាកូនទេវតាទាំងអស់នេះមកគោរពអីគេចុះខ្មែរយើងមានម៉ែមានឪទេមិនក៏មិនមកគោរពមកគោរពឲ្យម៉ែឪឲ្យពរអញ្ចឹងទៅអញ្ចឹងមួយយ៉ាងស្មាលាទោសយើងទៅទៀតពីដើមមកធ្លាប់ធ្វើមុខកញ៉េកញ៉េកញ៉េកញ៉ក់ដាក់ម៉ែដាក់ឪអីក្រែងលោជាប់កម្មជាប់ពៀទៅអ្នកធ្លាប់ធ្វើកញ៉ៅដាក់ម៉ែកើតឡើងមុខកញ៉ៅទៅធ្វើម៉េចចុះនរណាទៅចង់កញ៉ៅប៉ុន្តែឯងដាំពូជកញ៉ៅទុកកើតឡើងមុខឡើងកញ៉ៅទៅជួនកាលទៅម៉ែស្ដីម៉ែនិយាយម៉ែថាខឹងម៉ែធ្វើមុខកលៈកលក់សម្លក់សម្លឹងដាក់គាត់ទៅចេះតែសម្លក់គាត់ដាំអាពូជនឹងទុកកម្មពៀជាប់ជាពាក់កើតមកភ្នែកនឹងដើរទៅត្បូងមើលទៅឲ្យលិចបាញ់មាត់ងាប់ទីដកដើមទ្របងាប់ឲ្យដើមម្ទេសដើរទៅក្បែរគេនិយាយជាមួយអ្នកកភ្នែកមើលទៅអ្នកខជួនកាលមិនតន់និយាយទៅគេវាយពីបេដៃសម្លក់អញទៅតែខ្ញុំមានសម្លក់ឯណាភ្នែកខ្ញុំអញ្ចឹងស្រាប់ជួនកាលស្លាប់ធ្វើមាត់វិចដាក់ម៉ែកើតឡើងមាត់ចេះតែវិចទៅស្រុកគេគេមិនដឹងទៅធ្វើវិចវិចដាក់គេគេវាយប្រហែលដៃមិនមកវាយខ្ញុំតែធ្វើមាត់វិចដាក់អញទៅអីខ្ញុំមិនធ្វើណាមាត់ខ្ញុំវាចឹងស្រាប់តាវាទៅចេះអាហ្នឹងកម្មណាខ្ញុំណាធ្លាប់ស្ដីឲ្យម៉ែថាឲ្យម៉ែប្រើម៉ែឯងបាច់ទៅវត្តទៅបនហ្នឹងណាមើលផ្ទះខ្ញុំមើលកូនខ្ញុំខ្ញុំទៅស្ទុះអញោមឲ្យកើតមកជាគោជាកបីជាតម្រៃជាសេះគេប្រើអូអាទេហើយចឹងហើយបើម៉ែឪមកជួយយើងស្រាប់យើងមិនប្រើគាត់ជួយចុះគាត់ចង់មើលកូនមើលចៅស្រេចទៅលើគាត់កុំតែយើងប្រើហើយចឹងបានថាកាលកតញ្ញូកូនចៅជួបជុំបងប្អូនតាមកាលធ្វើបុណ្យដូចជាបុណ្យផ្ទះកេណានុបទានជាដើមអញ្ចឹងគេថានៃដែលធ្វើត្រឹមត្រូវតលប្រកបដោយអង្គ3និយាយជាភាសាខ្មែរទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យឧទ្ទិសទី3អ្នកស្លាប់មកទទួលហេតុអីបានជាមុននឹង វេឧទ្ទិសហ្នឹងគេឲ្យសមាទានសិលហេតុអីបានជាសមាទានសិលឲ្យវេចាំបាច់ថាមកកលៈមកកលៈសុទ្ធតែមានអត្តន័យញោមចាំមើលណាដើម្បីឧទ្ទិសបានផលដល់អ្នកស្លាប់ទៅត្រូវឆ្លងកាត់ធម៌4ធម៌ទី1គេហៅថាទេសចរិតាធម៌ទី2គេហៅថាបរិខារាំងមានគ្រឿងបរិខាធម៌ទី3ឧទ្ទិសសៃម៉ាំងធម៌ទី4បានប្រគេនផ្ទាល់ដៃមែនពោជនីយសម្បទាយៈទេតិអីចឹងទៅខុសសង្ឃានំទេតិឬសង្ឃាមេសុបតិតានៃទី1សុចរិតគេថាធ្វើបុណ្យធ្វើបុណ្យមុខស្រស់រកស៊ីធូធ្វើបុណ្យមុខជូររកស៊ីតាំងបើគេហៅចូលមកប្រគេនធ្វើបុណ្យឲ្យម៉ែឪឲ្យញ៉ាំឲ្យញ៉ាំឲ្យស្រស់ស្រាយងូតទឹកឲ្យស្អាតសិតសក់ឲ្យស្អាតស្រួលបោះស្លៀកពាក់ឲ្យល្អមកចូលមកទឹកមុខឲ្យញ៉ាំឲ្យញ៉ាំស្រស់ស្រាយឲ្យស្រស់ស្រាយឲ្យគេហៅថាម្ចាស់បុណ្យភ្នែកខ្មៅញាតិញោមពុទ្ធបរិស័ទអានឹងសបាយចូលមកទៅចូលមកសមាទានសិលនឹងហើយគេហៅថាធ្វើកាយវិចារចិត្តឲ្យស្អាតធ្វើកាយងូតទឹកធ្វើខ្លួនឲ្យស្អាតមិនទៅព្រឹត្តអំពើបាបវាចានាំគ្នាសមាទានសិលពោលពាក្យព្រោះជាទីស្រឡាញ់ឯចិត្តយើងនឹងទៀតមិនប្រព្រឹត្តទៅដើម្បីលោភលន់ដើម្បីព្យាបាទនឹងក៏បានស្អាតកាយវិចារចិត្តបានគេឲ្យសមាទានសិលមុនប៉ុន្តែអាត្មាឃើញម្ចាស់បុណ្យកូនចៅខ្លះគ្មានសមាទានអីទេសូត្រសមាទានសិលទៅយាយតាចាស់ចាស់ពីរនាក់នឹងអត់ដែលបើអញ្ចឹងចាំបាច់សមាទានសិលនាំយូរទៅអីគេសមាទានសិលមុនវាគេឲ្យកូនចៅនឹងថាតាមនឹងឯងហើយស្រាប់តែកូនចៅមិនសមាទានសិលនឹងឯងដែលអត់ត្រូវទៅតាមតួនាទីនៃតេកណានុបទានទេកូនខ្លះគេយល់ហេខ្ញុំមិនទាន់ថ្វាយខ្លួនផងសមាទានសិលធ្វើអីនាំមកដាច់វិញរត់តបាបវាអត់រត់តបាបទេក្រោយពីយើងសមាទានសិលភ្លាមនឹងយើងកំពុងតែស្អាតកំពុងតែស្អាតបរិសុទ្ធពេលនឹងយើងប្រគេននឹងបានបុណ្យច្រើនណាស់បានដល់ឪពុកដល់ម្ដាយម្យ៉ាងម្ដាយឪពុកយើងត្រេកអរថាអើកូនមានសិលអញ្ចឹងគាត់ត្រេកអរបានណាហើយបើគាត់មិនត្រេកអរគាត់ឃើញថាម៉ែអាកូនអត់មានសិលមានទានគង់វាទៅលក់តដើមបាច់ទៅត្រេកអរអាហ្នឹងគាត់មិនអាចទទួលបានទេម្យ៉ាងទៀតជីវិតយើងវាមិនទៀងខែងលោស្លាប់ថ្ងៃណាមួយទៅធ្វើម៉េចញោមគិតមើលស្លាប់អត់រើសកន្លែងទេម្នាក់ឯងក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់កដាលវាលក៏ចេះស្លាប់មកពនុកក៏លើគ្នាដូចកោះពេជ្រក៏ចេះស្លាប់ដែរហើយចឹងអត់មានទៀងទេរឿងស្លាប់ហើយបើសិនជាអត់មានទាន់មានសិលមានទាននឹងខ្លួនផងស្លាប់ទៅតែទេហើយញោមមិនដឹងកាលបានមកមនុស្សវិញទេតោះតែយើងមានបុណ្យមានទានសិលខ្លះហើយអ្នកខ្លះថាទេកាន់សិលបានមិនតិចមិនទួចយំនឹងដាច់រត់តបាបអត់ទេបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះនាយសំពៅទាំង700ទៅជួញតាមសំពៅទឹកលិចស្លាប់កដាលសមុទ្រទាំងអស់មុននឹងស្លាប់បានសមាធិសិលតែមិនតិចញោមមើលទៅកើតឋានសួគ៌ព្រមចៅ500នាក់គេទៅសម្លាប់រៀបស្លាប់មកលៀនទៅឲ្យសិលបានតែមួយផ្លែបានទៅកើតជាទេវតាឲ្យព្រមទេវបុត្រហ៎ខ្ញុំបំរើណាថាបណ្ឌកសេដ្ឋីបានសមាធិនៅបោសុទ្ធសិលមកកណាត់យកស្លាប់ទៅបានកើតក្នុងកំណើតទេវតាទេវបុត្រដែរអីចឹងបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះទៅដោះស្រាយមួយយំរីឲ្យស្រួលបន្តិចប្រយ័ត្នតែគេសួរយាយមកពីណាមកពីស្រែអូបានធ្វើទៀនធ្វើសិលអីនៅអត់ផងថាចាំរៀបកូនអស់ចាំចូលសិលឥឡូវរៀបមិនទាន់អស់ផងក៏ស្លាប់មកទៅពិនិត្យមើលបញ្ជីទៅអូនិយាយដើមគេច្រើនណាស់ជាបចោគេនឹងក៏ច្រើនដែរបនដូចតិចដល់ជូនទៅម្ដាយខាងនោះហើយតែនេះមកពីណាថាមកពីកកោះបានធ្វើបំណៃនៅធ្វើសិលឲ្យនៅនៅផងថាចាំរៀបកូនអស់ចាំចូលសិលថាឆ្នាំក្រោយកូនគេឡើងប្រាំងគេគេបានស្រែគេធ្វើបច្ច័យ4ជូមួយឥឡូវមិនទាន់ដល់ថ្ងៃបច្ច័យ4នឹងមកស្លាប់មកទៅពិនិត្យមើលទៅអូធ្វើបាបច្រើនណាស់បានបនតិចពេកអញ្ចឹងជួយអត់ទាន់បាយម្ដាយខាងនេះហើយយកមើលក៏ដែរហើយសួរទៅនេះមកពីណាដែរខ្ញុំមកពីមងមកពីស្រែអូហើយបានធ្វើសិលធ្វើទានដែរខ្ញុំបានសមាធិសិល2ម៉ោងកាលបនឲ្យម៉ែខ្ញុំនឹងអាចារ្យហៅទៅសមាធិសិលគេសមាធិសិលបានមកកណាត់យប់ដល់យប់ទៅដាច់វិញដែរអើបាន2ម៉ោងគាត់បាយជាងអត់រួចមកខាងនេះអាចរួចខ្លួនដែរតាញោមអញ្ចឹង1ម៉ោង2ម៉ោងគាត់បាយជាងអត់ញោមសមាធិដែរនៃទី1ណាសមាធិសិលឯបន្ទាប់ពីសមាធិសិលនឹងមកទៀតកូនចៅគេពេលគេវេហ្នឹងកាលពីអតិពេសោស្វាខាតោគេសូត្រទាំងហែគ្នាស្មើគ្នាហើយដល់ទៅវេមិនគុំម្នាក់ចេញថាឲ្យប្រមាណអ្នកថាតាមនឹងធ្វើអីគេថាឲ្យកូនចៅថាតាមពេលព្រោះអាចារ្យអាចារ្យព្រះថាគ្រូហើយគ្រូហ្នឹងគាត់មកបង្រៀនកូនចៅហើយណាកូនចៅគេអត់ទឹះគេធ្វើអីចេះគេលើកអីចេះចាំថាតាមមកតែយើងថាតាមទៅប៉ុន្តែអត់ផងជួនកាលថាទៅយាយតាប្រមាណអ្នកកូនចៅម្ចាស់បុណ្យអត់មានថាផងមិនត្រឹមតែមិនថាទៅទៀតមិននឹងនៅឯណាផងទៀតហ្នឹងអាហ្នឹងយ៉ាប់ទៅមកដល់តែម៉ោងវេម៉ោងប្រគេនបាត់កូនបាត់ចៅបុណ្យហ្នឹងយ៉ាប់ពីព្រោះអីចេះតែកេណានុបទានណាញោមជួយចាំទាំងអស់គ្នានៃសំខាន់បេះដូងរបស់បុណ្យចំណុចខ្លឹមរបស់បុណ្យនៅត្រង់3ចំណុចទី1គឺម្ចាស់បុណ្យចូលប្រគេនហ្នឹងឯងគេហៅថាពោជនីយសម្បទាយៈទី2គឺម្ចាស់បុណ្យឧទ្ទិសហ្នឹងឯងគេហៅថាទាយកាហ្នឹងឧទ្ទិសសេនៈមិនមែនអាចារ្យអ្នកឧទ្ទិសទេបើអាចារ្យអ្នកឧទ្ទិសបល័យគេថាអាចារ្យាហ្នឹងឧទ្ទិសសេនៈហើយបើភិក្ខុសង្ឃអ្នកឧទ្ទិសគេថាភិក្ខុសង្ឃគេហ្នឹងឧទ្ទិសសេនៈប៉ុន្តែនេះមិនមែនអញ្ចឹងទេគេថាទាយកាហ្នឹងឧទ្ទិសសេនៈអ្នកឲ្យហ្នឹងឯងអ្នកឧទ្ទិសគឺម្ចាស់បុណ្យនេះអ្នកឧទ្ទិសហើយអញ្ចឹងបានន័យថាអាចារ្យអានឈ្មោះមកកណាត់ព្រឹកក៏អត់មានប្រយោជន៍ទេគ្រាន់តែជួយដាស់តឿនតែប៉ុណ្្នឹងឯងប៉ុន្តែបើកូនចៅមិនឧទ្ទិសមិនបានទេអញ្ចឹងរូបតាទួតយីទួតតាលាយាយគ្នាដែលយើងស្គាល់ហ្នឹងឲ្យហៅគ្នាប្រមូលគ្នាមកទទួលមកអាហ្នឹងបានដល់គាត់ណាញោមណាហើយអញ្ចឹងនៃទី2អ្នកនឹងឧទ្ទិសនៃទី3បានអ្នកស្លាប់ហ្នឹងមកទទួលទទួលត្រេកអរហើយយើងគិតមើលណាញោមបណ្ណាបណ្ណារវល់ក៏រវល់ចោះលេងអាម៉េចប៉ុណ្ណឹងក៏មករវល់ប្រយ័ត្នទៅដល់ម៉ោងប្រគេនម៉ោងឧទ្ទិសនឹងអត់ឃើញអានឹងយ៉ាប់បាច់បុណ្យនឹងសួរថាបានដែរបានបានអាម៉េចបានតែអ្នកធ្វើទេអ្នកស្លាប់អត់អាចទទួលបានទេបើយើងមិនបានឧទ្ទិសនោះបានតែអ្នកធ្វើនឹងឯងអ្នកស្លាប់អត់បានទេអញ្ចឹងអាណិតលោកអាចារ្យឲ្យដល់ម៉ោងវេម៉ោងឧទ្ទិសហៅឯណាម្ចាស់បុណ្យនៅឯណាកូនចៅមកបានមួយងាកក្រោយមិនទោះពីណាមកទៀតទៅខ្ញុំទៅហៅចេញទៅវឹងបាន2បាត់អាអ្នកដើមនឹងទៅទៀតណា ហើយទៅហៅមកទៀតហៅចុះហៅឡើងមើលនាឡិកាកាលណាខោចម៉ោងទៅមួយបាត់ពីរទៅពីរបាត់មួយមកលើកក្រោយមុខរៀងក្រហមទៀតមកស្ដីឲ្យអាចារ្យហ្មងហីឯងថារកមកជាមុខជាមាត់នាំគ្នាវេទៅប្រគេនទៅទិទៅភ្ញៀវមកក៏ក្រឹកអីនោះខ្ញុំមិននោះការងារខ្ញុំមកកណោនោះហើយប៉ុណ្ណឹងអ្នកធ្វើមិនកើតអីអេហៅយកមកជាមុខជាការចាំតែខ្ញុំធ្វើទៅប្រគេនទៅអាវាចឹងទៅវិញមានអីអាចារ្យធ្វើចេះតែបានហើយក្រែងអាចារ្យស្ពីប៉ុននៅផ្ទះអស់អត់ខ្លួនឯងទៅពេលលោកអាចារ្យយកប៉ុនអស់អញ្ចឹងគាត់ធ្វើចេះតែបានហើយប៉ុន្តែក្រែងមិនបានដល់ឪពុកដល់ម្ដាយយើងបានគាត់ចេះតែហៅមកហ្នឹងពីព្រោះគាត់ដឹងថាឲ្យយើងចូលប្រគេនអញ្ចឹងសរុបលទ្ធផលរវល់ប៉ុណ្ណាដោយសុំច្បាប់គេ10នាទីមកឬ5 10នាទីតែមួយផ្លែតគ្រាន់តែមកវេប្រគេនឧទ្ទិសអីនឹងចប់សពគ្រប់ទៅទៅចោះហើយប្រគេនភ្លាមក៏មកចេញផ្លែតមានអ្នកខ្លះប្រគេនតែភ្លាមអង្គុយមិនតាន់សុខផងចេះយอมចិត្តយอមចេញទៅវិញបាត់ហើយវល់គេបបាក់ហៅហើយចេះដូចជាញាតញោមម្ដាយនៅបាត់ដបងញោមផ្ញើផ្លែឈើមកស្បងតាមឡាននោះក្បែរវត្តកោះបកដៃឡានក្រុងដាក់ឲ្យឈប់ពឹបដាក់ផ្លែឈើចូលឡានគេទៅឲ្យម៉ែខ្ញុំឡានបើកដល់បាត់បងនឹងម៉ែនៅណានឹងឡាននឹងម៉ែនឹងឈ្មោះអីនឹងនៅផ្ទះលេខប្រមាណអញ្ចឹងគេយកទៅឲ្យតាណាមិនគេមិនដឹងមិនគេហូបខ្ទេចអញ្ចឹងយើងអញ្ចឹងដែរចូលមកប្រគេនពឹបពឹបពឹបមិនដឹងឲ្យទិសបញ្ជូនទៅពីណាលោកឆានអស់ទៅមិនដឹងឲ្យទៅពីណាអញ្ចឹងតោះតែយើងនៅប្តឹងខ្សឹកខ្សៀវសិនអ្នកប៉ុនធ្វើនឹងសុំមកទិសដល់យាយនេះតានេះឈ្មោះអីចេះចេះចេះអានឹងបានគេដឹងថាអាប៉ុននឹងគេធ្វើទៅឲ្យយាយនេះតានេះដូចយើងផ្ញើរបស់អញ្ចឹងអ្នកខ្ញុំដាក់ទៅនឹងឲ្យម៉ែខ្ញុំឈ្មោះនេះឈ្មោះនេះនៅផ្ទះលេខប៉ុណ្ណេះអានឹងបានគេរកឃើញអញ្ចឹងបានន័យថាប្រគេនហើយកុំអាដាក់ផ្ញើឲ្យយើងប្រាប់អបាយឋានសិនបានន័យថាយើងនៅឧទ្ទិសឲ្យចំឈ្មោះគាត់អីស្រួលបួលសិនទៅចាំចាញ់មិនអញ្ចឹងឯងញោមណាអញ្ចឹងនឹងន័យទី2សមាណែធម៌ទី3យើងនាំគ្នាធ្វើកែវិចារចិត្តឲ្យវេថាតាមលោកអាចារ្យអញ្ចឹងនឹងធ្វើកែអសុចរិតហើយបានមានគ្រឿងបរិខារនៅក្នុងដៃទី2ឯទី3តាំងចិត្តផ្គងចំពោះមេត្តាបិតាទី4យើងបានប្រគេនផ្ទាល់ដៃបានមែនបានឧទ្ទិសទៅបានអញ្ចឹងរវល់បណ្ណាគួរអនុគ្រោះមកមួយផ្លែតអ្នកធ្វើប៉ុនមិនឧទ្ទិសចឹងមានណាពីជំនាន់ព្រះនោះញាតិរបស់ពំពិសាពំពិសាធ្វើប៉ុនញោមកាលនោះមកយំរឿងប្រែតជុំបិណ្ឌមកយំតែស្វេតតែស្រួយពេញតែក្រុងរាជគ្ឬជុំវិញវាំងពំពិសាឆ្ងល់ណាស់ស្អីចេះព្រលឹមឡើងទៅសួរព្រះអង្គព្រះអង្គថាញាតិរបស់ព្រះអង្គ100ចំណីអាហារឲ្យព្រះអង្គជួយផងធ្វើប៉ុនឲ្យគ្នាអត់ចំណីអាហារប្រហែលចំនួនពុទ្ធហើយពំពិសាធ្វើប៉ុនដែរអាងតែខ្លួនឯងស្ដាច់បាច់ចាំគោរពបាច់ចាំចូលប្រគេនចូលវេទិសអីទៅចិត្តតែធ្វើធ្វើទៅស្រាប់តែយប់ឡើងប្រែតមកយំទៀតអត់ដែរទៅសួរព្រះទៀតព្រះអង្គឲ្យធ្វើប៉ុនអស់មកកណើហើយមិនក៏នៅតែយំបានលោកប្រាប់ថាមហារាជធ្វើមែនប៉ុនហ្នឹងប៉ុន្តែមហារាជមិនបានឧទ្ទិសឯណាមិនបានចូលប្រគេនផ្ទាល់ឯណាអញ្ចឹងកំណើតគ្នាជាប្រៈតតោមិនអាចទទួលផលឧទ្ទិសមិនអាចទទួលផលយកស្រាប់បានទេតលឧទ្ទិសអញ្ចឹងតតែធ្វើម្ដងទៀតឧទ្ទិសណាញោមណាអញ្ចឹងកំណើតជាប្រៈតតោបជីវីតយើងឧទ្ទិសទាំងអស់គ្នាបានបានអានឹងអាត្មាសម្ដែងប្រាប់ពីនៃផ្ទះកណានុបទាននឹងអញ្ចឹងបើមិនឧទ្ទិសមិនបានទេមានក្នុងកាពីផ្ដាំផ្ញើច្រើនណាស់ដាក់មកអញ្ចឹងអ្នកខ្លះឃើញប្រែមកបង្ហាញហុចឲ្យទៅហុចបាយទៅគ្នាចាប់យកទៅជារបស់ក្តៅជារបស់ឆេះយកបានទេបានឲ្យយើងចូលមកឧទ្ទិសជូនដល់ឪពុកម្ដាយយើងអានឹងទៅបានបានផលប្រយោជន៍ទៅគាត់វាមានរឿងរ៉ាវជនជាតិចឹងអាត្មាដែលនិទានជូនញាតិញោមឯមុនណាប៉ុន្តែគាត់តែបញ្ជាក់បន្ថែមទៀតពីព្រោះអត្តន័យនឹងល្អហើយងាយស្ដាប់យល់ដល់ក្មេងជនជាតិចឹងថាកែនោះមិនស្លាប់ចោលទៅដល់ស្លាប់ទៅវាចោលទ្រព្យសម្បត្តិអស់កូនបានឡើងធ្វើថកែនោះបានឡើងធ្វើថកែទៅទៅនឹកឃើញឪពុកឪពុកនោះមកបញ្យល់សពថាកូនអើយកូនតាំងពីឪស្លាប់មកមិនដែលបានចំណីអាហារមួយម៉ាត់ទេឪឃ្លានណាកូនអើយជួយឪផងកូននេះភ្ញាក់ឡើងតាមស្លយទៅចាក់ពេញភ្នោឪឯងហូបឯណាណីឪហូបឯណាណីដាក់ជុំវិញភ្នោយកមកបញ្យល់សពទៀតកូនអើយយកអត់បានទេឪឃ្លានណាហូបអត់បានសោះអាចចូលគាត់កំណាត់ជាប្រាក់គាត់តូនមកកាន់បាយនឹងឆេះកាន់បាយនឹងក្តៅយកអត់បានមកបញ្យល់សពទៀតកូនអើយឪឃ្លានផឹកឡើងកូននឹងដាក់ទាំងល្អីទាំងឡីទាំងឆ្នាំងទាំងឆ្នាំងទៀតនៅតែយប់ឡើងមកបញ្យល់សពថាអត់បានដាក់រាល់ថ្ងៃឡើងប្អូនពេញភ្នោនៅតែឪពុកមកបញ្យល់សពថាមិនបានមិនបានរហូតមិននឹងធ្វើម៉េចឲ្យបានថ្ងៃនេះបានបាយមួយចានប្រើអ្នកបំរើអាបាយយកបាយទៅឲ្យយើងអ្នកបំរើកាន់បាយក៏ដើរតកលឹកតកលឹកទៅស្រាប់តែមេឃវាភ្លៀងគឹកទាំងព្រឹកទៅច្រកសាលាឆទានមួយចៃដនទៅទៀតសាលាឆទាននឹងឯងមានលោកមកនិមន្តបិណ្ឌបាត់និងលោកអង្គណាមិនមែនអាត្មាទេញោមមុនទៅដល់ចូលទៅច្រកកន្លែងនឹងដែរមេឃវាភ្លៀងអាមេឃនឹងមិនដឹងជាស៊ីសនុកខាងណាខ្ចីរាំងភ្លៀងឲ្យទល់ឲ្យត្រង់ហើយគាត់នឹងមើលមេឃមើលផ្លូវទៅងាប់ផ្លូវពួកលបាប់យ៉ាងនេះទៅហើយឯងទៅមុខកុំរួចទៅក្រោយកុំរួចបាយក៏តិចដែរមើលទៅប្រញាប់ទៅធ្វើការផ្ទះផងទៅមិនដល់ភ្នោទេបាយតិចដាក់ចង្ហាន់លោកឥឡូវលើគេថាដាក់ចង្ហាន់លោកចឹងបានអ្នកស្លាប់ដែរប្រញាប់ធ្វើការងារផ្ទះមិនទៅដាក់បាយតិចដាក់គេមិនឃើញទេគេមិនដឹងទេដាក់កងអើយកងទៅដល់ភ្នោទេកងឯងមកទទួលគេថាបានប៉ុនដែរដាក់ចង្ហាន់លោកកងឯងទទួលយកចុះដាក់ចង្ហាន់លោកតែហ្មងទៅត្រឡប់ទៅផ្ទះធ្វើការធម្មតាយប់ហ្នឹងកូនយល់សពនឹងយល់សពថាម៉េចទេព្រលឹមឡើងឲ្យគេហៅអាបាយមកជប់ជាបន្ទាន់អាបាយបុកពោះផឹកណានាគេទៅប្រកែលោកមើលមកចាក់ចុះទៅកែគេឲ្យឯងយកបាយទៅឲ្យឪគេឯងទៅដាក់ចង្ហាន់លោកប្រកាសជារឿងហ្នឹងហើយចូលទៅលោកងាយមានប្រសាសន៍ហើយខ្ញុំមានកាយទៀតមើលយើងសួរអាបាយមិនសិនមកយកបាយយើងទៅធ្វើម៉េចបុកពោះផឹកថារឿងបាយបាយមែនងល់ណាស់ណាគេបច្ចាក់ចុចបាននិយាយប្រាប់ថាលោកនាយឲ្យខ្ញុំបងខ្ញុំខ្ញុំមិនមានចេតនាចង់ប្រឆាំងលោកនាយទេប៉ុន្តែបាយវាតិចហើយហើយថ្ងៃវាខ្ពស់ខ្ញុំប្រញាប់មកធ្វើខាងផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅលើគេថាដាក់ចឹងបានដែរសូមលោកនាយអភ័យទោសខ្ញុំផងបានថាកែនឹងសោចថាបាវយើងអរគុណណាស់ឯងដឹងទេរាល់ដងណាស់ឪពុកយើងមកបញ្យល់សពថាឃ្លានណាស់ឃ្លានណាស់មិនបានហូបទេកូនប៉ុន្តែយប់មិញនេះមកបញ្យល់សពថាបានហើយកូនឪបានឆ្អែតស្កប់ស្កល់ឪលែងខ្វះឪលែងកន្លះឪទទួលបានផលហើយឪអរគុណណាស់កូនឪសោយសម្បត្តិទឹកហើយ មិនបានយើងវាឆ្ងល់នេះបាយមួយចានសោះឯងយើងទៅធ្វើមិនក៏ឲ្យយើងឆ្អែតយ៉ាងហ្នឹងហើយអាងកាលមុនទាំងឆ្នាំងទាំងឆ្នាំងមិនក៏មិនឆ្អែតបានដឹងថាអូណែឯងបានដាក់តាមប្រសងហើយទិសទៅអញ្ចឹងសោះអញ្ចឹងបានជាចាប់ពីពេលនឹងមកអ្នកកាន់ពុទ្ធសាសនាទាំងជនជាតិខ្មែរទាំងជនជាតិចិនទាំងជនជាតិវៀតណាមកម្ពុជាក្រមកម្ពុជាកដាលអីក៏ដោយតែតែនាំគ្នាជាប់ទំនៀមទម្លាប់ខាងសែនព្រាមចិនឆៅចិនចិនអីសែនព្រាមអីក៏សែនទៅចោះតាមទំនៀមទម្លាប់ប៉ុន្តែអ្នកកាន់ពុទ្ធសាសនាសែនព្រាមក៏សែនផងហើយនាំគ្នាដាក់ផលឧទ្ទិសវាប្រគិនប្រសងប៉ាំងស្គលនេះមកបែបទៀតឲ្យគាត់ទទួលបានខាងណាក៏បានទៅបើគាត់មកហូបអាសំណែននឹងបានក៏ហូបទៅបើគាត់ហូបមិនបានទេនៅមានមកបែបទៀតដែលយើងដាក់ឲ្យប៉ាំងស្គលឧទ្ទិសនេះទៀតណាញោមគាត់ដែរអញ្ចឹងបានវាជាប់ទល់ថ្ងៃហ្នឹងអញ្ចឹងទៅហើយមួយយ៉ាងទៀតណាក្មេងខ្មាំងកុំប្រហែសអាត្មាឃើញក្មេងៗខ្លះប្រហែសណាធរអាមកស្ដាប់ឃើញតែយាយតាចាស់ចាស់ក្មេងៗមិនបានមកស្ដាប់ទេសពថ្ងៃសាសនាដទៃគេតាក់យកតែក្មេងទៅទៀតគេដឹងថាតាក់ចាស់ចាស់មិនបានទេបើអញ្ចឹងគេយកក្មេងអស់គេអាងថាបន្តិចទៀតទៅចាស់ចាស់ស្លាប់អស់ទៅនៅតែក្មេងទៅរបស់គេហើយហើយយាយខ្លះអស់ណាបានកូនទៅចូលគេនឹងគេឲ្យលុយគេឲ្យកាក់គេឲ្យរៀនអត់អត់អត់ឲ្យបងថ្លៃគេឲ្យបាយទឹកទៀតត្រេកអរណាមិនទាន់ដឹងខ្លួនតែខ្លួនស្លាប់ទៅលួចតែការជាប្រែតស្បត់បើកូននឹងធ្វើបន់ឲ្យអត់ទេលួចតែការជាប្រែតចប់ទៅហើយកូននឹងគេទៅចូលលទ្ធិគេគេមិនបានធ្វើបន់ឲ្យម៉ែឲ្យយើងទេបើអញ្ចឹងយើងមិនអត់ណាយកទៅហើយអញ្ចឹងគួរតែដាស់តឿនកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងប៉ុន្តែមានកូនចៅខ្លះចេះរឿងរុះសំបីពីដើមក៏មានដែរយាយតាថ្ងៃឧបោសថគាត់ទៅវត្តគាត់ឃើញក្មេងៗដើរមកគាត់ហៅហៅនាងម្នាក់ឈ្មោះនាងសេរីថាណែនាងអេចូលមកណែមកធ្វើភេទជ្ជៈប្រគេនប្រសងចូលឧបោសថបានបុណ្យណានាងនាងគាត់ថាទេខ្ញុំមិនជឿទេយាយឯងអស់នឹងសិតតែមនុស្សចាស់កម្រិលវាគ្មានប៉ុនគ្មានអីជាមួយលោកសាមណៈទាំងអស់ហ្នឹងទេវាគ្មានរស់គ្មានប្រែតទេវតាទេហួសម័យជឿហើយគេថាចេះយាយអស់នឹងឆោតយាយយាយនឹងងាកមើលមុខគ្នាអើហេតុតែគ្នាក្មេងបានអប់រំចិត្តបានស្ដាប់ធម៌វាអញ្ចឹងសិតតែឯងនឹងឆ្លាតជាងចាស់ចេះជាងចាស់រហូតអារូបមន្តរូបវិជ្ជាគណិតវិទ្យាសពថ្ងៃសិតតែចាស់ពីដើមអ្នកបកានសោះហ្នឹងឯងនាំគ្នារៀនតែរបស់ចាស់រៀនមកទាំងអស់ផងហ្នឹងសិតតែចាស់នឹងដល់ឯងនាងនឹងត្រឡប់ទៅផ្ទះបានប្រហែលថ្ងៃវាចៃដនខ្យល់កស្លាប់ណែស្លាប់ទាំងក្មេងមួយហើយចោលម៉ែបាត់ហេតុតែខ្លួនអត់មានបន់ទៅឯណាទៅកើតជាប្រែតនៅកដាលព្រៃកន្លែងគេចោលខ្មោចនៅនឹង3 4ឆ្នាំម្ដាយនៅតែមីម៉ាយមីព្រៅតែម្នាក់ឯងនាងនឹងដើរលឹកខ្ទុះលឹកឈាមកម្រងសាកសពមកពីមុខអត់មានសម្លៀកបំពាក់ទេទៀងសក់យកមកគ្របជុំវិញខ្លួនភ្នែកលៀនផ្លែដូចភ្នែកក្តាមសក់សម្មេមសម្ាំដោយរឿងអាស័យចង់ញីកលៈកលៈដូចកងទូកក្បែរតសៃលបិញលបិមលគិញលគៀមភ្នែកលៀនចេញក្រៅដូចភ្នែកក្តាមគួរឲ្យខ្លាចណាញោមណាអូយពុទ្ធបរិស័ទដើរលឹកខ្ទុះឈាមកម្រងសាកសពបើសិនជានិមិត្តឲ្យយើងឃើញអាក្រក់ណាស់នៅ3 4ឆ្នាំស្រាប់តាតាខាងស្រុកនាងគេបរទេសដើររកស៊ីលក់ដូរនោះពីដើមមិនទាន់មានឡានរកស៊ីចុះរកស៊ីឡើងទៅឈប់សំចតអាទេសនៅក្បែរព្រៃហ្នឹងដើម្បីដោះគោដោះក្របីសម្រាប់នៅតំណឹងស្រាប់តែដាំបាយហូបទៅប្រលប់ប្រលប់ដូចចឹងដល់ដល់ម៉ោងប្រែតនឹងវាចេញដើររកស៊ីមកដល់ក៏លេខឃើញតាតានេះស្គាល់តាតានេះនៅស្រុកជាមួយឯងកាលមុនណាអូគាត់អត់ឃើញឯងឯងឃើញគាត់អញ្ចឹងនិមិត្តឲ្យឃើញសិននិមិត្តឲ្យតាតានឹងឃើញរូបសិនដល់តែឃើញភ្ញាក់ឲ្យកញ្ញាយីស្អីគាត់អាក្រក់ម្លេះណាណែខ្មោចព្រាយបិសាចចុងលងប្រឡាចថាអត់ទេខ្ញុំនឹងជាប្រែតខ្ញុំពីដើមឈ្មោះសិរនីនៅស្រុកភូមិជាមួយតាដែរនោះមានចាំទេក្រោយពីខ្ញុំស្លាប់មកខ្ញុំមកកើតជាកំណើតប្រែតអត់ចំណីអាហារលំបាកវេទនាណាបានតាតាមតែឃើញថាអូចៅសិរនីស្លាប់មក3 4ឆ្នាំហើយដូចចៅឯងបានអីហូបរស់នៅណាបាននាងនឹងប្រាប់ពីដំណើរតំណងរបស់ខ្លួនថាខ្ញុំនឹងបានតែលឹកខ្ទុះលឹកឈាមកម្រងសាកសពមុខនិមួរបស់ណាល្អទៅកាន់ទៅជាភ្លើងឆេះទៅជារបស់ក្តៅទៅជាមុខនិមួទៅជាខ្ទុះឈាមហើយលោកតាមិនឲ្យម្ដាយខ្ញុំសុខសប្បាយទេថានាងឲ្យម្ដាយនាងសុខសប្បាយទេនាងស្លាប់មកចោលម្ដាយនៅមីម៉ាយតែម្នាក់ឯងឥឡូវគាត់ចាស់ជារៀនណាស់ហើយលោកតាខ្ញុំផ្ដាំទៅផងខ្ញុំមិនអាចតន់ទៅបានខ្ញុំមានកម្មពៀធនណាស់សូមឲ្យលោកតាប្រាប់ម៉ែខ្ញុំផងថាខ្ញុំកប់មាស4សែនកហបណៈក្រុមក្រែកន្លែងខ្ញុំដេកឲ្យគាត់កោះមាសនោះមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងហើយមួយចំណែកទុកឲ្យគាត់ចាយវាយទៅដល់ចឹងទៅគ្រាន់តែប៉ុណ្ណេះបាត់រូបនឹងទៅវិញទៅតាតានឹងក៏សម្រាប់នឹងចប់ទៅបកអទេសព្រលឹមឡើងចិត្តតែចេញដើររកស៊ីលក់ដូរហោហែមកដល់មុខផ្ទះនាងនឹងទល់អទេសឈប់រត់វឹងទៅប្រាប់យាយនឹងយាយឲ្យយាយខ្ញុំជួបកូនយាយឯងមកបង្ហាញខ្លួនយាយនោះលឺតែកូនកូនខ្ញុំមកបង្ហាញថាម៉េចថាយាយឲ្យគ្នានឹងស្លាប់ទៅអត់ទាន់បានកើតជាមនុស្សជាអីទេនាងនៅជាប្រែតឡើយទេអត់ចំណីអាហារនឹកខ្ទុះឈាមកម្រងសាកសពបុណ្យវិមោសពយ៉ាងហើយផ្ដាំមកថាឲ្យយាយនឹងអាណិតនាងផងធ្វើបុណ្យឲ្យនាងផងនាងរងចាំមកទទួលទេប៉ុន្តែអត់មានមេណាធ្វើបុណ្យឲ្យយាយកោះទៅថានាងកប់មាស4សែនកហបណៈក្រុមក្រែកន្លែងនាងដេកកោះមកបែងជាពីរណាមកចំណែកធ្វើបុណ្យឲ្យនាងមកចំណែកយាយទុកចាយខ្លួនឯងទៅយាយនឹងលឺអញ្ចឹងទៀងជាប់ជីកចនិចនឹងយកមកជីកកាយជីកកាយបានមាសនឹងមែនញោមហើយតាមបណ្ដាំកូនក៏ធ្វើបុណ្យផ្ទះគណៈនុបទានកូនណាយកូនកូនឯងមកទទួលផលបុណ្យចោះម៉ែធ្វើបុណ្យឲ្យកូនកូននឹងបានទទួលផលបុណ្យពីម្ដាយនឹងមែនញោមបានរឹតដូចទេវតាបនហើយមួយថ្ងៃពីរហោះមកចូលក្នុងផ្ទះមកត្មងមកឃើញភ្លើងឡើងខៀវចូលផ្ទះយាយនឹងភ្ញាក់ព្រឹកភ្លើងដូចផ្កាយព្រឹកអាភ្លើងខៀវនឹងប្រែកាឡាជាស្រីទេពអប្សរលើកដៃសាពះដោយទឹកមុខញញឹមប្រប្រាំប្រប្រៃថាម៉ែខ្ញុំលើកដៃសាពះម៉ែខ្ញុំសេរនីកូនស្រីម៉ែណាអីយសេរនីកូនម៉ែខ្ញុំពីមុនខ្ញុំមិនជឿបនមិនជឿទៀនសិលជាបន្ទុចបង្អាប់ណែបង្អាប់បតោះដល់យាយតាទៀតខ្ញុំនឹងកើតទៅជាប្រែតអត់ចំណីអាហារលំបាកណាស់ប៉ុន្តែពេលនេះកូនបានរួចពីកំណើតប្រែតមកដោយសារតែផលបនម៉ែធ្វើទិសមកឲ្យខ្ញុំអញ្ចឹងខ្ញុំមកនេះបានរួចចាកពីកំណើតប្រែតហើយបានសម្បត្តិទឹកដូចជាទេវតាហើយ ហើយម៉ែឯងឃើញទេមកថ្វាយបង្គំលាម៉ែទៅសោយសម្បត្តិទៅហើយម៉ែម៉ែឯងខំធ្វើបុណ្យណាម៉ែណានរកប្រែតពិតជាមានពិតប្រកបកូនជាអ្នកទៅកើតផ្ទាល់ក៏បានលាម៉ែនឹងទៅសោយសម្បត្តិទឹកម៉ែនឹងក៏ខំធ្វើបុណ្យទល់អាចាស់ទៅបានសម្រេចទៅតាមការប្រាថ្នារបស់គាត់ទៅញោមឃើញទេនឹងហេតុផលបង្ហាញប៉ុណ្ណឹងកុំអាងកុំអាងតែខ្លួននៅក្មេងមិនទាន់ចាស់នេះណាស្លាប់ទៅបានម៉ែនៅរស់ធ្វើបុណ្យឲ្យគេលើតែម៉ែមិនបានធ្វើឲ្យមិនដឹងប្រហែលឆ្នាំបានមកមនុស្សទៀតទេហើយអញ្ចឹងជាការសន្សំបុណ្យទុកខ្លួនយើងនឹងមួយយ៉ាងដែរយើងក៏មិនដឹងស្លាប់ថ្ងៃណាដែរញោមណាដោយអនន្តសេដ្ឋីកើតមកជាអ្នកសុំទានទៅសុំដល់អាទ្រព្យខ្លួនកូនគេវាយអស់បោះចោលទៀតមកពីអីថាមកពីខ្លួនឯងនៅរស់មិនបានជឿសាសនាមិនបានធ្វើបុណ្យគេបានវាកើតទៅអ្នកសុំទានវិញណោះអញ្ចឹងអ្នកមានក្នុងស្រុកថ្ងៃនឹងក៏ដោយតែកំពុងតែដាំពូជក្រទុកអានឹងជាក្រអ្នកក្រហើយមានឲ្យលហឹកមិនដែលចេះធ្វើបុណ្យធ្វើទានមិនដែលចេះគោរពម៉ែគោរពឪគោរពចាស់ទុំអីអានឹងកំពុងតែដាំពូជក្រទុកហើយអ្នកក្រមែនមកជួយចាត់ចែងជួយលីសែងជួយថ្នាក់ថ្នែងក្នុងបុណ្យទានសាងពូជមានទុកសម្រាប់អនាគតទៅដែរហាសេដ្ឋីមួយទៀតនោះកើតទៅជាកូនឆ្កែនឹងក្រុមផ្ទះខ្លួនផងណាញោមដោយសារអីដោយសារតែបានធ្វើបុណ្យទុកជាតិនឹងសេដ្ឋីជាតិក្រោយកូនឆ្កែមានខ្លះទៀតជាតិនឹងជាមនុស្សជាតិក្រោយជាប្រែតមានសេដ្ឋីមួយទៀតនោះជាតិនឹងជាមនុស្សជាតិក្រោយជាពស់ថ្លាន់មានសេដ្ឋីមួយទៀតជាតិនឹងជាមនុស្សជាតិក្រោយជាកណ្ដុរមកពីអីថាមកពីមិនបានជឿសាសនាមិនបានធ្វើពូជល្អទុកស្លាប់ទៅអត់បុណ្យអញ្ចឹងទ្រព្យសម្បត្តិមានមែនក៏ប៉ុន្តែមិនបានកើតជាមនុស្សទេអញ្ចឹងយើងធ្វើបុណ្យហ្នឹងមានន័យទាំងពីរទី1ឧទ្ទិសជូនអ្នកស្លាប់ទៅទី2សន្សំផលបុណ្យយកខ្លួនយើងដែរ នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនូវសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការមហាប្រសាទកើតមានដល់ព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលបានមានព្រះវត្តមាននៅក្នុងកុដិលេខ23នេះក្តីនៅខាងក្រៅកុដិក្តីជាពិសេសដល់ព្រះគុណម្ចាស់ដែលនិមន្តមកអំពីខេត្តតាកែវនិងចម្រើនកើតមានដល់ញោមញាតិពួកពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកស្រឡាញ់ស្អិតល្មួតជាមួយនឹងព្រះពុទ្ធសាសនាតែងឧបត្ថម្ភនិងធ្វើបុណ្យទានជាមួយនឹងព្រះពុទ្ធសាសនាជារឿយៗមកនោះមោះមីភ័យអសន្នអន្តរជំងឺឈឺអាពាធបៀតបៀនក៏បវិសជៀសចេញឲ្យឆ្ងាយពីរូបរាងកាយញោមញាតិទាំងអស់ហើយបានអាយុនឹងជាង100ទាំងអស់គ្នាហើយកុំឲ្យវង្វេងវង្វាន់អីឲ្យសោះដូចសេចក្តីប្រាថ្នាពីតោបរាំងធម្មទេសនំទេសសាមិដតីពីបទនមស្ការនេះទៅនឹងត្រូវសម្ដែងធម៌ល្វីងធម៌ជូនទៅពុទ្ធបរិស័ទព្រះពុទ្ធសាសនាយើងដែលអាចរុងរឿងថិតថេរជេរកាលនឹងថឹងរឹងតឹងទៅបានគេថាអាស្រ័យមនុស្ស4ពួកអាស្រ័យបុគ្គល4ពួកបើ4ពួកនឹងធ្វើឲ្យរលាយរលាយភ្លាមបើ4ពួកនឹងធ្វើឲ្យរុងរឿងរុងរឿងផ្លែពួកអីខ្លះទី1ពួកភិក្ខុទី2ពួកភិក្ខុនីប៉ុន្តែសពថ្ងៃអត់មានភិក្ខុនីយើងដាក់សាមណេរទី1ភិក្ខុទី2សាមណេរទី3ឧបាសកទី4ឧបាសិកាតែប៉ុណ្្នឹងឯងអ្នកធ្វើឲ្យសាសនារុងរឿងក៏ប៉ុណ្ណឹងអ្នកធ្វើឲ្យសាសនាវិនិច្ឆ័យក៏ប៉ុណ្ណឹងហើយតែរឿងទាំងអស់រឿងទំនាស់តាមពិតវត្តអារាមជាកន្លែងអត់មានទំនាស់ជាកន្លែងអហិង្សាធម៌ជាកន្លែងមេត្តាធម៌គ្មានទំនាស់ប៉ុន្តែសពថ្ងៃរឿងទំនាស់សឹងតែថាគ្រប់វត្តទាំងអស់បើមិនតិចច្រើនបើមិនច្រើនតិចអញ្ចឹងទំនាស់នឹងហេតុអីមកពីមិនបានយកធម៌មកដាក់ក្នុងខ្លួនតែមិនបានយកធម៌មកដាក់ក្នុងខ្លួនទំនាស់ព្រោះជួនកាលវាមានសត្រូវចូលមកពីខាងក្រៅមកអុកឡុកសត្រូវមកពីខាងក្រៅហ្នឹងយើងហៅថាដូចខ្មាំងអញ្ចឹងចុះប៉ុន្តែវាមានច្រើនវាភាគច្រើនចេញមកពីអក្សរលោចេញមកពីអក្សរលោហ្នឹងច្រើនទៅទំនាស់ដូចជាហ្នឹងណាដូចយើងហៅថាដកស្រាយជាមួយនឹងអក្សរចអក្សរចហើយនឹងអក្សរលោអញ្ចឹងណាចហ្នឹងចោលហ่ะចោលលោហ្នឹងលួចអក្សរចហ្នឹងដូចអាចារ្យអញ្ចឹងទៅចុះហើយលោហ្នឹងវាមានលោកលុនលួចលះលោលេងលៀមលក់អាហ្នឹងសិតសិតសិតតំណងប្រភពទាំងអស់ហើយនឹងលុយផងដែរឧបមាថាបើសិនជាលោកអាចារ្យដែលគាត់យកធម៌លោមកដាក់ខ្លួនវិញអាចារ្យលោកអាចារ្យលុនអាចារ្យលួចអាចារ្យលយអាចារ្យលេងអាចារ្យលក់អូសិតតំណងទាំងអស់ចឹងយើងរកឃើញថាមកពីអក្សរលោហ្នឹងកុំឲ្យលោចូលខ្លួនច្រើនព្រោះតែលោហើយលោលុនលួចលាក់លៀមលក់ហើយហើយលោលេងអាលោលេងច្រើនក៏មិនតំណោះអញ្ចឹង4ពួកហ្នឹងដែលធ្វើឲ្យសាសនារុងរឿងឥឡូវយើងនិយាយពីតំណោះឃើញហើយចុះដើម្បីរុងរឿងគេថាតលសហការគ្នាប្រសពពឹងប្រសងប្រសងពឹងប្រសពបើសិនជាប្រសពដាក់ខ្នងបែរដាក់ប្រសងប្រសងក៏គ្មានអីទីពឹងដែរ អញ្ចឹងតែប្រសពមិនអើពើប្រសងគ្មានអីទីពឹងអបិយហេតុទៅផ្ទះរៀងខ្លួនទៅស្រុកកំណើតរៀងខ្លួនណាហើយតែលោកទៅអស់ហើយឥឡូវញោមមើលសពថ្ងៃនៅខាងខេត្តពីដើមល្បីចំនួនលោកបួសច្រើនជាងគេឥឡូវសឹងតែដើរជួលគេយាមវត្តហើយម្សិលមិញលោកមួយអង្គទៅសម្ដែងធម៌ជាមួយអាត្មាគ្រាន់តែតាមផ្លូវហ្នឹងគេមុនលោកឲ្យជួយតាមទូរស័ព្ទហ្នឹងឲ្យជួយរកលោកឲ្យចាំភាសាគ្មានលោកចាំភាសាអ្នកដល់ម្លឹងវត្តខ្លះអត់មានភិក្ខុទេមានតែនេនតែមួយអង្គទៀតមានលោកតែមួយអង្គហើយនេនទៅទៀតគ្រូកំសត់មកណាហើយវត្តខ្លះដោយវត្តលោកម្សិលមិញហ្នឹងមានលោកតែពីរអង្គទេប៉ុន្តែរងចាំតែថ្ងៃចូលមកជុំទេទាំងហាមថៃអន្ថាអន្ថៃអន្ថាដល់ហើយបើអញ្ចឹងទៅរកលោកមួយអង្គណាទៀតមកជំនួសសូត្រមន្តក៏សូមកើតទេក៏ទេមិនកើតដែរអញ្ចឹងហៅតែមានលោកទេចាំរងចាំទៅវត្តហើយគេអត់ឃើញមានតម្លៃចូលមកបួសក៏អត់មានតម្លៃគេមិនសូវគោរពគេមិនសូវអើពើអញ្ចឹងអ្នកបួសធ្វើអីអ្នកបួសក៏សឹកទៅវិញអ្នកថ្មីក៏លែងបួសគឺក្រណាស់ញោមសំបីស្រុកកំណើតខាងអាត្មាដូចញោមទៅរដងវត្តបាន40អង្គឥឡូវក្រណាស់នៅតែ5 6អង្គសិតតែលោកតាចាស់ចាស់បួសចាំវត្តទេវត្តខ្លះមានមួយអង្គវត្តខ្លះពីរអង្គអញ្ចឹងរឿងនេះវាត្រូវទៀមទាតែយើងជួយគ្នាការជួយគ្នាទៅវិញទៅមកបានសាសនារុងរឿងប៉ុន្តែឥឡូវអាចកំបាំងដែលធន់ល្វីងធွာជូហ្នឹងអាត្មាចង់លើកឡើងចង់លើកពីរឿងដែលពាក្យថាមិនជួយគ្នាគេមិនគិតពីរឿងការវិនិច្ឆ័យហិនហោចទៅនៃពុទ្ធសាសនាក្នុងស្រុកទេអ្នកខ្លះថាពុទ្ធសាសនានេះគ្រាន់តែជាសាសនាគម្រប់កិច្ចទេគ្មានអ្នកណាគេទៅកាន់ជឿមែនតើទេគេគ្រាន់តែធ្វើបន់ធ្វើបន់គម្រប់កិច្ចទេដើម្បីអូសទាញប្រជាប្រិយភាពពុទ្ធបរិស័ទអ្នកខ្លះក៏ថាអញ្ចឹងអ្នកខ្លះថាអូចេះតែធ្វើធ្វើទៅកុំតែម៉ែឪងាប់ក៏មិនធ្វើផងកុំតែម៉ែឪស្លាប់ក៏មិនខ្ចីចូលវត្តផងណែហើយបើសិនជាម្នាក់ម្នាក់មានការយល់បែបហ្នឹងអត់យូរប្រហែលទេសាសនាយើងគង់តែបាត់បង់ទៅរាល់ថ្ងៃនេះបើគិតពីស្ថិតិបើគិតពីក្រាហ្វិកចំនួនប្រសង់កំពុងតែថយចុះលោកអ្នកចេះចេះក៏សឹកបាត់ទៅហើយម្សិលមិញព្រះអង្គមិនបានប្រៃទៅបាត់ទៀតញោមគាត់ណាហើយគិតមុនព្រះអង្គទៅបាត់អស់ហើយនេះញោមស្គាល់នៅលោកមិនញោមមិនស្គាល់លោកមិនទេអាត្មាអស់អានេះនៅតែមួយគត់អញ្ចឹងមកសេរីអាត្មារៀនជាមួយគ្នានៅតែមួយអង្គគត់តាំងពីជំនាន់60អង្គ40អង្គញោមគិតមើលគួរឲ្យភ័យគួរឲ្យបារម្ភចំពោះយើងអ្នកស្រឡាញ់សាសនាបាត់ធនធានប្រសង់ហើយប្រសង់នៅក៏មិនមានអ្នកចេះដឹងចឹងហើយដល់ឲ្យគេមើលងាយសាសនាយើងគេលែងគោរពប្រសង់គេទៅគោរពប្រសង់កន្លែងខ្លះមានសាលាចោទៀនមានអីថ្ងៃសិលគេយកសោះទៅឲ្យសិលអស់គេលែងគោរពប្រសង់ប្រសង់ដើរទៅលើកម្ដាលព្រំប្រសង់ដើរដីយូរយូរទៅគេលែងប្រសង់ដើរហាលក្តៅប្រសង់ទទួលបាំងខ្លោះឲ្យទៀតនឹងហើយអតិពលពុទ្ធសាសនាធ្លាក់ចុះដោយសារពុទ្ធបរិស័ទតពួនពួកធម៌ជូទី1គេថាអញ្ចេះគេអត់មានគិតភ័យពីរឿងលោកបាត់បង់ទេគេគិតតែពីបន្ទោសសារាយជាមួយនឹងលោកគេថាប្រសង់បួសច្រើនខាតធនធានអភិវឌ្ឍប្រទេសយកមនុស្សពេញពេញកម្លាំងយកមកឲ្យបួសឆាន់បាយស្រាប់គ្មានជួយធ្វើការអភិវឌ្ឍប្រទេសខាតពុទ្ធសាសនាខាតគេថាអញ្ចឹងដល់តែគេថាអញ្ចឹងអាត្មាក៏ឆ្លើយតបទៅវិញថាបើលោកចេះចំណែននឹងប្រសង់បួសនឹងគ្មានជួយអភិវឌ្ឍប្រទេសលោកតោងចំណែននឹងគេបាត់សកលវិទ្យាល័យមហាវិទ្យាល័យដែរដែលគេបាត់សកលវិទ្យាល័យមហាវិទ្យាល័យធំធំពេញប្រទេសរាល់ថ្ងៃហ្នឹងអានោះមិនខាតទេយកមនុស្សពេញពេញកម្លាំងយកទៅរៀនចាយលុយម៉ែឪស្រាក់មិនក៏មិនយកមនុស្សមកជួយធ្វើការម៉ែឪមនុស្សប៉ុណ្ណានេះទៅរៀនសូត្រចាយលុយម៉ែស្រាប់រាប់ឆ្នាំហើយអត់មានមកជួយធ្វើការម៉ែឪមិនក៏មិនចំណែនផងទៅហើយយើងថាយើងថាអើចំណែនណាស់គេអ្នករៀនដើម្បីប្រទេសជាតិមានអ្នកចេះអ្នកដឹងទៅសទ្រូប្រទេសជាតិបានអាត្មាថានឹងហើយពាក្យថាអ្នករៀនព្រះសង្ឃនឹងហើយគឺអ្នករៀនបើកុំតែមានរៀនគ្មានទីណាមកពោះទេឥឡូវនេះទេបើវាស្រួលញោមមានសាក់ឲ្យគ្រួសារប្តីប្តីមកពោះសាក់មើលដឹងបើសិនជានៅបាន2ខែគ្រាន់បើសិនជាស្រួលមកពោះទាំងអស់គ្នាមកអញ្ចឹងអ្នកបួសនឹងគឺអ្នករៀនបើយើងចំណែនជាមួយនឹងប្រសង់អានឹងចំណែនជាមួយនឹងសាលាសាកលវិទ្យាល័យដែរកុំឲ្យកូនខ្មែរមួយទាំងមូលពោះឲ្យសឹកទៅវិញគ្មានចំណេះដឹងគេមើលងាយថាចូលពុទ្ធសាសនាចេញមកវិញគ្មានចេះដឹងអីទេអញ្ចឹងវាអន់ពុទ្ធសាសនាវាអន់កូនខ្មែរបានខាងរដ្ឋាភិបាលគេមានទាំងពុទ្ធចក្រទាំងអាណាចក្រទាំងពុទ្ធកសិក្សាក៏ត្រូវរៀនសូត្រព្រោះជាខ្មែរដូចគ្នាត្រឡប់ពីប្រសំទៅក៏ជាខ្មែរមានចំណេះដឹងអញ្ចឹងអ្នកបួសគឺអ្នករៀនញោមញាតមួយទៀតគេថាទៅធ្វើបុណ្យនេះជាមួយលោកពេញសិតតែលោកនៅមានហើយថ្ងៃហ្នឹងញោមញាតតកែវពីដណ្ដប់ឡានមកធ្វើបុណ្យជាមួយលោកពេញប៉ុន្តែអ្នកពេញមួយចំនួនថាទៅធ្វើបុណ្យនេះជាមួយលោកពេញទៅលោកអ្នកមានទៅធ្វើបុណ្យជាមួយលោកស្រុកខ្សែវិញប៉ុន្តែអាត្មាសួរទៅវិញថាលោកស្រុកពេញហ្នឹងកូនអ្នកពេញពោះប្រហែលនេះលោកស្រុកពេញគឺលោកស្រុកស្រែហ្នឹងហើយ លោកតស៊ូរៀនពីស្រែហ្នឹងថ្នាក់ទី1ទី2រហូតឡើងមកដល់សាកលវិទ្យាល័យមហាវិទ្យាល័យត្រូវមកនៅក្នុងភ្នំពេញហ្នឹងគ្មានកូនអ្នកមានមកបួសទេសិតតកូនអ្នកក្រហើយក៏គ្មានកូនអ្នកពេញដែរយូរៗមានមួយមួយនឹងស្រួលមកភាសាសឹងមិនទាន់ទៅវិញបាត់អញ្ចឹងគេមិនចង់ធ្វើទេគេចង់ទៅធ្វើស្រុកស្រែធ្វើបុណ្យអីជាមួយលោកស្រុកពេញអ្នកមានអាត្មាសូមជម្រាបថាលោកស្រុកពេញមានម៉ែបានតែប្រមាណអង្គដែលល្បីល្បីទេទេសនាក្តីធ្វើកថាកសែងយន់ស្រោចទឹកស្គាល់អ្នកតូចអ្នកធំអ្នកក្នុងអ្នកក្រៅបានតែប្រមាណអង្គសល់ប្រមាណពីនោះរាប់រយរាប់ពាន់អង្គនោះគ្មានមានទេតើយើងតាមបានដឹងច្បាស់ប៉ុន្តែអ្នកនិយាយនោះគឺមិនដែលធ្វើបុណ្យហើយក៏មិនដឹងពីសុខទុក្ខលោកនៅក្នុងវត្តយ៉ាងណាដែរអញ្ចឹងបានអាត្មាតែលើកឡើងធေါ်ជូឲ្យញោមប្រាប់ពីរឿងធေါ်ជូម្ដងរាល់ថ្ងៃនេះមានអ្នកវាយប្រហារថាឡើងតាមប្រព័ន្ធបណ្ដាញព័ត៌មានមួយចំនួនថាឡើងបុកជាលោកសង្ឃខ្ជិលស៊ីបាយស្រាប់ចុះពួកជាលោកសង្ឃឆាន់បាយស្រាប់អាត្មាវាសគាទៅជាអាពាក្យថាបាយស្រាប់បាយស្រាប់នឹងសគាទៅជាមែនតើអ្នកថានឹងដាំឲ្យលោកឆាន់ស្រាប់ឬក៏អត់ណាលោកនៅស្រុកស្រែមានមួយអង្គពីរអង្គ10អង្គ20អង្គប្រជាជនចាំបានចេញពីរៀនចេញពីវត្តទៅម៉ោង9ម៉ោង10ទៅដើរបិណ្ឌបាតគេដាំចង្ហាន់គេដាក់ឲ្យឆាន់បានចាំបានលោកស្រុកកំពេញនេះលោកស្រុកកំពេញនេះគ្រាន់តែវត្តបទុមបតីស្ថិតិឆ្នាំទៅស្ថិតិចាស់467អង្គបណ្ដាឥឡូវហ្នឹងជាមួយចូលភាសាសរុបភាសាទៀតហើយនិស្សិតនៅនេះជាង700នាក់ប្រសង់467អង្គគ្រាន់តែវត្តបទុមនឹងមួយបើសិនជាលោកចេញទៅបាំងយកបាយស្រាប់នឹងមែននឹងតើគេអ្នកដាក់ត្រូវតាមប្រមាណផ្ទះហើយចុះបើអាណាឡោមចេញ400អង្គទៀតលង្កាចេញ300អង្គទៀតមហាមត្រីចេញ400អង្គទៀតឬក៏ញាតិវត្តអីចេញ4 500អង្គទៀតតែ2 3វត្តនឹងភ្នំពេញមើលដូចភ្លើងឆេះស្ទះពេញផ្លូវអញ្ចឹងបានអាត្មាថាបើចេញតែ3វត្តទេចេញតែវត្តលង្កានិងវត្តបទុមវត្តអាណាឡោមវាស្ទះផ្លូវបាត់ទៅហើយមកវត្ត400អង្គជាងហើយចេញទៅយើងបានបាយប្រមាណកំប៉ុងដាក់លោកបានតែពី3វត្តទៅដូច្នេះលោករាប់រយអង្គនឹងមិនមែនរស់ដោយបាយស្រាប់ដោយអស់លោកអ្នកថានោះទេប៉ុន្តែវាត្រូវដែរព្រោះឆាន់បាយស្រាប់វាមិនដែលបាយជាងតន់ដាំទៅឆាន់ទេតោះតែដាំឲ្យឆាន់ស្រាប់បានគេឆាន់បើអញ្ចឹងវាបាយស្រាប់ដូចតែគ្នាទេក៏សក់ក៏បាយស្រាប់ដែរវាមិនដែលណាឆាន់ឲ្យបានទៅដាំតាមក្រោយវាត្រូវដាំឲ្យហើយស្រាប់បានគេឆាន់អញ្ចឹងសួរថាគេអត់ដឹងសោះដូចជាអត់ដឹងពីសក់ទុកលោកអ្នកនៅរៀននឹងថារស់របៀបណានិយាយតែបាយស្រាប់បាយស្រាប់តាមទឹកលោកនៅរៀនភ្នំពេញនេះដូចញោមដែលមានកូនមករៀននៅពេញដូចគ្នាមានកូនមករៀននៅភ្នំពេញវាលំបាកប៉ុណ្ណាត្រឡប់ទៅវិញវិញអង្គវិញត្រីប្រឡាក់លុយកាក់មកលោកនៅពេញនឹងដូចគ្នាលោកដែលចេញទៅបានបាតក្នុងមួយវត្តនឹងមានតែ2 3អង្គទេដូចវត្តបតុង400អង្គជាងហ្នឹងលោកចេញបានតែ2 3អង្គទេលោករៀនទៅលំអដល់មកដណ្ដប់បានលោកចេញហើយចេញមកដល់កន្លែងវិញទៅក៏មកមកដណ្ដប់ជាបាត់ហើយបើលោកតែបិណ្ឌទាំងអស់អង្គតើនរណាអ្នកខ្លះតាមបាយដាក់បើជារវល់រស់ស៊ីដែរស្រុកពេញហ្នឹងគាត់តែញោមតើដើរជិះម៉ូតូជិះមិនសិនកើតផងនឹងមួយហើយមួយទៀតវាអត់មានម៉ោងទៅបិណ្ឌតែតែយើងមានឃើញដែរលោកទៅបិណ្ឌម៉ោងពីរអង្គហ្នឹងហេតុអីបានមានលោកទៅបើមិនទៅទេគេផ្ដាច់ភ្លើងចោលគេផ្ដាច់ទឹកចោលហើយវាជាពាក់លុយថ្លៃទឹកថ្លៃភ្លើងគេវាដល់កំណត់អង្គខ្លះឈឺផងខ្វះលុយទៅរៀនខ្វះលុយទិញសភៅខ្វះលុយបងសាលាទៅសុំញោមទៅដល់ញោមនិយាយបានមុនទៅវានោះឈឺជួសរោជាពាក់ពេទ្យប៉ុណ្ណេះមើលទៅខ្ចីលុយយាយនោះប៉ុណ្ណេះមើលចុះឡើងទៅឡើងកូននៅគិតថាឯងថាមករកសុំលុយញោមឥឡូវញោមទៅវិញបានមុនណាបើទៅសៀសៀអត់ទេស្មានមកសួរសុខទុក្ខញោមក៏លាទៅវិញទៅទៅរកអ្នកផ្សេងហ្នឹងក៏សឹងតែមានជួនកាលក្រខ្សត់ដូចតែគ្នាឃើញលោកទៅញោមខំទិញកូកាកាឡាបានកំប៉ុងយកមកប្រគេនលោកឆាន់លោកឆាន់ហើយបោះសបកព្រុសទៅក្បែរហ្នឹងញោមនិយាយលេងចុះនិយាយលេងឡើងខ្វែងគុំលាទៅវិញឬថាសបកកំប៉ុងហ្នឹងច្រកថងទៅផ្ទះវិញសំសំហើយគាត់បានកំប៉ុងទៀតហើយជីវភាពសត្វតម៉ាក់ហ្នឹងទៅរៀនរាល់ថ្ងៃហ្នឹងលោកស្រុកពេញហ្នឹងទៅដើរសុំញោមញាតម្ដាយឪពុកញោមនៅស្រុកទេដឹងអង្គដឹងអីមកទេលោកដែលមានមានមែនបាន4 10អង្គដែលលោកមានយុស័ក្តិលោកជាមន្ត្រីលោកស្គាល់គេច្រើនលោកចេះទេសនាលោកចេះខាងអ៊ីណានៃស្រុកទឹកស្រុកគោខ្សែកថាខ្សែយ័ន្តអញ្ចឹងទៅបានតែប៉ុណ្ណាស្គាល់អ្នកធំអ្នកតូចទៅហើយបរិស័ទធម្មតាអាត្មាជំរាបទៅ400អង្គបើដាក់លេខរៀងសូត្រមុន2ឆ្នាំមិនទាន់ដល់មួយអង្គហ៎មិនទាន់ដល់មួយជុំហ៎អ្នកធំអ្នកតូចគេធ្វើបន់គេរកអ្នកធំអ្នកតូចដែរហើយទៅបន់ធំទូកវាធំកដោនវាធំដែរម៉ាស៊ីនក៏ធំតាមហ្នឹងអញ្ចឹងបើបន់អ្នកធំគេបន់លោកធំដែរយើងក៏ពេកកប៉ុក2ឆ្នាំទៀតបានបាំងស្គលមួយរោងហើយហើយបើលោកតាបានទៅស្រួលនឹងឯង2 3ម៉ឺនយកមកដោះ2 3ឆ្នាំមិនកើតទេញោមយើងពុទ្ធបរិស័ទវាមិនងាយទេហើយសពថ្ងៃនៅពេញនេះទៀតគឺគេនិមន្តដោយសារលោកច្រើនពេកក៏ស្គាល់គាត់ណាគេនិមន្តគាត់នំទៅស្គាល់អង្គណានិមន្តអង្គនំទៅអញ្ចឹងលោកនេះអត់អត់ទៅអញ្ចឹងអត់ទៅរស់របៀបម៉េច រាល់ថ្ងៃយកអង្គពីផ្ទះមកដាំចង្ហាន់ឆាន់ដាក់វេនគ្នាជាមួយនឹងកូនសិស្សក្នុងមួយវេនលោកប្រមាណអង្គសិស្សប្រមាណអ្នកត្រូវដាំក្នុងមួយថ្ងៃហ្នឹងរៃគ្នាទៅទិញបន្លែទិញអីយកមកស្លស្លុកហើយស្អែកវេនអង្គនេះខាត់ស្អែកវេនអង្គនោះដាក់វេនជាមួយកូនសិស្សអញ្ចឹងទេទិញដាំស្លស្លុកដូចតែញោមមានកូនមករៀននៅពេញហ្នឹងដូចគ្នាមិនមែនស្រុកកំណើតលោកនៅនេះទេហើយសួរមើលទៅអ្នកពេញមានណាទិញចាំលោករាល់ថ្ងៃវាយូរដាក់បាតម្ដងច្រើនដាក់ថ្ងៃសិលឯថ្ងៃសិលលោកមិនចេះឆាន់ទេអត់ដែរអញ្ចឹងលោកដាក់បាតថ្ងៃសិលហ្នឹងឯងនិយាយជីវភាពលោកនៅលំបាកតស៊ូអញ្ចឹងរៀនអស់អង្គទៅសុំអង្គពីផ្ទះមកដាំប៉ុន្តែគេហាក់ដូចជាមិនយល់អីសោះឬក៏គេមើលមិនឃើញឬក៏មិនដឹងចេះតែលោកបួសឆាន់បាយស្រាប់ស្រួលឆាន់បាយស្រាប់ស្រួលអោលោកឲ្យលោកអ្នកថានោះហើយដែលមិនដែលចូលវត្តមិនដែលធ្វើបន់សោះស្រាប់មែនមួយឆ្នាំបាន2ដងឬ3ដងដែលហៅថា2ដងគឺចូលឆ្នាំម្ដងខ្ញុំបានម្ដងដែលហៅថា3ដងថែមកឋិនម្ដងទៀតជាងថាសាកកឋិនបាន10000ដែរបាទអាហ្នឹងចឹងហើយហើយបើនិយាយពីថ្ងៃសិលថ្ងៃបុណ្យថ្ងៃទៀនម្ដងមកយាមវត្តបទុមវត្តលង្កាវត្តអនាឡោមនៅចិត្តគ្នាឥឡូវញោមស្មានមើលបរិស័ទអាចបាន300នាក់ដែរអត់ព្រោះទី3វត្តទី3ផ្ទះដល់វត្តអនាឡោមទី3ផ្ទះដល់លង្កាតើបរិស័ទវត្តបទុមបានដល់300នាក់អត់មួយថ្ងៃសិលហ្នឹងតែដល់លោក400អង្គជាងព្រោះបីអាចាំងមើលឡើងទៅលោកកន្លះសាលាបរិស័ទហ្នឹងតិចចឹងបើចង្ហាន់យកមកមកកាត់លឹកមកត្រាក់មកត្រាក់ម្នាក់ហ្នឹងចាំគ្រាន់ណាបើអញ្ចឹងតើតាមតាមមើលជីវភាពបានដឹងថាជីវិតប្រសងតស៊ូពោះរៀនវាលំបាកប៉ុន្តែហ្នឹងធေါ်ជូរមួយពីរឿងពាក្យថាបាយស្រាប់និយាយពីជីវភាពលោកទៅបានអត់ចង់ទៅទេមិនមែនថាមិនចង់គោរពវិន័យទេយើងគោរពណាស់ព្រះអង្គថាបញ្ញយលោកប្រពោជាណាំងនិសាយបពជាតតទេជីវជីវៈរសាហតដៃយោអ្នកបួសហើយត្រូវតែអាស្រ័យបណ្ឌបាតត្រូវតែចិញ្ចឹមជីវិតដោយបណ្ឌបាតកើតឡើងដោយកម្លាំងស្មងនេះច្បាប់ព្រះណែឯងកូនស្ដេចទៅណែឯងកូនសេដ្ឋីនេះត្រូវតែទៅបិណ្ឌប៉ុន្តែអ្នកមិនដឹងតែខ្លះថាលោកបួសសាច់ដុំប៉ុណ្ណឹងនេះនៅដើមបិណ្ឌសុំបាយគេទៀតហើយគេរិះគន់ចឹងទៀតអញ្ចឹងមានតែលោកហ្នឹងបួសហើយកុំទៅបិណ្ឌរកស៊ីខ្លួនឯងចឹងបានអាត្មាគួរឆ្ងល់លោកមិនទៅក៏ខុសលោកទៅខុសទៀតអ្នកខ្លះរិះគន់ថាលោកទៅដើមបិណ្ឌបាតសាច់ដុំប៉ុណ្ណឹងនេះទៅដើមបិណ្ឌបាតសុំគេទៀតហើយលោកខ្លះលោកទៅបិណ្ឌហ្នឹងដែលអាត្មាជំរាបអញ្ចឹងថ្លៃទឹកអត់មានបងឲ្យគេថ្លៃភ្លើងមិនបងឲ្យគេអត់មានលុយតែមិនបងគេផ្ដាច់ចោលហើយអារឿងផ្ដាច់លឿនណាស់ផ្ដាច់ប៉ផ្ដាច់លឿនមកលោកលឿនទៅសុំតវ៉ាឲ្យគេមកតវិញយ៉ាងឆាប់មកអាទិត្យបានហើយអញ្ចឹងវាពិបាកដែរទឹកអីហ្នឹងយើងរស់នៅទឹកភ្លើងដោយសារគេទាំងអស់ត្រូវតែរកនិយាយលោកទៅបិណ្ឌអង្គខ្លះទៅទៅចំកន្លែងល្អអង្គខ្លះទៅវាមិនដឹងភូមិស្រុកទៅចំប្លុកសាសនាគេទៅគេព្រមយកដល់ថ្មគុកគេមកសាត់ថាថ្ងៃក្រោយកុំមកបិណ្ឌស្រុកហ្នឹងគ្មានពីណាគេកាន់សាសនាពុទ្ធទេថ្ងៃក្រោយទៅមកគេគុកអត់ទៅជួនកាលគេមិនថាទេទៅបិណ្ឌមកកណាត់ព្រឹកគ្មានបានសោះទៅខុសខ្លងទៅចំណាកន្លែងសាសនាគេជួនកាលទៅទៅគេមិនមែនថាមិនមានសទ្ធាទេប៉ុន្តែគេរវល់រស់ស៊ីហើយខ្ញុំតាំងឲ្យអ្នកសាកខ្លះទិញបាយកញ្ចប់ហូបហ្នឹងមានអ្នកណាដាំទាំងឆ្នាំងដូចយើងយកមកម្លេះដួសដាក់ប្រសងដាក់អីណាទិញបាយកញ្ចប់ហូបដល់អញ្ចឹងគេរវល់គេដែរឃើញលោកមកមិនមែនថាមិនជ្រះថ្លាទេក៏គ្មានអីដាក់ទាញទ្វារបាត់ក្រោយទៅឲ្យលោកទៅតែចឹងលោកតាទៅឃើញគេបាត់ទ្វារព្រាំងគេសញ្ញាតែគេហើយเป็นជួនកាលឃើញគេចំហទៅឈរអាគេនោះវាធ្វើមើលឃើញលោកទៅទៀតមើលឃើញចំណុចហ្នឹងលោកជាងគេមើលនៅមិនទៅចេះមើលទៅផែនតនេះទៅទៀតទៅហើយផ្លូវជាតិភ្នំពេញនេះដើរជើងទៅទេអត់បានទេក្តៅណាស់ពាក់ស្បែកជើងមាននិយាយខ្លះថាលោកគ្មានវិន័យទេដើរបិទបាក់ពាក់ស្បែកជើងលោកតែពោះហើយគេអត់ពាក់ស្បែកជើងបិទបាក់សាកដោះដើរសាកមើលទៅអាត្មាសាកលបងហើយ100ម៉ែត្ររត់បាត់ដួលបាត់ស្អាតជាប់ជើងក្តៅណាស់សឹងតែលួយជើងអញ្ចឹងលោកពាក់ទៅដល់ពេលញោមមកដាក់សឹងលោកដោះមានកន្លែងខ្លះទៅឈរទៅគេដូចថាជំនុំគ្នាចាក់ចោលទៅនៅតែក្មេងគេប្រចាំឯងគេដាក់ទៅអញចេះជាមួយលោកគេដាក់ខ្លួនឯងចាំនេះចន្លោះចន្លោះឲ្យលោកនៅឈរហ្នឹងយើងក៏អញមិនទេគេដាក់ដាក់ទៅជំនុំគ្នាឈរឈរឡើងគេចេះតែទឹកគេថាចង់ឆ្លោះគ្នាបងប្អូនចង់ឆ្លោះគ្នាយកទៅអញមិនចេះនិយាយជាមួយលោកទៅឯងទៅទីកុំទៅឆ្លោះគ្នារឿងបាយមួយចានហើយតែតែអ្នកម៉ូតូដូចជិះមកក្បែរអញមើលមុខលោកឯងអត់សង្ឃឹមពេលលោកនេះកាន់តែរៀបទៀតតែគេកំពុងអញ្ចឹងទៅថាគ្នាទៀតជួនកាលកន្លែងខ្លះទៀតទៅដូចជាគេបែនអញ្ចឹងយកឈររៀងយូរបន្តិចគេឲ្យកូនក្មេងកំពុះដែរកាន់លុយ100មកដាក់តែដាក់តែដាក់លើកលុយមួយចងាយមកដាក់សឹងកំដល់ថងយាមរៀបទៅទៅថត់ដាក់ទៅថត់យឺអញ្ចឹងណាហើយជើងកាលមីមកចប់មកដាក់យកទៅថត់អញ្ចឹងបានថាចេះតែតស៊ូមុខព្រះតម្រាំតបានអាត្មានៅដើមផ្លូវអាតាឆែកមើលលោកលោកមកពីបាត់ជើងកាលឆែកមើលអង្គខ្លះបានប្រហែល2ស្លាបព្រាបានបច្ច័យ10000អង្គខ្លះនៅ4 5000ទៅថ្ងៃសៅរ៍បានច្រើនដល់20000ទៅ30000ប៉ុណ្ណាបានទៅដោយសារលោកដឹងផ្លូវមានញោមញាតិគេបវរណាដូចយាយនេះមួយយាយនេះមួយយាយនេះមួយគាត់ថាឲ្យទៅមុនទៅផ្ទះគាត់គាត់ថាឲ្យអញ្ចឹងចំណាំបានប្រហែលផ្ទះនឹងដែរទៅខុសផ្ទះនឹងអត់អានេះលោកជាភាពលោកនឹងពេញហើយអត់ដឹងទេបើសិនជាលោករស់ដោយបានបាតទាំងអស់នឹងចេញទៅទាំង400អង្គបាច់ឯអ្នកស្រុកនឹងស្ទះផ្លូវរដើមកើតឡើងហើយអញ្ចឹងបានអាត្មាជំរាបទៀតគេថាលោកបាយស្រាប់ ហើយទី2ហើយទី1ដំបូងនិយាយពីរឿងពាក្យថាលោកបួសខាតកម្លាំងអភិវឌ្ឍអញ្ចឹងលោកបួសនេះគឺលោករៀនរីឯមួយទៀតគេថាធ្វើធ្វើបុណ្យជាមួយលោកស្រុកស្រែបានលោកក្រធ្វើបុណ្យជាមួយលោកស្រុកពេញសិតលោកអ្នកមានអ្នកមានបានពី3អង្គសល់បាន3អង្គសម្រាប់ក្រដែរហ្នឹងសិតកូនអ្នកក្រទាំងអស់គ្នាទេអញ្ចឹងបានញោមយកធ្វើអញ្ចឹងយល់អាត្មាចង់សម្ដែងធម៌ជូនវិញឲ្យញោមស្ដាប់និយាយពីបញ្ហាមួយទៀតគឺបញ្ហាសាលាបាលីប្រសង់បួសរៀនញោមសពថ្ងៃសាលាបាលីសាលាបាលីសិនមួយថ្ងៃទៅប្រទេសកញ្ជ័យលោកថាចង់ឲ្យលោកមកហើយសិនតែគ្រប់ខេត្តក្រុងសាលាដូចឆ្នាំហ្នឹងវត្តសំរោងដាក់បិទវិទ្យាល័យហើយខាងស្វាយប្រពែយើងធ្លាប់មានវិទ្យាល័យដែរក៏អត់ដែរហើយសាលាច្រើនទៀតហើយឆ្នាំមុនវត្តលង្កាវត្តមហាមត្រីវត្តណាណាមួយចំនួនហ្នឹងមានការបិទសាលាបាលីតូចៗនៅតាមខេត្តក្រលោករៀនហើយសាលាបាលីចង់ឲ្យលំមិនថាថយមិនថាថយដូចថាក្រុងតដាច់ទាំងហើមណាហើយតែយើងពីណាយូរតិចដាច់ទាំងហើមបាក់តម្រងណាមើលទៅគេកំពុងតែភ័យរឿងហ្នឹងអ្នកខ្លះអត់ភ័យគិតទៅរីគុណលោកថែមទៀតញោមចំណាំមើលថាគេថាមិនបាច់ឲ្យប្រាក់ខែទេប្រសងហ៎ប្រឡងជាប់ជាគ្រូហើយមិនបាច់ឲ្យប្រាក់ខែទេព្រោះលោករៀនឆានបាយគេស្រាប់ហើយចឹងហើយចាំបាច់យកប្រាក់ខែទៅអីប៉ុន្តែអាត្មាជំរាបប្រាប់តាំងពីរៀនមកថ្នាក់ដំបងរហូតថ្នាក់បាក់ឌុបខាងប្រសក់គេឲ្យខ្ចីសភៅរូបវិទ្យាគីមីវិទ្យាគណិតវិទ្យាអក្សរសាស្ត្រខ្មែរខាងប្រសក់គេឲ្យខ្ចីសភៅខាងក្រសួងអប់រំប៉ុន្តែខាងលោកទិញទាំងអស់ទិញទាំងអស់អត់មានណាខ្ចីទេខាងធម៌ពុទ្ធសាសនាគពីធម្មបទពីវិសុទ្ធមគ្គបាលីវេយ្យាករណ៍ពុទ្ធប្រវត្តិកងធម៌រៀនខាងសាសនាទិញទាំងអស់ទិញទាំងពីរច្រកទាំងពុទ្ធចក្រទាំងអាណាចក្រទិញតាំងពីថ្នាក់ដំបូងរហូតថ្នាក់ទី12ប្រសពអាចជិះកង់ទៅរៀនខ្លួនឯងបានប្រសងទៅរៀនជិះម៉ូតូឌុបលុយទាំងអស់ដែលអាត្មារៀននៅភូមិន្ទឬក៏លោកអង្គខ្លះទៅរៀននៅរៀនដិតសភាពីនឹងទៅនោះយ៉ាងហើយ10000ទៅ10000មកដែរក្នុងមួយថ្ងៃ4បកត្រូវយ៉ាងហើយគឺ40000ដែរបើសិនជាលោកមានម៉ូតូខ្លួនឯងក៏ត្រូវចាក់សាំងដែរតស៊ូរៀនទិញទាំងអស់ចង្ហាន់រៃគ្នាទិញបន្លែទិញអីតាមស្លយកមកដាំខ្លួនឯងថ្លៃទឹកមិនបងឲ្យគេយ៉ាងដាច់ថ្លៃភ្លើងមិនបងឲ្យគេយ៉ាងដាច់ដូចតែប្រសក់ដែរដល់ទៅពេលតម្រង់តែបានធ្វើគ្រូចោះធ្វើសារណាធ្វើរបាយការណ៍ធ្វើអាសាញមិនស្រាវជ្រាវចង់ធ្លាក់ដាកម៉ោងអស់ដើរសម្ភាសដើរសួរគេស្ពីថងយើងអត្រអត្រត្មងទាំងសុំឯកសារបានរៀនសូត្រខ្លាចប្រឡងធ្លាក់ទៅជួលគេរៀនគួរអង្គុយក្រុមផ្ទះគេគេរិះគន់មកកណោក៏មានខ្លាចប្រឡងបាក់ដុកធ្លាក់ទៅជួលគ្រូរៀនគួរគណិតរូបគីមីគេឯងដែរហើយគេបែបរៀននៅក្រុមផ្ទះគេទៅអង្គុយក្រុមផ្ទះគេរៀនដែរប្រសពខ្លះរិះគន់ប្រសពខ្លះសរសើរចិត្តតែគេតស៊ូតម្រង់បានជាប់ណាម៉ែឪក្រណាតស៊ូដើរច្រកច្រកឆ្ងាយផងខ្វះលុយខ្វះកាក់ទិញឯកសារថ្លៃម៉ូតូដុបថ្លៃទឹកថ្លៃភ្លើងស្រាប់តែដល់ទៅពេលតម្រង់តែប្រឡងជាប់គ្រូដល់តែជាប់គ្រូទឹកគេថាអត់មានប្រាក់ខែទេព្រោះលោកឆាន់បាយគេស្រាប់អត់មានច្បាប់ណាត្រូវបាក់ប្រាក់ខែឲ្យទេអញ្ចឹងលោកបង្រៀនរាល់ថ្ងៃនេះបង្រៀនដោយកម្លាំងចិត្តជំនួយគេឧបត្ថម្ភឲ្យប្រមាណក៏ប៉ុណ្ណឹងទៅបើកុំតែមានកម្លាំងចិត្តជួយសាសនាអត់ទៅទេព្រោះដោះស្អុយម៉ូតូមិនរួចផងអាប្រាក់គេឧបត្ថម្ភឲ្យទៅជួយហ្នឹងអង្គខ្លះមិនទាន់បាយបានមករៀនទេហើយបើយ៉ាងហ្នឹងខ្ញុំគិតមើលឲ្យសាលាបល័យឲ្យសាសនារុងរឿងយ៉ាងម៉េចគឺនឹងមានបញ្ហាលោកអស់អស់កម្លាំងចិត្តនឹងទៅបរៀនអស់កម្លាំងចិត្តនឹងទៅបរៀនហើយក៏លែងមានឃើញតម្លៃលែងមានតម្លៃថារៀនបានប្រយោជន៍ស្អីបើខំរៀនបានមកកណោមកហើយទីបំផុតអត់បានប្រយោជន៍អីដែរគេលែងបុកគេលែងរៀនធ្វើឲ្យសាសនាយើងធ្លាក់មួយហើយមួយទៀតគេថាបើចង់បានលុយសាក់មកចង់ធ្វើគ្រូសាក់មកអាពាក្យហ្នឹងវាល្អហើយវិស័យពុទ្ធសាសនាកាន់តែអស់អ្នកប្រាជ្ញទេអស់អ្នកចេះដឹងហើយសឹកបាត់ទៅប្រសក់សឹកបាត់ទៅប្រសក់ដូចសឹកមិនសិនមិនក៏គ្រូបង្រៀនដែរហើយលោកនៅស្អីក៏បង្រៀនអត់លុយដែរមិនសឹកអញ្ចឹងធ្វើឲ្យធនធានអ្នកចេះខាងប្រសងវាចេះតែទៅហើយចេះតែអស់ទៅអស់ទៅហើយហើយតែអស់ទៅគេមើលងាយមិនក៏បានដែរមកសេរីគេចង់ស្ដីឲ្យលោកថាឲ្យលោកក៏មិនក៏បានដែរពីព្រោះវាគ្មានលោកណាចេះទេលោកអ្នកចេះសឹកអស់ហើយនេះរឿងគួរឲ្យកំសត់មួយទៅបង្រៀនអត់ឲ្យប្រាក់ខែប្រាក់ខែរត់ប៉ុន្តែអាថ្លៃទឹកថ្លៃភ្លើងគឺមិនទៅយកលុយលោកដែរហ្នឹងណាចឹងបានថាយើងគួរតែសម្រួលប្រទេសស្រីលង្កាគេកាន់ពុទ្ធសាសនាដូចយើងដែរប្រសងប្រឡងជាប់ធ្វើគ្រូបង្រៀនត្រូវបានប្រាក់ខែពី200ទៅ300ដុល្លារក្នុងមួយខែហើយប្រទេសគេនៅទីភូមិលង្កាគេមានប្រាក់ខែទីពីរទៀតប្រទេសស្រីលង្កាសាលាប្រសក់សោះក្នុងមួយសាលាមានប្រសងពី2អង្គទៅ3អង្គគ្រប់សាលាទាំងអស់គេបញ្ជូនប្រសងទៅជាគ្រូបង្រៀនផ្នែកខាងសិលធម៌ពុទ្ធសាសនាបើសិនជាយើងមិនមានប្រាក់ខែប្រសងទេតើយើងអាចថាចេះបានដែរសាលានឹងមានគ្រូចំនួនប្រមាណគ្រូចំនួន200នាក់អាគិតទៅរកថា200នាក់ទៅក្នុងនឹងត្រង់ថាប្រសងប្រមាណប្រសក់ប្រមាណយើងបាច់គិតធ្វើអីហើយមកបែបទៀតយើងចាត់ទុកថាសាសនាខុសគ្នាយើងបាច់គិតទេពីព្រោះគ្រូខ្លះយេស៊ូគ្រូខ្លះអ៊ីស្លាមអញ្ចឹងផ្នែកខាងប្រសងថាពុទ្ធសាសនាទៅថាក្នុងចំណោមគ្រូ200នាក់ហ្នឹងមានសាសនាខុសគ្នាសាសនាយេស៊ូផងសាសនាអ៊ីស្លាមផងសាសនាពុទ្ធផងទៅយើងអត់គិតថាសាសនាអីទេឲ្យទៅជាគ្រូបានប្រាក់ខែឲ្យទាំងអស់គ្នាទៅវាដំណើរការបានរឿងហ្នឹងហើយបានជាប្រសងអ្នកចេះ ក៏ចេះតែសឹកទៅហើយក៏លែងមានអាណាចង់រៀនចង់សូត្រអីធ្វើឲ្យយើងកាន់តែនឹងបាត់បង់វិនិច្ឆ័យបានអាត្មាប្រសើរទឹកចិត្តញាតិញោមលើកឡើងឲ្យស្គាល់វិធជូរធម៌ល្វីងក្នុងថ្ងៃហ្នឹងទាំងអស់គ្នាញោមណាហើយជារិះគុណសម្បើមកអញ្ចឹងហើយបានញោមញាតជួយសពថ្ងៃនេះប្រសងតស៊ូរៀនសម្ដែងធម៌ទេសនាបញ្យលណែនាំការពារសាសនាមានអ្នកខ្លះអត់បានជួយទំនុកបំរុងប្រសងហើយបញ្ចេញនៅភាសាមួយដែលវាធ្ងន់ជាងពួកតមិលទៅទៀតព្រោះពួកតមិលគេអាចមានសាសនាគេដែរប៉ុន្តែយើងថាជាតិសាសនាព្រះមហាក្សត្របាវចនាពង្រើជាតិសាសនាព្រះមហាក្សត្រប៉ុន្តែមួយថ្ងៃមួយថ្ងៃមានក្រុមខ្លះជាទៅលោកពាក្យថាចោលមួយម៉ាត់មានទោសក៏មិនឲ្យបលិសមកចាក់ទៅវាជោគវាទោសប្រទេសណាក៏គេមានសាសនាគេដែរប្រទេសជប៉ុនប្រទេសចិនប្រទេសអាមេរិកប្រទេសបារាំងក៏មានសាសនាគេដែរទោះបីជំនឿមិនសមហេតុផលក៏គេថែរក្សាជំនឿគេដែរយើងដឹងថាសែនបាយឲ្យខ្មោចម៉ែខ្មោចឪមិនដែលឃើញគាត់មកហូបក៏គេមិនប្របាត់ដែរជំនឿសាសនាព្រោះច្បាប់រដ្ឋធម្មនុញ្ញប្រទេសយើងថាឲ្យថាប្រជាជនយើងនឹងមានសិទ្ធិកាន់នៅតាមជំនឿសាសនារបស់ខ្លួនអញ្ចឹងគេកាន់តាមជំនឿសាសនាគេទៅមិនគេជឿគេអាចគេគោរពតាមរដ្ឋធម្មនុញ្ញដែរតែមិនគេជឿគេចោលប៉ុន្តែគិតមកខ្លួនយើងវិញយើងវាពិសេសត្រង់ណាកិលេសពេញខ្លួនលោភៈទោសៈមោហៈកំបឹកសឹងតែរាល់ថ្ងៃហើយយើងនៅដេកអោបកាមគុណសុខបែបយ៉ាងនេះមានអីស្អាតជាងលោកទោះបីយ៉ាងណាក៏លោកមិនមែនទៅឆក់ទៅប្លន់គេទៅធ្វើអំពើបាបអីណាធំដុំដែរហើយដូច្នេះហើយលោកសំដែងទៅតាមនិទានរឿងរ៉ាវតាមជំនៀមទម្លាប់អញ្ចឹងបានយើងគិតមើលជំនឿពីដើមមកគេមិនសមហេតុផលអ្វីក៏គេនៅតែកាន់គេនៅតែជឿដែរគេថាអាសាប្រទេសណាហើយវិទ្យាសាស្ត្ររីកចម្រើនក៏គេនៅតែជឿដែរហើយយើងហ្នឹងវាគួរតែកាន់តាមវប្បធម៌ប្រពៃណីយើងអញ្ចឹងដែរត្រូវមានប្រសងត្រូវមានអ្នកទេសនាត្រូវមានអ្នកសរសេរសភៅដឹកនាំមនុស្សឲ្យខ្លាចបាបទៅរកបុណ្យហើយឯងបែរទៅជាជេរប្រសងហើយជេរនឹងទៀតខ្លួនឯងជាកុហកសោះជាហិនភេទជាអតំភេទអអស់លោកហើយអញ្ចឹងបានអាត្មាគិតមើលទៅសង្វេគគេកំពុងតែអាណិតប្រសងអាណិតសាសនាឯងហ្នឹងមិនដឹងឲ្យទៅសាសនាឆាប់ឲ្យលាងផុតពីប្រទេសកម្ពុជាទៅឬក៏យ៉ាងណាអញ្ចឹងបានថាអាណិតប្រសងឃើញញោមញាតអញ្ជើញមកអញ្ចឹងអញ្ចឹងអាត្មាលើកឡើងពីធម៌ល្វីងធម៌ចិត្តរបស់ប្រសងឯហ្នឹងញោមបានជ្រាបទេហើយបើជ្រាបហើយដឹងសុខទុក្ខរបស់ប្រសងទៅគ្មានបាយស្រាប់ឯណាក្រៅទៅពីដាក់ខ្លួនឯងនេះរាប់រយអង្គរាប់ពាន់អង្គនេះណោះប៉ុន្តែលោកទៅចោះជ្រុងទៅភ្នំពេញដោយសារលោកមករៀននេះបើកុំទៅរៀនលោកទៅស្រុកអស់ហើយអាឥឡូវនិយាយពីធម៌ផ្អែមបន្តិចទៅចាធម៌ផ្អែមមួយគឺនិយាយពីការធ្វើបុណ្យទំនុកបំរុងក្នុងពេលចិត្តចូលភាសាហ្នឹងនិយាយពីរឿងនាងវិសាខានាងវិសាខាជាគំរូសម្រាប់យើងទាំងអស់គ្នានាងវិសាខាហ្នឹងគឺជាមនុស្សដែលរូបរាងកាយស្លាប់ប៉ុន្តែគេឈ្មោះនៅរស់ទល់ឥឡូវលោកអង្គណាក៏គេនាងវិសាខាអាចារ្យណាក៏លើកពីវិសាខាអញ្ចឹងរូបរាងកាយស្លាប់ប៉ុន្តែនាងវិសាខាគេឈ្មោះនៅរស់ទល់ឥឡូវមកពីនាងបានធ្វើឧបការៈជាមួយនឹងសាសនានាងនឹងនៅវត្តយៈនគរក្នុងដែនអង្គៈជាកូនរបស់ធនញ្ញយៈសេដ្ឋីនិងនាងសុមនីជាចៅរបស់មេនកសេដ្ឋីនិងនាងច័ន្ទបតុមតីនាងអាយុបាន7ខួបព្រះអង្គត្រាស់បាន5ឆ្នាំព្រះអង្គត្រាស់បាន5ឆ្នាំនាងវិសាខាទៅអាយុ7ខួបទេនេះអាយុខុសគ្នាប៉ុណ្ណឹងព្រះអង្គមើលនិស័យនាងវិសាខាដឹងថាមនុស្សនេះគួរប្រោសអាចអនាគតទៅជួយសាសនាបានព្រះអង្គក៏យាងមកជីតារបស់នាងប្រាប់ថាណែចៅសាមណៈនោះយាងមកហើយចៅទៅគោរពសាមណៈនោះទៅចៅនឹងមានផលប្រយោជន៍អនាគតទៅចៅនឹងរុងរឿងវិសាខាជាមួយនឹងបរិវារដាក់អទេស500ទៅទៅមកនាងចេះតាំងពីក្មេងអាយុ7ឆ្នាំទៅដល់កន្លែងអង្គប្រជុំនាងឲ្យគេជួបទាំងអស់នាងចុះដើរអត់អត់ជីតរដល់នាងចុះដើរមកអេរិយាបថរុំទងចូលមកថ្វាយគុំព្រះបងសម្ដែងធម៌ឲ្យស្ដាប់សម្រាប់សោតាតាំងពីអាយុ7ឆ្នាំចេះធ្វើបុណ្យហ្មងញោមចេះធ្វើបុណ្យតាំងពីនឹងមករហូតដល់តែបានប្តីទៅកាលចិត្តបានប្តីហ្នឹងនិយាយពីប្រសេនតិកោសលអត់មានសេដ្ឋីទៅសុំពំពិសាសុំយកសេដ្ឋីហើយបានសេដ្ឋីមួយពីរមកនៅខាងនេះមកពំពិសាតែគ្មានសេដ្ឋីណាឲ្យទេមើលទៅសេដ្ឋីមានដែរបើគេមិនទៅទេហើយចឹងឯងបើមិនបានសេដ្ឋីមួយខ្ញុំមិនក៏មិនទៅវិញដែរខ្ញុំនឹងហ្នឹងអត់ទៅវិញទេពំពិសាថាបើចឹងមានសារលបងទៅសួរឋានៈយៈសេដ្ឋីឪពុកនាងវិសាថាឋានៈយៈសេដ្ឋីថាបើស្ដេចឲ្យខ្ញុំព្រះអង្គទៅនៅនគរប្រទេសនទីកោសលខ្ញុំព្រះអង្គទៅតាមទៅមករៀបក្បួនទៅមែនញោមរៀបក្បួនមកមកដល់កន្លែងវាលសាឡាក់មួយទៅសួរថានេះជាដីរបស់ណាថាជាដីដែនដីរបស់ប្រទេសនទីកោសលហើយអើបើអញ្ចឹងសុំនៅតែហ្នឹងតាំងជាផ្ទះជាវិមាននៅកើតទីក្រុងមួយឈ្មោះថាក្រុងសាកេតដែលកន្លែងព្រះអង្គក្បែរព្រះអង្គចាំភាសាទីក្រុងទាំង30អង្គចាំភាសាក្បែរក្រុងសាកេតហ្នឹងក្រុងហ្នឹងកើតឡើងត្រឹមឪពុកនាងវិសាខាហ្នឹងបង្កើតក្រុងហ្នឹងនៅរហូតដល់នាងធំអាយុពេញកំមុំញោមស្អាតដាច់គេកំអស់គ្មានកូនណាស្អាតដូចជាមួយនឹងបរិវារពេលនោះឯងនៅនគរខាងប្រទេសនទីកោសលនឹងមានសេដ្ឋីមួយទៀតឈ្មោះនិគារសេដ្ឋីជាតកូលមច្ឆាទិដ្ឋិកំណាញ់មានទ្រព្យសម្បត្តិច្រើនដែរប៉ុន្តែមានកូនស្អាតឈ្មោះបណ្ឌវឌ្ឍនកុមារម្ដាយឪពុកចង់ឲ្យកូននឹងយកប្រពន្ធកូននឹងថាមិនយកទេពីព្រោះវាអត់មានស្រីណាគួរយកខ្ញុំអត់យកទេម្ដាយឪពុកចេះតែលួងឲ្យយកប្រពន្ធតែកូនឯងមិនយកវាដាច់ពូជអត់មានអាណាថែរក្សាទ្រព្យកូននឹងថាបើឲ្យខ្ញុំយកតតែរកស្រីបញ្ញពិតកល្យាណីឲ្យខ្ញុំបានខ្ញុំយកខ្ញុំម្ដាយឪពុកតតម្រេះនេះស្អីទៅបញ្ញពិតកល្យាណីណា ហ่ะសួរគេស្អីទៅបញ្ញត្តិកល្យាណីចាស់ចាស់គេប្រាប់ថាស្រីមានលំអ5យ៉ាងលំអសក់លំអស្បែកលំអសាច់លំអច្បាំងលំអវ័យហើយលំអអញ្ចឹងនាងម្ដាយនឹងសួរថាអើស្រីប្រភេទនឹងមានដែរឪពុកអីសួរថាមានដែរចាស់ចាស់ថាមានណាបើមានចាត់ចាត់ព្រាម7 8នាក់ឲ្យទៅដើររមើលមានស្រីណាដែលជាបញ្ញត្តិកល្យាណីទៅដឹងយកមកធ្វើប្រពន្ធឲ្យកូនពួកព្រាម8នាក់ដើរវិតប្រវិតចេញពីខេត្តមួយទៅខេត្តមួយចេញពីនគរមួយទៅនគរមួយរកគ្មានបានសោះញោមអស់តម្រេះត្រឡប់មកវិញបត់ចកោចូលមកក្រុងសាកេតចុងមកហើយចុងថ្ងៃគេធ្វើបន់ឥណ្ឌាពីដើមមួយឆ្នាំគេធ្វើបន់ពិសេសម្ដងព្រោះស្រីស្រីប្រុសប្រុសយើងធ្វើការដូចខ្មែរយើងស្រីស្រីនៅតាមរោងចក្រប្រុសប្រុសនៅតាមសាលារៀនអីយើងងាយជួបគ្នាណាមួយឆ្នាំគេធ្វើបន់ជួបគ្នាម្ដងគឺគេឲ្យស្រីស្រីនឹងដើរតាមផ្លូវទៅងូតទឹកស្រះហើយគេឲ្យប្រុសប្រុសនៅចាំឈរមើលស្រឡាញ់យើងណាជូនកម្រងការនាងនឹងកណ្ដឹងនាងនឹងទៅគេធ្វើអញ្ចឹងណាហើយដល់ពេលគេប្រារព្ធពិធីហ្នឹងប្រុសប្រុសគេទៅឈរឲ្យត្រៀមស្រីកំមុំកំមុំគេតែងខ្លួនចេញទៅដើរបង្ហាញម៉ូដឲ្យគេមើលអញ្ចឹងណាហើយពិសាខាទៅជាមួយបរិវារកំមុំកំមុំមកគ្រប់ស្រាប់តែផ្អើលមកផ្អើលមនុស្សមួយនាងនេះក៏ស្អាតម្លេះផ្អើលទាំងមនុស្សផ្អើលទាំងទេវតាផ្អើលទាំងមេឃផ្អើលទាំងផ្កាយផ្អើលទាំងពពកធ្លាក់ភ្លៀងមកហ្មងឲ្យប្រាយមួយពួកតាតាហ្នឹងគាត់ដើររកមើលកូនកំមុំគេបញ្ញត្តិកល្យានេះគាត់មកដល់កន្លែងហ្នឹងគាត់ទៅឈរមើលគេដែរស្រាប់តែភ្លៀងមកប្រាយស្រីកំមុំកំមុំគេខំតែងខ្លួនលាបកមុនប្រេងម្សៅស្អាតអលង្ការល្អគេខ្លាចទឹករបស់គេហ្នឹងគេខំរត់ទៅជ្រកសាលាវិសាខាដើមមិនជ័យរត់ភ្លៀងភ្លៀងទៅដើមមិនជ័យរត់ស្រាប់តែតាតាគុយអាយ៉ានាងនេះស្អាតណាស់ស្អាតមែនទេគាត់អត់រត់សោះនាងបើអញ្ចឹងចង់ឲ្យនាងនិយាយធ្វើម៉េចគេនិយាយតបពីសិនទៅធ្វើទៅលើសម្លេងថាងាប់ហើយវើយគ្នាយើងកូនស្រីយើងខ្ជិលដល់កមើលទៅបានប្តីទៅរត់ទៅចុងកឲ្យប្តីស៊ីនឹងទឹកជ្រូកមិនបានផងមើលទៅប្តីនៃកូនស្រីយើងកំជិលសង្គីយ៉ាងហ្នឹងមើលទៅខ្ជិលយ៉ាងនេះបានប្តីទៅរត់ទៅចុងកនឹងទឹកជ្រូកឲ្យប្តីស៊ីគ្មានផងមើលទៅនោះពិសាថានេះមកថាលើកឪពុកនិយាយថាឲ្យពីណាគ្មានថាឲ្យពីណាថាឲ្យខ្លួនហ្នឹងលើកឪពុកមិនត្រូវថាឲ្យគេទេតែគេមិនរត់គេមានហេតុផលគេអ្នកមិនគួររត់មាន4យ៉ាងគេមកតាតាតាស្អីខ្លះ4យ៉ាងហ្នឹងហើយគេថាអញ្ចឹងចង់ឲ្យនាងនិយាយដល់នាងនិយាយសំណុកគេស្ដាប់សំឡេងនឹងគេលួចមើលថ្មិញប៉ុន្តែថ្មិញអាត្មាយកកុំលួចមើលស្រោចធំនាងវិសាខាស្រាប់តែនាងហានិយាយឡើងសំឡេងស្រួយស្រាប់សក់ភាសាគ្រាន់តែបានលឺព្រឺអស់កាយាសឹងតែយាយយាយធ្លាក់ស្លាតាធ្លាក់បរិយវាបរោះណាស់ហើយថ្មិញនឹងមកស្អាតដល់ទៅពេលឃើញថ្មិញស្អាតអញ្ចឹងទៅតាតាសូមថាឲ្យចុះ4យ៉ាងដែលមនុស្សនឹងស្អីខ្លះទី1ប្រសងប្រសងក្រុងចកដាក់សង្ឃក្តីប្រវត្តិវត្តពុនឲ្យទៅរត់អត់ល្អមើលទេអញ្ចឹងលោកត្រូវដើរទី2ស្ដាច់ត្រង់គ្រឿងឲ្យទៅរត់អញអញក៏មិនល្អដែរទី3តម្រៃតម្រៃចុះពេកតម្រៃត្រង់គ្រឿងរបស់ស្ដាច់តម្រៃញ៉ាំគុលបើគេដាក់អុកតែងឲ្យរត់ក៏អត់ល្អដែរទី4គឺស្រីកំមុំស្រីកំមុំទៅរត់អត់ល្អទេហើយគេថាមិនបានស្រីកំមុំមិនឲ្យរត់ស្ដាប់ឲ្យច្បាស់ម៉ែឪខំចាំតាំងពីតូចមកទល់ក៏ប៉ុណ្ណេះថ្នាក់ថ្នមទៅសមោចសញ្ញាមិនឲ្យវាលឺផងហើយយើងទៅរត់ដល់ម៉េចយើងមិនទាន់បានសងថ្លៃទឹកដោះសងគុណម៉ែផងក៏លោកជន់ជ័យសពុតដួលព្រូបាក់ថ្មិញទៅមិនថាអស់10តក់ហើយក៏លោកឆែកបុកឆែកមាត់បែកក្បាលបាក់ដៃបាក់ជើងទៅមិនសយធំដូចថាម៉ែមិនទាន់បានហូបក្បាលជើងផងកូនបាក់ដៃទៀតហើយដួលទៅបាក់ថ្មិញវិញមាត់វិញមុខបែកក្បាលទៅមិនសយធំបាទអញ្ចឹងគេគិតការងារវែងឆ្ងាយអញ្ចឹងព្រោះយើងកំមុំហ្នឹងវាប្រយ័ត្នគ្រោះថ្នាក់ណាលោកទៅជន់ជ័យសពុតនេះអាខោអាវទៅទឹកគេដូរខ្លះបានតែបើបាក់ដៃបាក់ជើងវិញមុខវិញមាត់ដូរអត់ថាទេបានតាតាតទៅនេះថានាងនេះឆ្លាតអញ្ចឹងក៏ស្រឡាញ់នាងនឹងតដឹងនាងនឹងឲ្យទៅនៅខាងប្តីនាងក៏យល់ព្រមទៅគ្រាន់តែទៅនាងមានណាប្រកាសបងប្អូនពីណាចង់ទៅតាមខ្ញុំមកចុះប្រជាជន4ដណ្ដប់ភូមិលើកគ្នាទៅជាមួយអាពុកក្មេកដឹងថាយល់មកស្អីគេច្រើនម្លេះអាណាមិនឲ្យស៊ីអញឲ្យទៅទៅទៅអាណាទិញគុកលើកដល់ថ្មគុកទៅអញឲ្យមកច្រើនពីអាណាមិនឲ្យស៊ីវិសាខាថាលោកឪពុកឲ្យឲ្យគេទៅទៅចាំខ្ញុំចាំឪពុកខាងវិសាខាបើកគោឲ្យទៅនៅជាមួយវិសាខាគោគ្រាន់តែបាក់លបាគ្រាន់បោលទៅទុំស្គាល់លឺដល់ណាគោវិសាខាគ្រាន់នោះលឺអាគោពេញវាទាំងអស់បាត់ក្រលែងឲ្យទៅគ្រាន់តែបាត់ក្រឲ្យអាចលួចលោតទៅជាង80000គោទៀតទៅឲ្យទាំងងទៅតាមវិសាខាទាំងមនុស្សទាំងមនាទៅនៅនោះញោមញាតពុទ្ធបរិស័ទយុគនឹងក៏ចុះមកមើលមេលាមួយដែលវាប្រសូតបុតហើយទៅក៏នៅជាមួយហ្នឹងតែដល់គ្រាន់តែឃើញវិសាខាពុកនាងហ្នឹងគេគោរពខាងព្រះអរហន្តគេតែខោមួយគ្មានផងញោមព្រះអរហន្តគេអត់មានខោមានអាវទេហើយសប្តាហ៍អាត្មាទៅឃើញតែនៅឥណ្ឌាអាត្មាទៅឃើញនេះលោកគ្រូខាត់សុគឿនយើងនេះទៅបាញ់ទឹកអប់ដាក់ក្បាលពួកនឹងស្មាររូបចម្លាក់គេអង្គុយទៅសមាធិកាន់កាប្រឌិតលើកយ៉ាងហើយលោកគេតែគេថាបាញ់ដាក់ទឹកអប់ដាក់រូបចម្លាក់គេបាញ់បាញ់ដល់តានឹងកំពុងអង្គុយមិនទៅចាប់អារម្មណ៍បាញ់ដាក់ក្បាលតានឹងឈៀបឈៀបឈៀបតានឹងឆ្លុះធ្វើតែផ្នែកពេញពេញពេញអត់រៀនមាត់អាត្មាជិះតែនៅពេលហ្នឹងគ្នាឆ្លុះគ្នាពេញពេញអត់រៀនមាត់យើងសោកសោកដល់បាញ់ច្រឡំនៅគេអង្គុយសមាធិស្មានរូបចម្លាក់ទៅបាញ់ដាក់ក្បាលគេឆ្លុះចំមាត់ហើយពួកនឹងអត់ខឹងប្រហែលជាស្មានថាអញគេបូជាអញត្រេកអរផងណាឆ្លុះផងអីផងទឹកអប់ពួកនឹងមាននៅមាត់ទលេកងគាណាញោមញាតដល់ពេលវិសាខាទៅគេឲ្យទៅថ្វាយអង្គមព្រះអរហន្តហ្នឹងហើយវិសាខាសម្រាប់តតាមិនខ្ចីទៅថ្វាយអង្គមទេ ដល់ចឹងទៅពួកព្រះអរហន្តចឹងគេខឹងវិញនាងនឹងស្រីចង្រៃកុំឲ្យមកដឹកទៅវិញទៅស្រីចង្រៃនាងនឹងពង្រឹងសមណគោដមកុំឲ្យមកឪពុកនាងនឹងនិគារសិទ្ធិឪពុកក្មេងហ្នឹងឃើញថាមនុស្សហ្នឹងមិនអីទេឃើញកូនភាសាស្អាតមិនអីទេក្មេងវាចឹងឯងក្មេងវាគាត់ដឹងអីញោមញាតពុទ្ធបរិស័ទដល់ស្អែកថ្ងៃក្រោយមកទៀតទៅឪពុកកំពុងតែឈប់បាយចឹងទៅមានលោកទៅបានហើយពួកហ្នឹងមិនដែលធ្វើបុណ្យជាមួយសាសនាពុទ្ធតែបើលោកទៅបានលោកឈប់ពីមុខផ្ទះដូចអាត្មាថាមិនចឹងគេខោបាយគេមិនឃើញលោកខ្លះគេទាញគ្នាបាត់ចឹងទៅតែនេះអត់បាត់ទេលោកទៅឈរចឹងទៅវិសាខាដឹងទៅវិញអាដឹងលោកមកឈរអត់ចង្ហាន់វិសាខាទៅដល់ឈរនៅពាក់កណ្ដាលដេគុណម្ចាស់និមន្តទៅកន្លែងដតីទៅផ្ទះខ្ញុំកណាអត់តាន់ទេព្រោះឪពុកក្មេងខ្ញុំកណាជាប់បរិភោគអាហារចាស់អាយើងពាក្យថាអាហារចាស់អានោះអាហូបមិញអាហារថ្មីហើយអាហូបពីម្សិលមួយថ្ងៃអាហារចាស់អានោះហើយតែហូបអាហារចាស់ហូបអានោះហើយដល់ចឹងទៅឪពុកខ្ញុំក៏អត់តាន់ទេឥឡូវហូបអាហារចាស់កូនចាស់មុនទៅកន្លែងផ្សេងឪពុកនោះខំយកតែមែនទែនហ្មងកូននេះគឺថាអញបរិភោគអាស្អីស្អីនោះខំហ្មងដេញយើងចេញទៅលុកទៅវិញវិសាខាថាដេញនេះក៏ងាយម្លេះកាលមកឪពុកថាឲ្យមានកដុំ2 6នាក់នោះអ្នកចាំជំរះនោះហើយគួរនឹងមកជំរះមិននាងហ៊ានថាឲ្យឪពុកក្មេងអញ្ចឹងបានជាខ្ញុំថាអញ្ចឹងមិនមែនមើលងាយគាត់ថាគាត់ហូបរបស់មិនស្អាតទេយើងកើតជាសេដ្ឋីកើតមកមានទ្រព្យសម្បត្តិអវយវៈរូបរាងកាយល្អប៉ុណ្ណឹងដោយសារបុណ្យចាស់របស់យើងពីមុនមកហើយបើយើងអត់បានធ្វើបុណ្យថែមទៀតយើងហូបអាបុណ្យចាស់នឹងប្រហើយយើងអស់អីទៀតហើយលែងបានទីថៃហើយអញ្ចឹងយើងហូបបុណ្យចាស់អត់មានធ្វើបុណ្យថ្មីបានខ្ញុំថាហូបអាហារចាស់ហ្នឹងក្នុងពីថាអត់មានខុសអីត្រូវដែរហេទោះជាត្រូវក៏មកឲ្យនៅដែរណោះមេលាយប់យប់កដាទៀតតាំងជាយើងចុះទៅក្នុងយប់ខ្លួនជាស្រីចុះក្នុងយប់តាំងមានកាយសាខាថាលាយើងមានកើតកូនយើងជាម្ចាស់បើយើងមិនទៅមើលគ្រោះថ្នាក់បាត់បង់ទ្រព្យសម្បត្តិយើងអញ្ចឹងយើងត្រូវទៅមើលក្តំពីថាអត់មានខុសត្រូវត្រូវក៏មកទៅដែរមានអាចកំបាំងស្អីនេះជាមួយអាពុកគ្នានោះខ្សឹបសៀវខ្សឹបសៀវវិណាព10យ៉ាងឯណាអញស្ដាប់មិនយល់ទេភ្លើងក្នុងភ្លើងក្រៅឯណានោះបានវិសាខាបញ្យល់ប្រាប់កុំឲ្យនាំភ្លើងក្នុងទៅភ្លើងក្រៅកុំឲ្យនាំរឿងខុសពីឪពុកក្មេងម្ដាយក្មេងទៅនិយាយប្រាប់អ្នកដទៃយើងមិននៅជាមួយម៉ែឪក្មេងឪពុកម្ដាយផ្ដាំព10យ៉ាងហ្នឹងហើយភ្លើងអ្នកដតីភ្លើងក្រៅកំណំមកក្នុងកំណំយករឿងពីក្រៅមកប្រាប់ឪពុកក្មេងម្ដាយក្មេងចាក់ចេញដល់នាំគាត់ទៅជំនួសហើយឲ្យបុគ្គលដែលគួរឲ្យបុគ្គលណាឲ្យទៅគេចេះតែសងវិញឲ្យទៅហើយបុគ្គលណាឲ្យទៅស៊ីដាច់បាក់ខ្ចីទៅដែលឃើញទុំសោះឈប់ទៅគ្មានចំណេញទេប៉ុន្តែមួយទៀតឲ្យដល់បុគ្គលគួរឲ្យខ្លះមិនគួរឲ្យខ្លះជិះដល់គ្នាខ្វះខ្វាន់ខ្វងខ្លំក៏ពីកាយវិរិយឲ្យទៅចង់ទាស្អីពីគ្នាវិញឲ្យតែគ្នាទៅយើងប្រាថ្នាកុំឲ្យកើតជំនួសខ្វះខ្វាន់ខ្វងទៅបានហើយហើយម្យ៉ាងអ្នកចិត្តខាងឲ្យទៅគាត់គេស្រឡាញ់គេការពារយើងដែរគួរឲ្យទៅមិនបាច់ចាំទាគេទេហើយអង្គុយកន្លែងណាអង្គុយជាស្រួលបរិភោគជាស្រួលនឹងដេកជាស្រួលមានន័យថាម៉េចអង្គុយជាស្រួលអង្គុយកន្លែងណាមើលប្តីក៏ឃើញមើលឪពុកក្មេងក៏ឃើញសំណុកពង្រើហើយដេកជាស្រួលនឹងមុននឹងដេកមើលម៉ែឪសិនកុំដេកលក់តែឯងពេកមើលគាត់បានកន្លែងសម្រានស្រួលហើយនៅគាត់ជ្រុំគាត់ល្ងាទេឬក៏យ៉ាងណាឲ្យគាត់សម្រានឲ្យស្រួលសិនចាំយើងសម្រានតាមក្រោយហើយគ្នាឲ្យបានមុនហើយបរិភោគជាស្រួលហ្នឹងមុននឹងបរិភោគខ្លួនឯងគិតម៉ែឪសិនគិតម៉ែឪក្មេងគិតប្តីសិនតែគេបានអីហូបនៅកុំគិតតែឆ្ងាញ់តែមាត់ឯងអចឹងទៅហើយពង្រើភ្នក់ភ្លើងក្នុងផ្ទះហ្នឹងគឺឪពុកម្ដាយហ្នឹងក៏ដូចជាភ្នក់ភ្លើងដែរនៅក្នុងចំណងចំណោមដូចចានក្នុងរាវលែងអីប៉ះតតិចតែមិនប្រយ័ត្នពាក្យសម្ដីវាទៅជាទំនាស់តោះទេអញ្ចឹងប្រយ័ត្នសពគ្រប់ដូចប្រយ័ត្នភ្លើងអញ្ចឹងហើយគោរពបូជាទេវតាក្នុងផ្ទះទេវតាក្រៅផ្ទះនៅឃើញគុណឯគុណឪចឹងទៅបានសេដ្ឋីឪពុកនឹងគាត់ថាអញ្ចឹងត្រូវហ៎មិនខុសអីត្រូវហ៎ទៅដល់ពីតែគ្មានខុសសោះត្រូវហ៎ល្អណាស់តែបើល្អណាស់អញ្ចឹងបាត់ដេញនាងទៅវិសាខាតែចប់ហើយបើចប់ហើយទោះមិនដេញក៏ខ្ញុំសូមលាទៅឯងដែរតែកុំទៅកូនកុំទៅកុំទៅអីកូនមិនឲ្យទៅមិនកើតទេពូជខ្ញុំពូជធ្វើបុណ្យជាមួយព្រះសង្ឃទំនុកបំរុងព្រះសង្ឃហើយបើឲ្យខ្ញុំមកគោរពអីសិទ្ធិសាសនាព្រះអីគ្មានខោអីមួយអញ្ចឹងខ្ញុំមិននៅទេមិនទៅហើយអូបានទេកូនកុំទៅឥឡូវកូននៅទេណាកូននៅកូនចង់ធ្វើបុណ្យជាមួយព្រះសង្ឃក៏ធ្វើចុះបាទវិសាខាទៅនិមន្តព្រះនិមន្តអីមកសម្ដែងធម៌អីចឹងទៅហូហែទៅធ្វើឲ្យឪពុកក្មេងនឹងជ្រះថ្លាធ្វើឲ្យបងប្អូនខាងនោះក៏ជ្រះថ្លាទៅនាងវិសាខាតែងតែនាំគ្នាទំនុកបំរុងនឹងមកស្ដាប់ធម៌និងទំនុកបំរុងបច្ច័យ4ដូចញោមអញ្ចឹងឲ្យតែចិត្តចូលភាសាចិត្តអីហ្នឹងយើងយល់លំនាំតាមវិសាខាហើយវិសាខាចូលមកស្ដាប់ធម៌ជ្រះថ្លាថ្ងៃមួយក៏បរណាប្រគុណម្ចាស់គ្រប់ព្រះអង្គស្អែកនិមន្តទៅទទួលចង្ហាន់នៅផ្ទះខ្ញុំកណាទាំងអស់ហើយលោកក៏ទទួលយល់ព្រមស្អែកឡើងព្រលឹមឡើងលេខភ្លៀងដល់តែលេខភ្លៀងគេខំសង់ស្ដាយទឹកនាំគ្នាស្រង់ទឹកលាងឲ្យព្រៀងខ្លាច់ហើយស្បង់ជីពរមានតែមកកាផ្លៃដូច្នេះលោកស្រង់ទឹកទៅស្រង់មែនប៉ុន្តែស្បង់ជីពរនៅក្នុងកត់លោកមកស្រង់តែខ្លួននេះពេញវត្តស្រាប់តែនាងវិសាខាកំពុងតែដាំស្លត្រូវទាស័យឲ្យទៅនិមន្តលោកទាស័យបាំងតាំងយូរដើរចូលមកវត្តញាក់ខ្លួនព្រឹកអាហើយអាចារ្យវាយទៅដើមវត្តពុទ្ធសាសនាបានតាំងពីថ្ងៃណាសិតអាចារ្យពេញវត្តហើយសាសនាគេនឹងមកលិកោសាលមកគាត់អាចារ្យយ៉ាងណាអីយើងអាចេលហ្នឹងណាពួកអត់មានខុសហើយហើយពួកនឹងមកទៅដើមសាសនាពុទ្ធបានហើយរត់ទៅវិញប្រាប់វិសាខានាងជាម្ចាស់ពួកអាចារ្យទៅដើមយកវត្តយើងបានហើយវិសាខាគ្មានអាចារ្យលើមុខទៅលោកនឹងអញ្ចឹងអញ្ចឹងសងទឹកមកហើយទៅជើងទៀតដេញទៅមួយជើងទៀតនាងទៅមួយជើងទៀតលោកស្រង់ទឹកហើយល្ងាលោកចូលក្នុងមិនសូវសបោភួយទៅដល់លោកបាត់គឺឲ្យហប់ហប់ទៅក្នុងបន្ទប់ទាំងអស់អង្គនាងរកលោកអត់ឃើញមួយសោះអត់ទៅវិញទៀតនាងម្ចាស់អត់មានលោកអីមួយវិសាខាយល់ប្រកបជាលោកនឹងល្ងាលោកចិត្តតែពួននឹងហប់ហប់ទៅ ឲ្យទៅមួយជើងទៀតទៅទៅប្រព្រឹត្តដើមពីមុនលោក3ដងឲ្យបានកាយទៅមួយជើងទៀតបានព្រះអង្គចេញមកក៏ឲ្យវិខោសង្ឃមកឆានទាំងអស់អង្គវិសាខាចេះទៅអង្គុយទឹកហើយចុះបើវិខោសង្ឃស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងចុះបើវិខោនៃសង្ឃស្រង់ទឹកមិនទៅណាពួកមានអង្គុយទឹកចឹងពួកលោកជំនាន់ហ្នឹងបើតាមសិក្សាមើលទៅបើថាលោកចង់ស្រង់ទឹកស្រះទឹកបឹងលោកចេញទៅកន្លែងបឹងទៅលោកមើលជុំវិញខ្លួនបើគ្មានមនុស្សណាមកទេលោកចង់ស្រង់ទឹកបឹងធ្លុកជីពណ៌នៅលើទាំងអស់ស្បង់នៅលើទាំងអស់ហើយលោកតែមានតាណាមួយដើរមកក្បែរតោះឌីគុណមុនទៅវត្តវិញកណាទៅជាមួយដែរយកឯងទៅបន្តិចសិនថាថាឡើងទៅតាមក្រោយតន់ហ្នឹងអេឈរនឹងចាំទៅអស់គ្នាឈរមិនមកគឺស្បង់នៅលើគូអញ្ចឹងគាត់យកឯងទៅបន្តិចសិនបានអាត្មាទៅតាមក្រោយហើយវិសាខាគិតថាចុះបើលោកពិខុសងស្រង់ទឹកប្របាក់មើលអញ្ចឹងយកពិខុនៃពិខុនៃសងវិញយ៉ាងម៉េចទេណាអូនកាលនេះអញសុំពោព្រះសុំពោព្រះព្រះអង្គថាវិសាខាតថាគតគ្មានពោឲ្យទេព្រះអង្គខ្ញុំព្រះអង្គសុំតែពោណាល្អល្អទេបានព្រះអង្គថាអញ្ចឹងនាងខាងចង់បានសុំប្រគេនចង្ហាន់សម្រាប់ពិខុសង្ឃចេញទៅណាទៅមានដាំវិចប្រគេនគេហៅថាកលិកផតអកន្តកផតលោកទៅមកដល់ថ្មីបែរលោកទៅបាននេះដាំចង្ហាន់ទទួលពិខុភ្ញៀវទៅមកដល់ថ្មីលោកនាងធានាទៀតហើយពិខុមានជំងឺទៅទៅបឹងទៅវាអត់កើតចឹងដាំចង្ហាន់ប្រគេនលោកឈឺទៀតនិងរកថ្នាំប្រគេនលោកឈឺហើយមួយទៀតកលៀនលោកថាកផតប្រគេនចង្ហាន់ដល់ពិខុទ្រាំជំងឺមួយទៀតហើយមួយទៀតលោកតាចាស់ចាស់តាពីដាច់លោកកបយំយំលេងទៅទៅឲ្យយើងណាទៅជាអោមចឹងអត់ប្រគេនបបរៀងរៀងដល់លោកទៀតសុំបើប្រគេនប្រគេនបបទៀតហើយសុំប្រគេនសពុតងូតសម្រាប់ពិខុសង្ឃនិងពិខុនៃសង្ឃស្រង់ទឹកប្រគេនអាសនៈក្រាលអីសពតែយ៉ាងចឹងពោ8ប្រការគឺបច្ច័យ4ក្នុងទាំងអស់បានប្រពុតអនុញ្ញាតចឹងហើយបានជាយើងយកលំនាំតាមអាត្មាទៅនៅបាត់ដបងមានគេបវរណាអញ្ចឹងមែនទេញោមគេបវរណាថាគុណក្នុងមួយភាសាហ្នឹងវាលហេតុអង្គស័កលហេតុជីពខ្ញុំកណាតានាដេប្រគេនតែបវរណាតែ3ខែហ្នឹងឯងផុតទៅវាបានគិតឯងខ្លះថាគុណក្នុងរយៈពេល3ខែហ្នឹងបើចង់និមន្តទៅណាមកណាត្រូវដាំចង្ហាន់ទៅទៅប្រាប់ខ្ញុំកណាខ្ញុំកណាដាំចង្ហាន់ទៅយកលំនាំតាមវិសាខាចឹងបានយើងយកលំនាំតាមវិសាខាមកធ្វើបុណ្យដូចគេនឹងវិសាខានៅស្អាតណាស់ញោមអាយុ120ហើយអង្គុយជាមួយចៅកំមុំនៅច្រឡំគ្នាហើយទ្រព្យសម្បត្តិរលែកដាក់គ្មានមកពីយើងធ្វើបុណ្យតាំងពីជាតិមុនមុនមកច្រើនចឹងបានយើងយកលំនាំតាមវិសាខាមិនចេះស្លាប់ទេខ្លួនស្លាប់បាត់ឈ្មោះនៅទៅរស់ទល់ឥឡូវហ្នឹងឯងសពថ្ងៃមាននៅឋាននឹងមានរតីអនាថបណ្ឌកសិទ្ធិនៅដល់សិទ្ធព្រះសិអាមិននៅដល់សិទ្ធវិសាខានៅមានរតីបើគិតអត់បានមួយខែផងហ្នឹងចឹងខ្ញុំខំធ្វើបុណ្យដល់ពេលស្លាប់ទៅទៅជួបគ្នាហ្នឹងទៅតែហ្នឹងជួបគ្នាអូលោកយាយវិសាខាខ្ញុំលឺទៅលោកទេពីលោកយាយឯងបើយាយបានស្ដាប់ធម៌ព្រះមួយព្រះសម្ដែងថាម៉េចអូយើងទៅសទុកគ្នាហ្នឹងតែបើសិនជាព្រះសិអាមិនត្រូវចុះមកត្រាស់យើងសិនចុះមកជាមួយចឹងបានជាមកកលៀនលោកទៅឋានសួគ៌ទៅស្រាប់តែឃើញទេវតាមកក្រុមស្រីស្រីទៅណាមកក្រុមសបាយណាមកកលៀនសួរថាណែយើងទាំងអស់គ្នាទេវធីតាអុយមិនធ្វើបុណ្យអីបានមកកើតឯណាកសលទាំងអស់គ្នាចឹងលោកកលៀនសួរចឹងទេវតាថាបបិទ្ធលោកម្ចាស់ដោយចម្រើនខ្ញុំព្រះអង្គការបីជាមនុស្សនឹងរួមគ្នាធ្វើអីក៏រួមគ្នាដែរដោយពាក្យមួយគេថាបើគេបបួលកំខានបើគេបានកុំឲ្យស្ដាយបើគេមកមនុស្សលាន់ឯងទៅជាងបុណ្យកតុយមួយដែរឯងហ្នឹងចឹងបាទអញ្ចឹងគេបបួលកុំឲ្យខានគេបានកុំឲ្យស្ដាយអញ្ចឹងហើយពួកខ្ញុំហ្នឹងឲ្យតែយាយណាធ្វើបុណ្យខ្ញុំទៅជួយទាំងអស់គ្នានៅថ្ងៃមួយគេធ្វើបុណ្យប្រទានចង្ហាន់លោកញ៉ាំនេះផ្លែឈើមួយនៅនោះលក់មកក្តាប់នៅនេះបានបាយម្ដងនេះបានលុំម្ដងទាំងអស់គ្នាហ្នឹងបន្តិចម្នាក់បន្តិចម្នាក់រួមគ្នារហូតបានជាពួកយើងបង្កើតជាទេវតាទាំងអស់គ្នាហ្នឹងហើយពួកយើងទៅកើតជាមនុស្សក៏ទាំងអស់គ្នាដែរចាអញ្ចឹងបានជាញោមញាតមកធ្វើទាំងអស់គ្នាអញ្ចឹងបើកើតជាទេវតាក៏ទាំងអស់គ្នាដែរហើយមនុស្សក៏មនុស្សទាំងអស់គ្នាដែរហើយអាត្មានឹងញោមញាតពុទ្ធបរិស័ទដែលជួបគ្នាស្គាល់គ្នាហ្នឹងមកពីនិស័យពីមុនមកយើងធ្លាប់ធ្វើបុណ្យជួបគ្នាជាមួយគ្នាដែរឥឡូវបើយើងធ្វើបុណ្យជួបគ្នាជាមួយគ្នាទៀតតទៅមុខយើងនឹងជួបគ្នាទៀតអញ្ចឹងក៏ដែរគេថាធ្វើបុណ្យអានតែមានលុយមិនហើយទេកើតឡើងវាក្រញាតហើយបើអានតែឯងនឹងអត់មានសូវចេញលុយសោះតាមបបួលតែគេអត់ចេញលុយអាហ្នឹងវាសបោវាសបោទៅញាតអត់សូវមានលុយវិញអញ្ចឹងបានយើងចេញខ្លួនយើងផងបបួលគេផងកុំឲ្យវាមានតែញាតអត់ទ្រព្យកុំឲ្យតែមានតែទ្រព្យអត់ញាតបានយើងមករួមសាមគ្គីគ្នាហ្នឹងហើយនិយាយគេមានទៀនភាសាក្នុងអតីតហែទៀនភាសាអញ្ចឹងវត្តខ្លះគេហែហ្នឹងវាមានរឿងបរិសម្នាក់នោះគាត់រកស៊ីបាញ់សត្វកាប់បោះកាប់ឈើក្នុងព្រៃស្រាប់តែឃើញខ្លាឃ្មុំមួយលោតចេញពីគល់ឈើនោះឃើញខ្លាឃ្មុំលោតចេញពីគល់ឈើគាត់ទៅលោកមើលឃើញរាល់ថ្ងៃខ្លាឃ្មុំលោតទៅកណ្ដាលស្រាប់តែទៅលោកមើលឃើញខ្លាឃើញអាចខ្លាឃ្មុំប្រហែលទីអតិគាត់ថាយីអាចខ្លាឃ្មុំជុំនឹងប្រហែលឆ្នាំឲ្យឡើងច្រើនណាស់គាត់មកសួរចាស់ចាស់សួរចាស់ចាស់ថាអ្នកអាចខ្លាឃ្មុំយើងអាចយកធ្វើអីបានដែរចាស់ចាស់ថាអូអានឹងល្អណាស់យកមកធ្វើទៀនធ្វើទៀនអត់បើអញ្ចឹងខ្ញុំរកឃើញបុកទៅដាក់យកអាកេះទៅដុតមកបានច្រើនធ្វើទៀនអាប៉ិនមេដៃមេជើងអាតូចអាធំរហូតដល់អាប៉ិនភ្លឺធ្វើបានច្រើនស្រាប់តែឃើញមហារោអន្តកែលោកនិមន្តមកបុតសួរនិគុណនិគុណសុខសិននិគុណនិយាយខ្ញុំកណាសួរបន្តិចខ្ញុំកណាក្រណាអត់មានលុយកាក់ទេប៉ុន្តែខ្ញុំកណាមានទៀនប៉ុន្តែទៀនហ្នឹងវាមិនសមគួរសោះធ្វើពីអាចខ្លាឃ្មុំតែខ្ញុំកណាអាចយកទៅប្រទានលោកប្រទានព្រះអីទៅបានបងដែរថាញោមហើយធ្វើពីអីមិនសំខាន់ទេសំខាន់ចិត្តជ្រះថ្លាឲ្យតែដុតភ្លឺបានញោមហែយកទៅថ្វាយព្រះយកទៅប្រទានព្រះសង្ឃបានប៉ុណ្ណានេះសងណាអូអញ្ចឹងណាបើអញ្ចឹងហើយប្រជាជនហែទៀននឹងយកទៅថ្វាយព្រះអង្គធ្វើជាទៀនសម្រាប់កំភ្លឺក្នុងភាសាគាត់ព្រឹកក៏គ្រឿងទៅទៅមកឲ្យគាត់នឹងក្រណាញោមហើយផ្ទះគាត់ដើរចូលទៅបណ្អោតកក្បាលផ្ទះគាត់នឹងគឺថាតូចញាប់ទេគាត់ហែកគ្រឿងទៅសបាយហែទៀនយកទៅវត្ត ស្រាប់តែក្តៅដល់ប្រអិនប្រអិនចុះមកវិញថាបុណ្យគាត់នឹងធ្វើនឹងអស្ចារ្យណាស់និមិត្តជាវិមានមួយឲ្យស្រាប់តែត្រឡប់ពីបុណ្យវិញអថ្ងៃហ្នឹងបានហែទៀនទៅថ្វាយព្រះពុទ្ធត្រឡប់មកវិញបាត់ផ្ទះឃើញវិមានប៉ុណ្ណាហ្នឹងយកផ្លូវចូលឃើញទៀតទៅតាមណាបាត់ផ្ទះអញទៅកណារហូតទៀតរត់ទៅវិញទៅវត្តទៅសួរលោកសួរមហារហន្តថេនៃគុណម្ចាស់ផ្ទះខ្ញុំកណាបាត់ហើយចេញវិមានស្អីមកពីណាចម្លែកហ៎មហារហន្តថេថាញោមឡើងនៅទៅរបស់ញោមហើយដោយសារញោមធ្វើបុណ្យនឹងអស្ចារ្យជាងគេឥឡូវប្រអិននិមិត្តឲ្យញោមញោមឡើងនៅទៅបានគាត់ឡើងនៅកើតជាសេដ្ឋីក្នុងបច្ចុប្បន្នបានជាយើងនាំគ្នាធ្វើទានភាសាហោហែមកវាមានប្រវត្តិអញ្ចឹងហើយម្យ៉ាងអ្នកឲ្យទាននឹងបានភ្នែកយើងភ្លឺអាយុ78ហើយមិនបាច់ប្រើវ៉ែនតាទេភ្លឺនៅមើលអសឃើញហើយមិនពិការមិនពលាខ្វាក់ខ្វិនខ្វងដោយសារអ្នកឲ្យទានឲ្យគ្រឿងបំភ្លឺក្តីឲ្យប្រេងក្តីឲ្យអំពូលក្តីឲ្យប្រដាប់ទិញគ្រឿងបំភ្លឺគ្រឿងភ្លើងហ្នឹងក៏ដោយប៉ុន្តែពីដើមយើងប្រើទៀនបំភ្លឺយប់ថ្ងៃប៉ុន្តែឥឡូវប្រើម៉ាស៊ីនណាយើងប្រើម៉ាស៊ីនភ្លើងម៉ាស៊ីនណាជួនកាលទៅទេទៀនអត់សូវឲ្យគេប្រើភ្លើងឲ្យភ្លើងគេទាលុយដែរបើមិនជាអាចបូជាទៀនហ្នឹងកុំឲ្យទិញច្រើនពេកទុកបំថ្លៃភ្លើងក៏អានិសង្សប្រទីបដូចគ្នាដែរពីព្រោះទៀនខ្លះអស់សាលាឆាន់មួយទៀនខ្លះអស់កត់មួយថ្វាយគុំពេលព្រឹកហើយទៅយើងគាត់អស់ទៀនទៅហើយថ្ងៃយើងគាត់ភ្លឺទៅលក់មកភាំងទៅទៀតទៅចាំតែដឹងខ្លួនឡើងអស់សាលាមកជាហ៊ានទៅញយដែរណាវាចេះអស់ទៀនទៅវាចេះរៀលទៅចឹងនឹងបានប្រវត្តិញោមបបរិច្ចាគទៀនភាសាក្នុងអតីតភាសាបានបំចឹងរីឯសាដកក្នុងអតីតភាសាអាត្មាគិតថាសាដកនឹងយើងធ្លាប់មានមកច្រើនហើយដូចជាសពុតគេទិញដាក់ប្រគេនលោកមកហ្នឹងអ្នកម្ចាស់បុណ្យមិនបណ្ដាឆែកមើលក្នុងសាដកនឹងមានស្អីផងប៉ុន្តែ10អង្គមិនទាន់ប្រើមួយផងបើកខ្បោបឡើងលើកយកមកស្លៀកដើរទៅឃើញជើងទី3បានហើយដើរឃើញនេះឃើញផ្កាយស្ដើងអានឹងមួយ1500ធ្វើពីកាកប្រេងកាហើយយើងអ្នកម្ចាស់បុណ្យជាងកាមិនទាំងឆែកមើលផងក្នុងហ្នឹងមិនគេថាស្អីផងគេឲ្យប្រគេនចិត្តទៅប្រគេនទៅហើយដល់ទៅវាស្ដើងវិញមានយកអង្គឯណាស្លៀកយកហើយស្លៀកដើរទៅដើរបដៅថ្ងៃមិនទៅដើរប្រចាំថ្ងៃជាប់ហើយអ្នកមើលទៅហ្នឹងឃើញជើងពីរជើង3អញ្ចឹងពិបាកដែរណាអញ្ចឹងហើយលោកអត់សូវស្លៀកទេលោកច្រើនតែទិញយកអាកាសណាស់មកស្លៀកអញ្ចឹងមានន័យថារបស់ដែលយើងធ្វើបុណ្យរាល់ថ្ងៃលោកយកមកទុកទេដល់លោកទៀតលោកទិញខ្លួនឯងអញ្ចឹងអញ្ចឹងយើងធ្វើបុណ្យមិនតែយើងធ្វើចង់ឲ្យលោកប្រើហើយព្រោះលោកអត់ប្រើផងមកពីយើងមិនតាមតាមមើលលោកលោកប្រើមិនលោកប្រើអាក្រេះប្រើអាចិត្តបើដល់វាអត់ចិត្តលោកអត់ប្រើទេអាជួយណាប់បើកមើលអាត្មាបើកមើលហូរលេងអស់ហើយតែអានឹងច្បាច់មើលទៅដូចគេទឹកឈឿនតែទឹកតែដាក់ខ្មោចហើយសភៅអាក្បាល400ពេញអាដើម300ឆ្នាំដល់ថ្មិញអា700ទឹកសុទ្ធម្ដងគេទៅជាម្ដងហូរលេទៀតធុំម្ដងទៀនម្ដងហើយអាសពុនមួយដល់1500នឹងមួយស្ករអា700នឹងមកកញ្ចប់មកកណ្ដឹងប្រហែល60000ពេកដាក់ស្អាតមកយើងមកធ្វើបុណ្យតែយើងអត់ដឹងតាមតាមមើលអាសាបុណ្យលោកអត់ប្រើវាមានសបោហោវាលោកមិនសូវប្រើហើយយើងធ្វើបុណ្យចង់ឲ្យលោកប្រើបើលោកយកមកទុកចោលប្រើមិនកើតក៏វាអត់សូវបានប្រយោជន៍បានអាត្មាឲ្យយើងបលញោមទៅញោមបែកថាឥឡូវយើងទិញកសែងតែបើកសែងនេះលោកប្រើលោកសំទឹកលោកអាចយកមកកដោបលោកអាចជិះឡានធ្វើដំណើរផ្លូវឆ្ងាយយកមកសង់យកមកកោយអីស្រួលអញ្ចឹងណាអញ្ចឹងអានឹងប្រវត្តិយើងប្រើប្រាស់បានដូចគ្នាអញ្ចឹងបានជាម៉ែកូនពីរនាក់ហ្នឹងស៊ីឈ្នួលគេស្រាប់បានទៅចូលភាសាឃើញគេករៀបសាដកម្នាក់មួយម្នាក់មួយទៅវត្តម៉ែក្តិចកូនកូនក្តិចម៉ែម៉ែម៉ែមើលគេគេទៅវត្តយើងម៉ែយកមិនដល់ទៅវត្តគេទេអញ្ចឹងបានយើងជាតិនឹងខ្ញុំគេទាំងម៉ែទាំងកូនណាម៉ែណាតែតែម៉ែថាគឺកូនឯងថាអញ្ចឹងមែនបើយើងមិនដែលទៅវត្តគេសោះអញ្ចឹងបានខ្ញុំគេទាំងម៉ែទាំងកូនកូនថាអាចយកបើយើងមិនដែលធ្វើបន់អញ្ចឹងជាតិក្រោយយើងខ្ញុំគេទៀតហើយណាម៉ែអញ្ចឹងធ្វើម៉េចធ្វើម្ដងទៅហើយម៉ែអះតោះបើបានលុយណាទៅសុំទៅកែហើយអាខែក្រោយចាំយើងបាត់ចាំយើងធ្វើការហើយសុំបាត់តែខែមុនទៅថ្ងៃញញញញជំរាបប្រសាសន៍លោកមានសុំតែខែខែក្រោយឲ្យហើយមកចាំយើងធ្វើការជូនណាអាខែមុនសុំយើងគាត់រួចផងមកខែក្រោយស្អីអញឲ្យចេញទៅវិញទៅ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 អត់ដែរជំនុំគ្នាពីរអ្នកម៉ែកូនដល់ធ្វើម៉េចយើងចិត្តចូលភាសាហើយតែបន្តិចទៀតគេចូលភាសាផុតយើងអត់តន់គេគេធ្វើឲ្យលាន់អត់តែយើងមិនកើតច្រឡំយ៉ាងណាសពុតខ្ញុំប៉ុណ្ណាសពុតនោះគឺស្លៀកមិនកើតទេលោកយកស្លៀកតោយើងហ្នឹងទៅជុំយើងគ្មានទៅរកឯងស្លៀកផ្សេងដល់អាសពុតកំពុងមកស្លៀកហ្នឹងទៅបោកទឹកភាសាខ្ចប់ធ្វើសាដកខែមកគេឯងដែរមកចូលក្នុងវត្តគេចូលភាសាមកដល់ដាក់មុខដោយគុណម្ចាស់ទទួលរបស់ខ្ញុំកណាផងខ្ញុំកណាអត់មានអីលើហ្នឹងទេល្អបំផុតមានតែប៉ុណ្ណឹងទេខ្ញុំកណាមិនមើលមានអីគុណទេខ្ញុំកណាចង់ធ្វើបន់ប៉ុន្តែរកអាល្អលើហ្នឹងគ្មានទេមានតែប៉ុណ្ណឹងល្អហើយដោយគុណម្ចាស់ទទួលផងទៅអត់ខ្ញុំកណាបានបងលោកទទួលខ្ញុំលោកទទួលយកទៅជាលោកប្រើប្រាស់ជំនាញនឹងមកវិញអស់ណាពីអ្នកម៉ែកូនស្រាប់តែឡើងរាវសីឡើងរាវសីបានជាអគ្គមហេសីស្ដាច់ទៅលបែងក្រក្រោយទៅនាងណាសុខសប្បាយទាំងម៉ែទាំងកូនទៅបានយើងអត់ទៅភាសាអញ្ចឹងយើងរៀបចំជួយទំនុកបំរុងអញ្ចឹងម្យ៉ាងបានជួយសាសនាម្យ៉ាងទៀតបានប៉ុនហ្នឹងដល់ម៉ែឪដូនតាណាកងយើងដែលស្លាប់ទៅណោះបានទៅកសលផលប៉ុនទៅឲ្យគាត់ផងដែរហើយម្យ៉ាងជីវិតយើងនឹងក៏មិនទៀងដែរមិនដឹងថាស្លាប់ពេលណាហើយបើយើងស្លាប់ទៅមុននឹងស្លាប់បានធ្វើប៉ុនទៅយើងលែងភ័យហើយប៉ុននឹងជួយឲ្យយើងកើតជាមនុស្សទេវតាវិញទាំងអស់គ្នា។